សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយក្នុង Channel ដំណើរនិទានជាមួយនឹងសាច់រឿងថ្មីមួយរឿងទៀតចឹងទៅណាបាទហើយសាច់រឿងមួយនេះខ្ញុំហ៊ានធានាថាពិតជាជក់ចិត្តដិតអារម្មណ៍ខ្លាំងមែនទែនហើយនៅក្នុងសាច់រឿងក៏មានបង្កប់នៅឈុតឆាករន្ធត់ព្រឺព្រួចរន្ធត់អីចឹងទៅណាបាទនិយាយរួមទៅគឺមានសំគុំបាទហើយរឿងអាក្រក់ហ្នឹងក៏វាកើតមាននៅក្នុងរឿងមួយហ្នឹងផងដែរបាទហើយមុននឹងចូលទៅស្ដាប់សាច់រឿងមួយហ្នឹងខ្ញុំបាទក៏សូមสนំពរដល់ប្រិយមិត្តថ្មីដែលបានចូលមកស្ដាប់រឿងរបស់ខ្ញុំក៏សូមជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងហើយចំពោះប្រិយមិត្តចាស់ក៏កុំភ្លេចឲ្យបេះដូងម្នាក់មួយផងដែរបាទហើយខ្ញុំបាទក៏សូមអធិស្ឋានពីបងប្អូនទាំងអស់គ្នាណាបាទបើសិនជាស្ដាប់រឿងនេះទៅបងប្អូនមិនជឿបងប្អូនមិនសប្បាយចិត្តបងប្អូនមិនពេញចិត្តឬក៏បងប្អូនគិតថារឿងនឹងបោកឬនឹងអីចឹងណាបាទក៏បងប្អូនមេត្តាខន្តីអធិស្ឋានផងហើយកុំចូលទៅ comment ពីអសរុះអីចឹងណាបងប្អូនបាទព្រោះថាវាមើលទៅអត់ស្អាតសមចឹងណាបងប្អូនព្រោះថាវីដេអូខ្ញុំបង្កើតឡើងមកនេះគឺគោលបំណងគឺចែកចាយនៅបទពិសោធន៍ផ្សេងហើយគោលបំណងធំមួយទៀតនោះគឺដើម្បីកំសាន្តអារម្មណ៍បងប្អូនទេអញ្ចឹងកុំឲ្យយើងគិត serious គិតតាំងតែងពេកអញ្ចឹងណាបងប្អូនគិតអីងាយស្រួលទៅកុំប្រកាន់ច្រើនពេកអញ្ចឹងទៅណាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅស្ដាប់សាច់រឿងជាមួយនឹងខ្ញុំបានទាំងអស់គ្នាបាទរឿងមួយនេះគឺខ្ញុំទទួលបានពីបងប្រុសម្នាក់ដែលមានឈ្មោះថាបងម៉ែនបាទហើយថ្ងៃនេះគាត់មានអាយុ40ឆ្នាំជាងហើយបងប្អូនបាទសប្តាហ៍ថ្ងៃនេះគាត់រស់នៅទីក្រុងភ្នំពេញយើងតែម្ដងបាទហើយគាត់បានដំណើរអំពីរឿងរ៉ាវជីវិតរបស់គាត់ដែលធ្លាប់បានជួបនឹងកាលពីគាត់ថាដូចជា15ឆ្នាំមុនបាទជាង15ឆ្នាំមុនគាត់អត់សូវច្បាស់អញ្ចឹងថាចន្លោះប៉ុណ្ណឹង15គឺ16ឆ្នាំមុនអញ្ចឹងទៅហើយគាត់ថាកាលនោះគាត់អត់ទាន់មានគ្រួសារទេកាលនោះគាត់នៅ single អត់ទាន់មានប្រពន្ធកូនទេបាទគឺចាយជីវិតនៅកំឡោះយ៉ាងមានសេចក្តីសុខខ្លាំងមែនទែនបាទគាត់ថាដំបូងគឺគាត់ស្នាក់នៅជាមួយនឹងបងប្រុសរបស់គាត់នៅម្ដុំច្បារអំពៅបាទតែដោយសារតែផ្ទះបងប្រុសរបស់គាត់នឹងគឺគេអ្នករកស៊ីអញ្ចឹងណាបាទអញ្ចឹងពួកគាត់មិនរកស៊ីពេលថ្ងៃមានអត់បាទហើយអញ្ចឹងល្ងាចឡើងគឺគេឆាប់ចូលសម្រាកហើយបាទតែចំណែកបងម៉ែនវិញអត់អញ្ចឹងទេគាត់រកស៊ីដែរគាត់ធ្វើការដែរតែគាត់យប់ឡើងគាត់ចូលចិត្តដើរលេងទៀតអញ្ចឹងទៅវាអត់សូវស៊ីគ្នាអញ្ចឹងណានិយាយរួមទៅគាត់ដើរលេងញឹកញាប់ដែរបងប្អូនសឹងទៅរកយប់អីចឹងទៅបាទដល់ពេលគាត់ដើរលេងដើរអីចឹងទៅគឺវាពិបាកដោយសារគាត់មកពីដើរលេងវិញគាត់ត្រូវចូលផ្ទះអញ្ចឹងទៅត្រូវគោះទ្វារត្រូវអីអញ្ចឹងណាហើយមើលទៅប្រពន្ធបងស្រីគាត់នឹងក៏មិនសូវចង់បើកទ្វារបើកឲ្យអញ្ចឹងណាលក្ខណៈថាទឹះទាល់អញ្ចឹងណាបងប្អូនបាទអញ្ចឹងគាត់ក៏ខ្លាចចិត្តបាទខ្លាចរំខានបងគាត់អីចឹងទៅគាត់ក៏សម្រេចចិត្តថានឹងទៅរកមើលផ្ទះជួលមួយកន្លែងដែលជាប្រភេទផ្ទះល្វែងតែអីចឹងណាព្រោះថាគាត់ត្រូវការកន្លែងសម្រាប់ដាក់សម្ភារៈគាត់អីវ៉ាន់គាត់ឡានរបស់គាត់អីវ៉ាន់គាត់លក់អីវ៉ាន់អីចឹងណាបងប្អូនបាទហើយណាមួយគាត់ក៏និយាយរួមទៅការងារគាត់ក៏ជាដូចលាក់លក់អនឡាញអញ្ចឹងបងប្អូនដឹកអីវ៉ាន់ឲ្យគេយកពីនេះមកដាក់នេះយកពីនោះទៅដាក់នៅនេះនោះអញ្ចឹងណាបាទរបៀបថាដឹកចុះដឹកឡើងបាទអញ្ចឹងគាត់ត្រូវមានកន្លែងមួយសម្រាប់ទុកអីវ៉ាន់របស់គាត់អញ្ចឹងទៅហើយរៀងធំតិចអញ្ចឹងណាតើផ្ទះមកល្វែងអីបានដាក់គាត់ប្រយ័ត្នអញ្ចឹងបាទគាត់ថាគាត់ដើររកផ្ទះណាដែលមានតម្លៃសមរម្យដោយសារតែនិយាយទៅតម្លៃថោកសមរម្យប្រើពាក្យថោកបងប្អូនណាដោយសារតែគាត់ថាការចំណាយរបស់គាត់ក៏មានកំណត់ដែរហើយពេលនោះគាត់ថាគាត់ដើររកប្រហែលជាកន្លះខែរត់បានទេដោយសារតែផ្ទះណាដែលគាត់ស្រឡាញ់គឺវាថ្លៃបាទផ្ទះណាដែលគាត់មានទំនងគឺសួរទៅវាថ្លៃខ្លាំងពេកអញ្ចឹងទៅគាត់ក៏នៅតែបន្តដើរជ្រែរកផ្ទះណាដែលស្អាតហើយតម្លៃសមរម្យតម្លៃជួលធូរអញ្ចឹងទៅណាបាទប្រហែលគាត់ថាមានថ្ងៃមួយហ្នឹងគាត់ទៅហូបកាហ្វេគាត់ទៅហូបកាហ្វេនៅកន្លែងហាងកន្លែងទៀមកាហ្វេមួយកន្លែងបាទហើយគាត់ថាជាធម្មតាគាត់ទៅផឹកកាហ្វេអីចឹងគាត់ចេះតែនិយាយលេងជាមួយអ្នកអង្គុយចិត្តខាងចិត្តអីចឹងណាបងប្អូនបាទអ្នកធ្លាប់ផឹកកាហ្វេដឹងហ៎រាប់អានគ្នាណាបងប្អូនហើយតាមកាហ្វេតាមអុកអីចឹងណាបាទហើយគាត់ក៏និយាយដំណើរថាចេះថាគាត់ចង់រកជួលផ្ទះមួយកន្លែងអីចឹងទៅបាទតែគាត់ថាចៃដន្យអីបងប្រុសម្នាក់ដែលអង្គុយចិត្តគាត់ហ្នឹងគាត់អ្នកខាងគក់ជេអចលនៈទ្របខាងផ្ទះជួលខាងនឹងហ្មងបាទនិយាយទៅមិនត្រូវគ្នាត្រូវម៉ាច់ចឹងណាបាទអញ្ចឹងពេលនោះគាត់ក៏បានសួរនាំអំពីផ្ទះដែរគាត់ស្គាល់អីចឹងទៅដល់តែនិយាយចុះឡើងទៅគាត់ថាផ្ទះឡើងចង់20មួយណាក៏អត់ត្រូវបាទមួយណាក៏អត់ត្រូវហើយចុងក្រោយបងភ្នាក់ងារហ្នឹងគាត់ថា
ឥឡូវគាត់សល់ផ្ទះមួយល្វែងសល់ផ្ទះមួយល្វែងចុងក្រោយហើយហើយផ្ទះហ្នឹងនៅម្ដុំគិរីរម្យបាទគ្រាន់តែឮថាម្ដុំគិរីរម្យភ្លាមបងម៉ានគាត់ថាមិនបាច់ទេបងមិនបាច់ប្រាប់តម្លៃខ្ញុំមិនបាច់ប្រាប់ផ្ទះនៅណាទេពួកគាត់ដឹងថាម្ដុំហ្នឹងគឺតម្លៃវាថ្លៃណាស់ព្រោះថាវាចំកណ្ដាលក្រុងបងប្អូនម្ដុំគិរីរម្យណាបាទវាចំកណ្ដាលក្រុងអញ្ចឹងវាមិនថ្លៃបងប្អូនមែនអត់បាទតែពេលហ្នឹងបងភ្នាក់ងារហ្នឹងក៏បានថាចេះថាក៏បានប្រាប់ថាចេះថាផ្ទះហ្នឹងគឺអត់សូវថ្លៃទេអត់សូវថ្លៃទេដោយសារផ្ទះហ្នឹងគឺបើអត់ជួលក៏គេម្ចាស់គេទុកចោលដែរអញ្ចឹងណាបាទអញ្ចឹងគេជួលអត់សូវថ្លៃទេកាលហ្នឹងគាត់កាត់ពីបងម៉ែនមកអញ្ចឹងឬបងម៉ែនគាត់ថាថ្លៃអញ្ចឹងគាត់ប្រាប់វិញអញ្ចឹងទៅថាអត់ថ្លៃទេបាទហើយយើងបានទៅជួលផ្ទះគេហ្នឹងក៏គេសប្បាយចិត្តដែរព្រោះបានជួលទៅបានបោះជូតបានមើលថែផ្ទះគេដែរអញ្ចឹងណាបាទដល់តែស្ដាប់តម្លៃទៅគឺឃើញថាមានតម្លៃថោកសមរម្យមែនទែនបាទហើយគាត់ក៏ចាប់អារម្មណ៍ក៏នាំទៅមើលឲ្យនាំទៅមើលអញ្ចឹងទៅបាទតែគាត់ថាអញ្ចេះថាថ្ងៃនោះបងភ្នាក់ងារនោះមិនដឹងជាយ៉ាងម៉េចបាទឲ្យតែសោផ្ទះមកគាត់ហើយចេញទៅបាត់បាទឲ្យតែសោផ្ទះមកគាត់ហើយគាត់ថាបញ្ញត្តិទៅជួបភ្ញៀវហើយក៏ជិះចេញទៅបាត់ចឹងទៅទុកឲ្យបងម៉ែនចូលមើលផ្ទះហ្នឹងតែម្នាក់ឯងអញ្ចឹងណាបាទតែពេលហ្នឹងបងម៉ែនគាត់ថាគាត់ដូចជាមិនសូវខ្វល់ហ្មងទេបងប្អូនដោយសារតែគាត់ជាមនុស្សដែលមិនសូវចេះខ្លាចអីដែរអញ្ចឹងរៀងក្លាហានដែរអញ្ចឹងណាបាទអញ្ចឹងទៅគាត់ក៏អត់ខ្លាចអត់អីអញ្ចឹងទៅបាទគាត់ក៏ចាក់សោចូលទៅក្នុងផ្ទះមួយហ្នឹងហើយក៏ដើរមើលក្នុងផ្ទះលើផ្ទះក្រោយផ្ទះអីចឹងណាបងប្អូនបាទគាត់ថាគ្រាន់តែបើកទ្វារភ្លាមគ្រាន់តែបើកទ្វារវឹបភ្លាមគាត់ថាដូចមានខ្យល់ត្រជាក់អីបក់មកលើមុខគាត់មកវឹបចឹងបាទហើយពេលហ្នឹងគាត់រៀបភ្ញាក់រៀងលក្ខណៈថាព្រឺខ្លួនមកខ្ញាក់ដែរតែដល់គាត់មើលទៅក៏អត់មានឃើញអីបាទអញ្ចឹងក៏អត់ខ្វល់ដើរចូលទៅមុខទៀតបាទហើយគាត់បញ្ជាក់ដែរថាផ្ទះមួយហ្នឹងជាប្រភេទផ្ទះមួយល្វែងបាទតែគាត់ថាផ្ទះមួយល្វែងមែនតែរៀបថាក្នុងផ្ទះហ្នឹងវាទលាយមែនតើគេចេះធ្វើទុកកន្លែងទទួលភ្ញៀវខាងមុខផ្ទះហ្នឹងវាធំទលាយអញ្ចឹងណាចឹងទៅគាត់ថាមើលទៅគាត់ស្រឡាញ់ខ្លាំងផ្ទះហ្នឹងវាស្រួលដាក់អីវ៉ាន់ដាក់ឡានអីចឹងណាបាទចុះបន្ទាប់ពីគាត់មើលកលុកកលៀតគ្រប់កន្លែងក្នុងផ្ទះហ្នឹងអស់ហើយគាត់ក៏តាក់ទងទៅបងភ្នាក់ងារជួលហ្នឹងដើម្បីសួរបញ្ជាក់បន្ថែមម្ដងទៀតលើតម្លៃអញ្ចឹងទៅបាទហើយក៏គាត់ចរចាចង់យកយ៉ាងអីចឹងណាបាទចុះបន្ទាប់ពីនិយាយគ្នាមួយភ្នាក់ងារចប់សពគ្រប់ហើយគាត់ក៏ជួលយកផ្ទះមួយហ្នឹងចឹងទៅនៅតម្លៃមួយដែលធូរមែនទែនតម្លៃធូរថ្លៃណាបាទចឹងគាត់ថាគាត់រស់នៅក្នុងផ្ទះហ្នឹងបានប្រហែលជាមួយសប្តាហ៍ដំបូងគាត់ថាអត់មានអីប្លែកផងបាទគាត់រស់នៅស្រួលអត់ពិបាកអីទេបាទសុវត្ថិភាពក៏សុវត្ថិភាពចឹងណាបាទតែគាត់ចម្លែកគាត់ចេះតែចម្លែកត្រង់តែចេះត្រង់ថាចម្លែកអ្នកអីចម្លែកអ្នកចិត្តខាងវិញបងប្អូនអ្នកនៅចំហៀងផ្ទះគាត់អ្នកនៅមុខផ្ទះគាត់អញ្ចឹងណាថាពួកគាត់នឹងចេះតែមើលមកគាត់លក្ខណៈមើលមកប្លែកមិនដឹងអញ្ចឹងបងប្អូនចេះតែមើលមកមិនដឹងថាគាត់ខុសអីឬគាត់ធ្វើអីបានគេមិនពេញចិត្តអញ្ចឹងគេចេះតែស្រឡឹងស្រឡក់មុខអីចឹងណាបាទតែយ៉ាងណាគាត់ក៏អត់ខ្វល់ដែរបងប្អូនគាត់អត់ខ្វល់ច្រើនទេគាត់គិតថាប្រហែលជាគាត់ទៅតែដូរមកនៅអញ្ចឹងទៅបានគេរៀងប្លែកមុខបន្តិចអញ្ចឹងណាតិចទៀតទៅក៏វាលេខអីហើយអានេះគាត់គិតអញ្ចឹងណាបងប្អូនបាទហើយមានថ្ងៃមួយគាត់កំពុងតែរៀបចំអីវ៉ាន់របស់គាត់នៅក្នុងផ្ទះហ្នឹងស្រាប់តែមានអ្នកភូមិម្នាក់បានមកចុចកណ្ដឹងផ្ទះគាត់អញ្ចឹងគាត់មិនចេញទៅសួរនាំមែនអត់បាទដល់គាត់ទៅសួរនាំពូដែលមកផ្ទះគាត់ហ្នឹងនៅក្រៅផ្ទះហ្នឹងពូហ្នឹងក៏ប្រាប់ថាអញ្ជើញបងម៉ែហ្នឹងទៅកម្មវិធីនៅផ្ទះគាត់ល្ងាចហ្នឹងព្រោះគេធ្វើខួបកំណើតកូនគាត់អីចឹងណាហើយណាមួយអ្នកចិត្តខាងអត់ហៅអត់សមអញ្ចឹងនេះតាមគាត់គិតណាបាទអញ្ចឹងក៏គេមកហៅគេមកប្រាប់អញ្ចឹងទៅបាទដល់អញ្ចឹងប្រហែលគាត់ក៏យល់ព្រមបាទញឹមញែមអញ្ចឹងតែគាត់ក៏សប្បាយចិត្តដែរគាត់គិតថាចាប់ផ្ដើមមានគេមករាប់អានគាត់អីចឹងណាបងប្អូនបាទលុះដល់ពេលល្ងាចគាត់ក៏បានទៅចូលរួមជាមួយនឹងគេឯងកម្មវិធីហ្នឹងអញ្ចឹងទៅបាទជាធម្មតាខួបកំណើតអញ្ចឹងគឺចាស់គាត់តែងតែជុំគ្នាបាទហូបចុកផឹកស្រាផឹកអីហ្នឹងមែនទេបងប្អូនបាទអញ្ចឹងបងម៉ានក៏នឹងអង្គុយកណ្ដោចូលរួមជាមួយគេអញ្ចឹងទៅណាបាទហើយគាត់ថាគាត់ហូបបាយហូបមកហូបស្រាហូបអីចឹងណាបានមកសន្ទុះធំបានយូរដែរគាត់ថាយប់ដែរស្រាប់តែមានបងប្រុសម្នាក់ដែលអង្គុយចិត្តគាត់ហ្នឹងសួរគាត់ថាផ្ទះបងឯងនៅណាគេសួរចឹងផ្ទះមួយណាផ្ទះបងឯងនៅម្ដុំណាដល់តែអញ្ចឹងអមែនគាត់ប្រាប់ថានោះផ្ទះខ្ញុំបាទគាត់ខ្ញុំទៅតែមកជួលនៅបានមួយអាទិត្យគាត់ប្រាប់គេចឹងថានោះផ្ទះខ្ញុំទៅមកជួលនៅបានមួយអាទិត្យហើយពេលនោះបងម៉ានគាត់ក៏បានចង្អុលទៅកាន់អាផ្ទះរបស់គាត់នៅម្ខាងផ្លូវបងប្អូនព្រោះកាលនោះគាត់ហូបនៅម្ខាងឆ្លងខ្នល់ណាបាទ
ហើយពេលមកប្រហែលគាត់ថាចេះគាត់ថាគាត់រៀងចម្លែកក្នុងចិត្តដែរដោយសារតែបងប្រុសមួយដែលសួរគាត់ហ្នឹងគ្រាន់តែឃើញផ្ទះគាត់ភ្លាមគាត់រៀងវាក់ឲ្យបាត់មាត់បាត់កអញ្ចឹងណាបាទអញ្ចឹងគាត់ក៏បន្តមកបងប្រុសហ្នឹងក៏សួរប្រហែលមកសំណួរទៀតតែគាត់ថាសំណួរហ្នឹងគឺចាក់ដោតមែនតើគាត់សួរថាម៉េចគាត់ថាបងឯងនៅផ្ទះហ្នឹងម្នាក់ឯងមែនហើយនៅកើតដែរអីបងប្អូនសួរគាត់អញ្ចឹងសួរថាបងឯងនៅម្នាក់ឯងមែនហើយនៅកើតដែរអីបាទជុំប្រហែលគាត់ថាគាត់លឺសំណួរអញ្ចឹងភ្លាមគាត់រៀងស្រឡាំងកាំងបន្តិចដែរដោយសារគាត់សួរអញ្ចឹងចង់មានន័យថាម៉េចផ្ទះហ្នឹងប្រកាសជាមានរឿងអីមួយឯមែនអត់នេះគាត់គិតអញ្ចឹងណាបាទចឹងពេលហ្នឹងប្រហែលគាត់ថាអញ្ចេះគាត់ស្នាក់នៅហ្នឹងមួយអាទិត្យហើយគ្មានរឿងអីទេហើយបើនិយាយពីសុវត្ថិភាពវិញគឺល្អមែនតើហើយគាត់បញ្ជាក់ដែរថាការពីម្សិលមិញហ្នឹងគាត់ភ្លេចបិទទ្វារមុខផ្ទះហ្នឹងភ្លេចចាក់សោទៀតបាទគាត់ថាអត់មានពីណាចូលផ្ទះហ្នឹងមកយកអីវ៉ាន់អីអត់មានពីណាចូលមកលួចអីទាំងអស់គាត់ថាសុវត្ថិភាពគាត់ចូលចិត្តបាទហើយគាត់អត់បារម្ភភ័យខ្លាចអីទៀតទេព្រោះមើលទៅភូមិហ្នឹងល្អអញ្ចឹងណាបាទហើយពេលហ្នឹងអ្នកចិត្តខាងហ្នឹងគាត់និយាយថាអញ្ចេះនៅផ្ទះបងឯងហ្នឹងគឺគ្មានចោរណាវាហ៊ានលួចទេបាទបងប្អូនតែគាត់និយាយរបៀបថាលេងសើចបន្តិចមែនបន្តិចអញ្ចឹងណាព្រោះថាពេលហ្នឹងមិនដឹងថាស្រានិយាយឬក៏គាត់អ្នកនិយាយទេគាត់ថាផ្ទះបងឯងនឹងគ្មានចោរណាវាហ៊ានលួចទេគាត់និយាយក៏ធ្វើមុខសោចមុខរៀងស្មើខ្លាចខ្លះអញ្ចឹងណាបងប្អូនសម័យមើលខ្លួនឯងណាបាទដល់តែអញ្ចឹងបងម៉ានគាត់ក៏អត់គិតអីច្រើនដែរគាត់ក៏បន្តរហូតដល់ចប់កម្មវិធីអញ្ចឹងទៅហើយគាត់ក៏ចប់ហើយក៏ត្រឡប់មកផ្ទះវិញបាទតែគាត់ថានៅពេលដែលគាត់ចូលដល់ក្នុងផ្ទះមិនដឹងថាគាត់ស្វាំងភ្នែកឬយ៉ាងម៉េចទេគាត់ថាគាត់ឃើញមនុស្សស្រីម្នាក់អង្គុយនៅលើសាឡុងពុករបស់គាត់តែឃើញមនុស្សស្រីម្នាក់អង្គុយលើសាឡុងពុករបស់គាត់ដល់តែអញ្ចឹងគាត់ក៏សួរនាំនារីនេះម្នាក់ហ្នឹងណាតែគាត់សួរពីមាត់ទ្វារមកទេព្រោះគាត់ឃើញពីក្រៅមកឃើញពីមាត់ទ្វារមកអញ្ចឹងគាត់មិនស្រីសួរតែគាត់ថានារីម្នាក់នោះរៀងចម្លែកដោយសារតែគាត់សួរប្រមាណដងហើយនៅតែអត់ព្រមឆ្លើយតបមកគាត់ទេអញ្ចឹងណាអត់ព្រមឆ្លើយមកគាត់វិញអីចឹងទៅដល់តែសួរអត់ឆ្លើយអញ្ចឹងមិនបងម៉ានគាត់ថាគាត់ដើរទៅចិត្តព្រោះថាគាត់ចង់សួរនាំឲ្យច្បាស់ថាមកពីណាមកពីណីអញ្ចឹងទៅណាមកថាមានការអីមកនៅនឹងចឹងទៅគ្រាន់តែគាត់ដើរទៅចិត្តនារីម្នាក់ហ្នឹងបងប្អូនស្រាប់តែនារីម្នាក់ហ្នឹងគាត់ងើយមុខងើយឲ្យឃើញមុខបាទពេលនោះបងម៉ានគាត់ថាគ្រាន់តែឃើញមុខនារីម្នាក់ហ្នឹងភ្លាមគាត់ស្ទើរតែលួសព្រលឹងបងប្អូនគាត់ថានារីម្នាក់ហ្នឹងអត់មានមុខទេបាទលក្ខណៈថាសស្លាច់អញ្ចឹងណាបងប្អូនអូបងប្អូនគាត់ភ័យខ្លាំងមែនទែនគាត់ថាគាត់ភ័យឡើងប្រកាច់ហើយណាមួយគាត់ស្វឹងខ្លាំងផងបងប្អូនគាត់ថាគាត់ភ័យខ្លាំងអញ្ចឹងទៅក៏ស្លាប់ដាច់ប៉ោះបាត់ឈឹងអញ្ចឹងទៅបាត់មាត់ជ្រាបក្រឹបនៅកន្លែងហ្នឹងហ្មងគាត់ថាមានរត់បាច់រត់ទៅណានោះអំហត់ទេស្លាប់ឈឹងនៅហ្នឹងស្រួលបាទនេះខ្ញុំបន្ថែមណាបាទអូគាត់ថាសាហាវមែនទែនគាត់ឃើញភ្លាមលក្ខណៈថាមនុស្សគាំងបាទស្លាប់ស្ដោកជាងមុនទៅបាទដល់តែថ្ងៃស្អែកឡើងគាត់ងើបមកវិញតែគាត់ថារឿងដែលគាត់ឃើញមនុស្សស្រីអត់មុខយប់មិញហ្នឹងវាដូចសពិចសពិលវាដូចវល់អាម៉េចទេដោយសារតែគាត់គិតថាប្រហែលជាគាត់ផឹកស្រាច្រើនពេកអញ្ចឹងទៅបានសម័យប្រេប្រដាស់អញ្ចឹងណាបាទដល់តែគាត់គិតថាសម័យអញ្ចឹងគាត់ក៏អត់ខ្វល់ហើយក៏តែមួយទឹកសម្អាតខ្លួនអញ្ចឹងទៅព្រោះគាត់មិនសូវខ្លាចប្រហែលទេតែកុំឲ្យចេញមកច្បាស់អញ្ចឹងតែចេញមកច្បាស់អញ្ចឹងអ្នកខ្លាំងប៉ុណ្ណាក៏ទុំជាប់ដែរមែនទេបាទអញ្ចឹងទៅក៏គាត់មួយទឹកឲ្យការងារគាត់តាមត្រឡប់វិញទៅវាយអវ៉ាន់គាត់ត្រូវដឹកទៅណាទៅណីគាត់មើលលក់មិនអីមិនចឹងណាបាទយកទៅបោះម៉ួយបោះអីចឹងទៅបាទគាត់ថាបន្ទាប់ពីជួបរឿងអញ្ចឹងហើយគាត់ក៏បានទៅផ្សារហើយគាត់លក់អីបានហើយអញ្ចឹងគាត់ទៅផ្សារទៅទិញមាន់ទៅទិញផ្លែឈើមករៀបចំសែនរៀបចំឲ្យជំនាញផ្ទះអញ្ចឹងទៅព្រោះថាគាត់ថាមកនៅនឹងមករយៈសំបីតែចេញមកស្និទ្ធក៏គាត់អត់តន់សែននៅម្ចាស់ផ្ទះគេដែរព្រោះគាត់រវល់ការងារគាត់ផងអីផងអញ្ចឹងណាហើយណាមួយគាត់ជាមនុស្សប្រុសគាត់មិនសូវប៉ិនទេអារឿងសែនអារឿងប្រេងអីចឹងណាបងប្អូនបាទគាត់ថាបន្ទាប់ពីគាត់សែនមាន់ស្ងោរនឹងផ្លែឈើហើយនៅយប់នោះគាត់ក៏ដេកយល់សពគាត់ថាគាត់ដេកយល់សពនៅយប់នឹងថាមាននារីម្នាក់មកប្រាប់គាត់បាទថាមាននារីម្នាក់ហ្នឹងមកប្រាប់គាត់ថាគេហ្នឹងជាម្ចាស់ផ្ទះហ្នឹងហើយបើចង់នៅនឹងបានសុខឲ្យចេះដឹងគេចេះដឹងឯងផងរៀងរាល់ឲ្យដល់ថ្ងៃសិលអីត្រូវមានរបស់សែនអីចឹងទៅហើយហាមរឿងមួយបាទគាត់ថាហាមរឿងមួយហើយរឿងហ្នឹងគឺថាគាត់អត់ឲ្យផឹកស្រានៅក្នុងផ្ទះនឹងចដាច់ខាតបើអត់ស្ដាប់គាត់ទេដឹងតែមានរឿងអានេះម្នាក់ស្រីនឹងយកសពប្រាប់គាត់អញ្ចឹងបាទគាត់ថាយកសពនឹងគឺដូចមែនតើណាបងប្អូនច្បាស់មែនតើណាបាទគេថាឲ្យសែនឲ្យគេរាល់ថ្ងៃសិលហើយតอมស្រាហើយគាត់ថាប្រហែលជាអត់អីទេព្រោះគាត់
mình đãi nom mình đãiចូលចិត្តនាំមិត្តភ័ក្ដិណាមកផឹកស៊ីនៅផ្ទះគាត់ទេដោយសារផ្ទះគាត់មានអីវ៉ៃអវ៉ាន់អញ្ចឹងគាត់ចូលចិត្តខ្លាញ់មកហឺរបស់គាត់អញ្ចឹងណាបើឯណាមួយត្រឹមតែសែនតិចតួចសែនថ្ងៃសិលអីគាត់ថាអត់ជាបញ្ហាព្រោះគាត់ក៏ជីវភាពគាត់មកគ្រាន់ដែរវាមិនក្រលំបាកអីខ្លាំងពេកទេគ្រាន់តែមន់គ្រាន់តែផ្លែឈើអញ្ចឹងណាអញ្ចឹងគាត់ថាគាត់ធ្វើបានដល់ទៅពេលគាត់ធ្វើអញ្ចឹងទៅគាត់តាមគេអញ្ចឹងទៅគាត់ថាការរកស៊ីរបស់គាត់ចេះតែកើនឡើងចេះតែល្អចេះតែអីចឹងទៅបាទលក់ទៅចេះតែដាច់ទៅបាទហើយនិយាយអីក៏ត្រូវនិយាយអីក៏ត្រូវអញ្ចឹងណាបាទគាត់ថាកាលនោះគាត់ក៏លក្ខណៈថាជួបស្នេហាមួយដែរបាទគាត់ស្រឡាញ់មនុស្សស្រីម្នាក់បាទស្រឡាញ់មនុស្សស្រីម្នាក់ហើយគាត់ថាស្រឡាញ់នឹងអត់បានការមួយគ្នាទេរបៀបថាកាលនោះស្រឡាញ់លក្ខណៈសង្សារអញ្ចឹងទៅណាពួកគាត់ជួបគ្នាស្រឡាញ់គ្នាហ្នឹងគឺនៅក្នុងក្លឹបគាត់ថាជួបស្រឡាញ់គ្នានៅក្នុងក្លឹបបាទតែបងម៉ានគាត់ថាគាត់ស្រឡាញ់សង្សារគាត់មែនតើដល់ថ្នាក់ឲ្យសង្សារគាត់នឹងមកនៅផ្ទះគាត់បាទនិយាយរួមទៅធ្វើដូចប្តីប្រពន្ធចឹងណាបងប្អូនបាទហើយបងស្រីម្នាក់ហ្នឹងក៏អេមទៀតបាទលក្ខណៈថាទៅវិចវ៉ាលីអីមកនៅមួយម៉ែនហ្មងបាទលក្ខណៈស្រឡាញ់ដែរហ៊ានលះដែរអញ្ចឹងណាបាទអញ្ចឹងក៏ម្យ៉ាងដែរមែនទេស្រឡាញ់គ្នាចាំបាច់គឺខ្វល់អីច្រើនបាទតែគាត់ថាបើយើងគិតពីប្រពៃណីរបស់យើងវាអត់ទាន់ត្រូវអញ្ចឹងណាវាខុសគ្រូខុសបាទអាចារ្យវាអាចនឹងខ្មោចព្រៃខ្មោចស្រុកឯប្រកាន់គេប្រកាន់គេអីយ៉ាងហ្នឹងមែនទេបាទតែអត់អីទេបាទញ៉ាំបងម៉ែណាបាទគាត់ថានៅពេលដែលបងស្រីមកនៅផ្ទះគាត់ហ្នឹងគឺគាត់ស្រួលមួយយ៉ាងដែរបងប្អូនដោយសារតែសង្សារគាត់ហ្នឹងចេះជួយការងារផ្ទះជួយការងាររកស៊ីគាត់បានខ្លះចឹងទៅហើយជីវិតរបស់គាត់ពេលហ្នឹងគឺល្អមែនតើនៅពេលហ្នឹងគឺភីងមែនតើនេះគាត់បញ្ជាក់ណាបាទតែគាត់ថាមានថ្ងៃមួយគាត់ត្រូវទៅចូលរួមកម្មវិធីបងប្រុសគាត់នៅច្បារអំពើហើយគាត់បញ្ជាក់ដែរថាការហ្នឹងគាត់អាចបានយកសង្សារគាត់ទៅជាមួយទេព្រោះឮថាសង្សារគាត់ថាមានមិត្តភក្តិមកលេងផ្ទះអញ្ចឹងណាបាទតែបងម៉ានគាត់ថានៅពេលដែលគាត់នៅក្នុងកម្មវិធីបងប្រុសគាត់ហ្នឹងស្រាប់តែគាត់យកទូរស័ព្ទគាត់មកបើកមើលកាមេរ៉ានៅផ្ទះគាត់ចង់មើលប្រពន្ធគាត់ចង់មើលសង្សារគាត់ថាពងធ្វើអីអញ្ចឹងណាបាទគាត់ថាគ្រាន់តែបើកមើលកាមេរ៉ាភ្លាមគាត់ស្លុតចិត្តខ្លាំងមែនទែនដោយសារតែគាត់បានឃើញសង្សារគាត់និងមិត្តភក្តិសង្សារគាត់នឹងកំពុងតែអង្គុយផឹកស៊ីនៅក្នុងផ្ទះគ្នាបែរជា2 3នាក់បាទតែគាត់ថាផឹកស៊ីនឹងវាមិនអីទេគាត់មិនប្រកាន់ទេគ្រាន់តែផឹកស៊ីតែអ្វីដែលគាត់រន្ធត់នោះគឺថាម៉េចគាត់ថាគាត់បានឃើញមនុស្សស្រីម្នាក់កំពុងតែអង្គុយនៅលើស្មារបស់សង្សារគាត់បងប្អូនហើយដៃម្នាក់ស្រីនោះកំពុងតែខ្ទប់មុខរបស់សង្សារគាត់បាទពេលនោះគាត់ថាគាត់ឃើញចង់ភ្លាមគាត់ភ័យមែនតែភ័យក៏ទប់អារម្មណ៍ដែរមែនទេគាត់ក៏ទេទៅសង្សារគាត់ដើម្បីប្រាប់ថាឲ្យឈប់ផឹកឈប់អីចឹងណាបាទតែគាត់អត់ហ៊ានប្រាប់ថាគាត់ឃើញខ្មោចឃើញអីចឹងទេខ្លាចសង្សារគាត់ភ័យខ្លាចសង្សារគាត់ខ្លាចហើយអត់ហ៊ាននៅរត់ចោលគាត់បាត់ចឹងណាបាទតែពេលនោះគាត់តាក់ទងទៅសង្សារគាត់ស្រាប់តែអ្នកលើកបែរជាមិនមែនសង្សារគាត់សលេងទៅជាមនុស្សស្រីវ័យចំណាស់បន្តិចចឹងទៅហើយគាត់សួរថាណាគេអញ្ចឹងណាអ្នកស្រីហ្នឹងក៏ប្រាប់ថាគាត់ជាម៉ាក់របស់សង្សារគាត់អញ្ចឹងទៅហើយសង្សារគាត់ហ្នឹងគឺអាងឹតមុខដួលសន្លប់បាទហើយឥឡូវនេះកំពុងតែនៅក្នុងទីពេទ្យបាទចំពេលនោះប្រហែលគាត់ថាគ្រាន់តែលឿនចឹងភ្លាមគាត់បោះហូមច្រាំងទៀតហើយបងប្អូនព្រោះជាសាហាវពេកទើបតែឃើញមិញសោះតែដល់ពេលទេទៅបែរជាសន្លប់ចូលពេទ្យបាត់ហើយវាលឿនណាបងប្អូនរយៈពេលវាអត់ទាន់បាន5នាទីប៉ុណ្ណឹងបាទអញ្ចឹងមានន័យថាម៉េចមានថាកាមេរ៉ាផ្ទះគាត់ខូចឬក៏មានមូលហេតុអីផ្សេងបាទតែយ៉ាងណាគាត់អត់ទាន់ខ្វល់រឿងកាមេរ៉ាទេបងប្អូនគាត់ក៏បញ្ញាប់ទៅមើលសង្សារគាត់សិនព្រោះដល់ពេលគាត់ទៅដល់ពេទ្យហ្នឹងគាត់ថាសង្សារគាត់កំពុងតែសម្រាកនៅក្នុងបន្ទប់ដែលគេសង្គ្រោះហ្នឹងហើយបាទហើយគាត់ថាគាត់មើលពីក្រៅកញ្ចក់ទៅស្រាប់តែគាត់បានឃើញខ្មោចស្រីដែលគាត់ឃើញនៅកាមេរ៉ាហ្នឹងបាទកំពុងតែដេកនៅលើសង្សារគាត់ទៀតនិយាយថាអត់ទៅណាដេកពីលើដេកសកត់ចឹងណាបងប្អូនបាទជួនគ្រាន់តែឃើញចឹងភ្លាមគាត់ថាគាត់ភ័យស្លុតចិត្តខ្លាំងមែនតើបងប្អូននិយាយរួមទៅគាត់អត់ដឹងថាត្រូវធ្វើយ៉ាងណាដែរហើយគាត់ក៏អត់ហ៊ានដើរចូលទៅដែរព្រោះថាដូចវាសាហាវពេកតែចម្លែកថាមិនក៏អ្នកផ្សេងគាត់ថាចម្លែកថាមិនក៏អ្នកផ្សេងហ្នឹងគេមើលជាបែកខ្មោចយើងអត់ឃើញហើយមកមើលឃើញតែគាត់ម្នាក់ឯងចឹងបាទព្រោះថាពេលហ្នឹងម្ដាយសង្សារគាត់ក៏នៅក្នុងបន្ទប់ពេទ្យហ្នឹងដែរតែម្ដាយគាត់របៀបថាមើលអត់ឃើញអីចឹងណាបងប្អូនបាទចឹងពេលនោះប្រហែលគាត់ក៏លក្ខណៈថាអង្គុយចុះក្រោមលក្ខណៈថាដូចមនុស្សកំពុងតពួនអញ្ចឹងណាលក្ខណៈថាទុនជង្គង់ទឹកក្រឹបអញ្ចឹងណាបងប្អូនបាទព្រោះគាត់អត់ហ៊ានទៅមើលទេវាសាហាវពេកណាអង្គុយមើលខ្មោចទៅដល់ខ្លាចអញ្ចឹងបាទអញ្ចឹង
គាត់អត់ហ៊ានមើលទៅជាងទេហើយគាត់ក៏និយាយម្នាក់ឯងថាចេះថាគាត់សុំបងកុំធ្វើអីសង្សារគាត់គ្នាអត់ដឹងអីទេហើយបើមានរឿងអីមកគាត់មកបាទគ្រាន់តែនិយាយចឹងបានមកសន្ទុះគាត់ធ្វើរបៀបថាងើយមើលសង្សារគាត់ម្ដងទៀតណាគាត់ថាលែងឃើញខ្មោចហ្នឹងបាទដូចបាត់តបាគេទៅវិញបាត់អីចឹងណាបាទtrongពេលនោះបងម៉ែនគាត់ក៏ហ៊ានចូលទៅមើលសង្សារគាត់តែពេលហ្នឹងគាត់ថាចេះតែគាត់ថាសង្សារគាត់មុខស្លេកមែនតើបើមុខឡើងស្លេកស្លាំងអីចឹងបាទគាត់សួរទៅពេទ្យសួរទៅម្ដាយគាត់ថាឈឺអីគេថាបងស្រីនេះពុលចំណៃអីណានោះវិញទៀតទៅបាទគេថាមកពីពុលចំណៃទេបាទតែយ៉ាងណាបងម៉ែនគាត់ក៏អត់មាត់ច្រើនដែរព្រោះថាក៏ខ្លាចសង្សារគាត់ដឹងរឿងហើយដូចខ្ញុំនិយាយចឹងខ្លាចគេរត់ចោលគាត់បាទហើយគេរត់ចោលខ្លាចគេទៅផ្ទះគេវិញចឹងគេលេងនៅជាមួយចឹងណាបាទចឹងបន្ទាប់ពីសង្សារគាត់បានធូរបន្តិចគាត់ក៏បានយកសង្សារគាត់ទៅផ្ទះវិញតែពេលនោះគាត់ក៏បានឲ្យធូរសុំគេដែរចឹងទៅហើយក៏បាននិយាយសុំកម្មាទោសអីចឹងទៅណាបាទហើយនៅយប់ថ្ងៃដដែលនោះសង្សារគាត់កំពុងតែគេងសម្រាប់នៅក្នុងបន្ទប់ហ្នឹងគាត់ក៏ឆ្លៀតទៅដាំបបរឲ្យសង្សារគាត់ញ៉ាំតែគាត់ថានៅពេលដែលគាត់កំពុងតែដាំបបរហ្នឹងស្រាប់តែគាត់បានឃើញស្រីម្នាក់ហ្នឹងកំពុងតែឈរសន្លក់គាត់ចេញពីក្នុងកញ្ចក់អាកញ្ចក់ដែលគាត់ចាប់ជាប់ជាងបងប្អូនគាត់ថាគ្រាន់តែឃើញចង់ភ្លាមគាត់ភ័យឡើងចង់បកាច់ទៅឲ្យភ្ញាក់ទៅប៉ាឆ្នាំងបបរហ្នឹងក៏ពុបប្រើអញ្ចឹងទៅបាទហើយក៏បញ្ជាក់ដែរថាខ្មោចហ្នឹងក៏បាត់ទៅវិញអញ្ចឹងទៅនៅពេលដែលគាត់កំពុងបបរអញ្ចឹងណាបាទគាត់ថាការមុនហ្នឹងមកលោកមុនហ្នឹងអត់ឃើញមុខទេវាថាមុខអលងស្រាលអត់មានឃើញចំមុខឃើញភ្នែកអីអញ្ចឹងណាតែគាត់ថាមកលើកហ្នឹងឲ្យឃើញមុខច្បាស់តែម្ដងបងប្អូនឲ្យគាត់ឃើញមុខឲ្យច្បាស់គាត់ថាមុខគាត់ខ្លាញ់មែនទែនមុខលក្ខណៈថាដូចមនុស្សមុខហើមមកមនុស្សមុខអស់ឈាមមកបងប្អូនមនុស្សមុខហើមអញ្ចឹងវាគួរឲ្យខ្លាញ់មែនទែនណាបាទដល់តែអញ្ចឹងទៅគាត់ថាគាត់ក៏លក្ខណៈថាទទួលយកអត់ចង់បានដែរអញ្ចឹងណាគាត់ប្រងតរត់ម្ដងដែរទេតែយ៉ាងណាគាត់ទប់អារម្មណ៍ព្រោះថាអត់ទាន់ចង់ចេញព្រោះពិបាករកកន្លែងនៅអញ្ចឹងបងប្អូនបាទគាត់ចេះទ្រាំនៅតទៀតអញ្ចឹងទៅបាទតែគាត់បញ្ជាក់ដែរថាគាត់ក៏លក្ខណៈធ្វើតតែអញ្ចឹងរបៀបថាដល់ថ្ងៃសិលទៅទិញអីសែនដល់ថ្ងៃសិលទៅទិញរបស់សែនមានផ្លែឈើអញ្ចឹងណាបាទហើយគាត់ថ្នមតាមគេចេះតែអាសាគោរពសុភ័ក្រអីចង់ចឹងទៅហើយគាត់ថាបន្ទាប់មករឿងរាវខ្មោចអីក៏វាធូរស្បើយវាលែងសូវឃើញមានទៀតអីទៀតចឹងណាបងប្អូនបាទតែគាត់ថាមិននិយាយធូរស្បើយនឹងលែងចេញមកទេគាត់ថាមកម្ដងដែរតែមកលក្ខណៈស្រាលអីចឹងទៅរបៀបថាមកជាសម្ោមកវឹបឲ្យឃើញមកវឹបចឹងណាកុំឲ្យគាត់អត់សក់អីចឹងទៅហើយជួនកាលទៅឲ្យលឺជាសលេងអីមនុស្សនិយាយគ្នាអីចេះចូលក្នុងផ្ទះនឹងស្ងាត់ចឹងទៅបាទលក្ខណៈថានិយាយឲ្យយើងលឺបាទតែមិនមែនលឺមកពីក្រៅលឺជាងក្នុងផ្ទះហើយផ្ទះគាត់នៅតែពីរនាក់លឺសលេងតែគេនិយាយមានសលេងខ្មោចបាទអញ្ចឹងកន្លែងហ្នឹងគាត់ថាអត់សូវអីទេគាត់ទប់អារម្មណ៍បានបាទតែសង្សារគាត់ដូចជាអត់មានប្រតិកម្មតែខ្មោចលងខ្មោចអីទេព្រោះអត់លឺដែរអត់ដែរលឺនិយាយចឹងណាបាទគាត់ថារំលងទៅបានមួយខែស្រាប់តែសង្សារគាត់ប្រាប់គាត់ថាគាត់មានផ្ទៃពោះបាទប្រាប់គាត់ថាគាត់មានផ្ទៃពោះគ្រាន់តែលឺអញ្ចឹងភ្លាមបងម៉ែនគាត់រៀងវាក់បន្តិចដែរបងប្អូនដោយសារតែគាត់អត់ទាន់ចង់បានកូនទេព្រោះតែទី1គាត់អត់ទាន់រៀបការអត់ទាន់ចង់រៀបការហើយទី2ម្យ៉ាងទៀតគាត់ថាគាត់ចង់សំលុយឲ្យបានច្រើនជាងរងថ្ងៃនឹងតិចទៀតអញ្ចឹងណាបាទព្រោះឥឡូវវាស្ទើរលុយបាទដល់តែនិយាយអញ្ចឹងទៅសង្សារគាត់ស្ដាប់លឺអញ្ចឹងទៅវាក់ដូចគ្នាបាទហើយសង្សារគាត់វាថាលឺគាត់និយាយអញ្ចឹងរៀងអន់ចិត្តអីអញ្ចឹងណាបាទហើយក៏គាត់និយាយតបមកបងម៉ែនលក្ខណៈស្លុតបងម៉ែនអីវិញអញ្ចឹងទៅគាត់ថាបើមិនចង់ទទួលខុសត្រូវគាត់ទេគាត់ទៅនៅផ្ទះម៉ែគាត់វិញក៏បានដែរហើយបន្ទាប់មកពួកគាត់ក៏ឆ្លោះគ្នាចាប់ផ្ដើមទាស់សន្តីគ្នានិយាយបកាយគ្នាដល់ឈ្នះរៀងខ្លួនអញ្ចឹងណាបាទឆ្លោះបកាយគ្នាមកប្រើអញ្ចឹងទៅបាទដល់ទៅចុងក្រោយមិនដល់ទៅចុងក្រោយសង្សារគាត់បានត្រឹមតែអង្គុយយំចឹងទៅចុះធ្វើម៉េចបើគ្នាមានផ្ទៃពោះហើយបងម៉ែនក៏ដើរចេញទៅក្រៅបាត់ចឹងទៅហើយកាលនោះបងម៉ែនគាត់ប្រាប់ថាអញ្ចឹងគាត់ថាគាត់ខឹងសង្សារគាត់និយាយអត់ស្ដាប់គ្នាក្បាលរឹងអីចឹងទៅគាត់និយាយតាមសម្រួលអត់ព្រមស្ដាប់អីចឹងណាបាទអញ្ចឹងទៅគាត់ខឹងអត់ឯងគាត់ចេញទៅរកមិត្តភក្តិគាត់ពីរនាក់ផឹកស៊ីកាត់ stress កាត់សាយអីចឹងទៅបាទហើយគាត់ថាពេលនោះគាត់ផឹកបដានគាត់ឆាតទៅសង្សារគាត់ថាអញ្ចឹងថាកូននឹងមិនបាច់ទុកទេបលូតវាចោលទៅហើយណាមួយគាត់ក៏អត់ទូខុសត្រូវដែរនេះគាត់ឆាតតែអញ្ចឹងបងប្អូនបាទលក្ខណៈថាចង់បឈឺចង់យកឈ្នះចង់ធ្វើខាខ្លួនឯងគ្រាន់បើអញ្ចឹងណាមនុស្សប្រុសបាទតែគាត់បញ្ជាក់ដែរថាកាលនោះគាត់អត់មានចេតនាទេគាត់គ្រាន់តែចង់ឈ្នះសង្សារគាត់
ហើយណាមួយប្រហែលជាស្រាអ្នកបជាគាត់ទេអញ្ចឹងណាបាទlúc đó dùng tayគាត់ក៏ត្រឡប់មកផ្ទះវិញតែពេលនោះគាត់ថាគ្រាន់តែចូលឡានរួចហ្នឹងស្រាប់តែគាត់លឺសលេងប្រាវចេញពីក្នុងផ្ទះបងប្អូនដល់តែអញ្ចឹងទៅគាត់មិនបញ្ញាប់រត់ចូលទៅមើលបាទទៅពេលនោះគាត់ថាគាត់បានឃើញសង្សារគាត់នោះកំពុងតែចងកគាត់ថាឃើញសង្សារគាត់កំពុងតែចងកហើយគាត់ថាសង្សារគាត់នឹងកំពុងតែចងកហើយកំពុងតែប្រកាច់ទៀតព្រោះថាសង្សារគាត់បានដាក់កកចូលទៅក្នុងខ្សែហ្នឹងបាទហើយក៏កកចូលខ្សែហើយជើងក៏ផុតពីដីដែរព្រោះធាក់កៅអីចោលបាត់ហើយអញ្ចឹងមិនកំពុងតែទាញជើងប្រកាច់លៀនដាតមែនអត់បាទតែពេលហ្នឹងក៏សំណាងដែរដោយសារតែគាត់ទៅឃើញតន់អញ្ចឹងទៅណាហើយក៏បានជួយសង្សារគាត់ជួយអីជាងទៅបាទតែគាត់ថាគ្រាន់តែលើកចុះមកក្រោមភ្លាមហ្នឹងស្រាប់តែសង្សារគាត់ស្ទុះមកចំបាច់កគាត់បងប្អូនស្ទុះមកចំបាច់កគាត់មកទំហឹងណាបាទហើយនិយាយលក្ខណៈនិយាយផ្លែផ្លែថាចេះថាពួកឯងអស់ហ្នឹងពួកឯងអស់ហ្នឹងអាមួយណាក៏ដូចអាមួយណាដែរមកនៅកន្លែងអញបកតារឿងហើយមិនតែប៉ុណ្្នឹងទេមកប្រពាក់ប្រពូនគ្នារហូតផើមចុងក្រោយបោះបង់គេចោលទៀតពួកអាមនៅប្រុសចោលមិនទៀតអញ្ចឹងទាំងអស់សង្សារគាត់និយាយអញ្ចឹងតែរបៀបថាស្ដាប់ទៅបងប្អូនស្ដាប់ទៅមិនសង្សារគាត់ទេមែនអត់ដូចមនុស្សផ្សេងទៀតនិយាយអញ្ចឹងមែនអត់បាទចុងពេលនោះប្រហែលគាត់ថាគាត់ប្រឹងរើគាត់ដឹងថាមែនសង្សារគាត់ហើយគាត់ប្រឹងរើខ្លាំងមែនតែគាត់រើមិនក៏រើអត់រួចដែរគាត់ថាសង្សារគាត់នឹងគូខ្លាំងណាស់ខ្លាំងជាងមនុស្សប្រុសទៀតបាទគាត់មនុស្សប្រុសខ្ពស់សង្ហាមានធំដបងរើមិនបានបងប្អូនគិតមើលបាទចុងពេលនោះគាត់ក៏បានលើកដៃសាពះអស់ក្បាច់ហើយបាទអស់ក្បាច់រើហើយមិនលើកដៃសាពះបានលើកស្អីសាពះសុំអំបសុំអីចឹងទៅតែពេលហ្នឹងគាត់ថាប្រហែលជាគេអាណិតគាត់ហើយទៅគេព្រមលែងដៃលែងអីចឹងណាហើយបងម៉ែនថាបើគេច្បាច់តែបន្តិចទៀតហ្នឹងគាត់ដឹងតែស្លាប់ហើយបងប្អូនព្រោះចិត្តដាច់ខ្យល់ហ្នឹងបាទចុងបន្តមកបងម៉ែនដល់សង្សារគាត់ក៏និយាយថាចេះថាកូនហ្នឹងបើឯងមិនចង់បានទុកឲ្យអញយកវាមកនៅជាមួយអញហើយពួកឯងទាំងពីរក្បាលហ្នឹងឆាប់រើចេញពីកន្លែងអស់ណែសង្សារគាត់បែរជានិយាយពាក្យរើដាក់ដេញខ្លួនឯងចេញវិញអញ្ចឹងបញ្ជាក់ច្បាស់ហើយមែនទេបងប្អូនថាគាត់ត្រូវបានគេចូលសន្តាត់ហើយមិនអញ្ចឹងណាបាទចុងគ្រាន់តែនិយាយអញ្ចឹងហើយបងម៉ែនគាត់ថាគាត់ស្ទុះរត់ចេញពីក្នុងបន្ទប់ហ្នឹងបាទគាត់ស្ទុះរត់ចេញពីក្នុងបន្ទប់ហ្នឹងតែម្ដងហើយពេលហ្នឹងគាត់ថាគាត់រត់ចេញមកដល់ក្រៅហើយហ្នឹងបងប្អូនរត់ចេញមកដល់ក្រៅហ្នឹងគាត់ក៏ស្រែកឆោឡោថាខ្មោចលោកអីចឹងទៅតែបញ្ជាក់ដែរពេលហ្នឹងក៏រត់ចោលសង្សារគាត់ណាគាត់ភ័យពេកគាត់រត់ចោលបណ្ដោយហើយវាណាហ៊ាននៅបើសង្សារខ្មោចកំពុងចូលហ្នឹងតោះដៃមកមិនកើតបើរើមិនឈ្នះគាត់ព្រោះហ្នឹងអញ្ចឹងគាត់ថាគាត់រត់ចេញមកតែម្នាក់ឯងហ្មងទៅបើឲ្យស្រែកតែខ្មោចលោកបំណងចង់ឲ្យអ្នកភូមិជួយអញ្ចឹងណាបាទដល់តែអញ្ចឹងអ្នកភូមិអ្នកជិតខាងហ្នឹងក៏ចេញមកហើយប្រាប់គាត់ថាចេញចោលអញ្ចឹងណាហើយគាត់គេប្រាប់គាត់ថាចេះថាផ្ទះហ្នឹងគឺអញ្ចឹងហើយផ្ទះឯងនៅហ្នឹងគឺវាអញ្ចឹងអ្នកមុនណានៅមិនបានមួយអាទិត្យផងអូនឯងនៅបានប្រហែលខែហ្នឹងគឺខ្លាំងហើយគឺខ្លាំងមែនតើហ្នឹងបាទតែពេលហ្នឹងបងម៉ែនគាត់អត់មានប្រកែកអីទេបងប្អូនដោយសារគ្នាកំពុងភ័យហើយគាត់ថានៅក្នុងផ្ទះហ្នឹងគឺមានសង្សារគាត់មួយទៀតនៅក្នុងហ្នឹងហើយសង្សារគាត់កំពុងតែត្រូវខ្មោចចូលពេលហ្នឹងអ្នកចិត្តខាងក៏រីរែកអត់ហ៊ានចូលទៅជួយទេបងប្អូនគេខ្លាចដែរបាទតែពេលហ្នឹងមិនដឹងជាបងម៉ែនគាត់ស្លន់ឬគាត់ឆ្លាតទេបងប្អូនគាត់ក៏បានតាក់តងទៅឡានពេទ្យឡានសង្គ្រោះបន្ទាន់ឲ្យមកយកសង្សារគាត់តែគាត់ចេះនឹកឃើញកំណត់អញ្ចឹងណាបាទគាត់ថាបានបន្តិចហ្នឹងស្រាប់តែសង្សារគាត់ហត់ចេញមកខ្លួនឯងសង្សារគាត់ចេញមកក្រៅខ្លួនឯងហើយអ្វីដែលសំខាន់គឺថាម៉េចគឺឃើញមានហូរឈាមតាមជើងខោទៀតបងប្អូនបាទឃើញមានហូរឈាមអញ្ចឹងណាចុងពេលហ្នឹងគាត់ក៏អត់តន់សួរនាំអីដែរគ្រាន់តែគាត់ចាប់ដៃសង្សារគាត់បានបន្តិចសង្សារគាត់ក៏ដួលសន្លប់បាត់ចឹងទៅបាទហើយអាពេលសន្លប់ហ្នឹងឡានពេទ្យក៏មកដល់តន់ល្មមចឹងទៅនិយាយរួមទៅវាជួនគ្នាវាតង់សង្ឃវាលោសេចគ្នាមែនតើណាបងប្អូននិយាយថាគាត់ទេហៅឡានពេទ្យកម្រងថាឲ្យពេទ្យឡើងទៅយកសង្សារគាត់ចឹងបាទតែឡានពេទ្យមកដល់សង្សារក៏រត់ចេញមកល្មមបាទនិយាយទៅវាជួនគ្នាមែនតើបាទចឹងបន្ទាប់មកគេក៏បានយកគាត់ទៅមន្ទីរពេទ្យដើម្បីសង្គ្រោះគាត់ចឹងណាដើម្បីសង្គ្រោះគាត់ណាបងប្អូនបាទតែពេលនោះបងម៉ានគាត់ថាកូននៅក្នុងពោះសង្សារគាត់ហ្នឹងគឺអត់នៅទេបាទហើយពេលដែលសង្សារគាត់ដឹងខ្លួនវិញហ្នឹងគាត់ក៏បានសួរនាំថាមានរឿងអីយប់ហ្នឹងអនឡាញជួបអីខ្លះក្នុងបន្ទប់ហ្នឹងអញ្ចឹងណាពេលបងរត់ចុះមកនឹងដឹងខ្លួនអត់បាទអញ្ចឹងពេលហ្នឹងសង្សារគាត់ក៏ប្រាប់ថាគាត់អត់ដឹងខ្លួនអីទេពេលហ្នឹងថាគាត់ដឹងខ្លួនមកដូចមនុស្សទៅងើបពីដេកតែគាត់ថាគាត់ងើបមកហ្នឹងគាត់ឃើញមានមនុស្សស្រីម្នាក់មុខមាត់គួរឲ្យខ្លាចមែនទែនហើយមកអង្គុយនៅចិត្តគាត់ហ៎បងប្អូន
គាត់ថាម្នាក់ស្រីហ្នឹងមកអង្គុយជិតគាត់ហើយគាត់ថាម្នាក់ស្រីហ្នឹងក៏ចោលដៃគឺវែងហើយពណ៌ខ្មៅបាទម្នាក់ហ្នឹងក៏លុកលក្ខណៈហ្នឹងមកឯពោះគាត់ណាហើយគាត់ថាគាត់ភ័យខ្លាំងពេកក៏ស្ទុះរត់ចូលមកក្រោមដែរតែពេលដែលគាត់រត់មកហ្នឹងគឺគាត់បានប្រយ័ត្នគាត់ក៏រត់ទៅបុកជាមួយនឹងប្រកាន់ដៃចតាហើយពេលហ្នឹងគឺបុកខ្លាំងគូសំដែរអញ្ចឹងណាហើយគាត់ក៏អត់ខ្វល់ប្រឹងរត់មកក្រៅទៀតដល់តែពេលរត់មកដល់ជួបសង្សារគាត់ហ្នឹងក៏ដួលសន្លប់បាត់អញ្ចឹងទៅដូចតែយើងដឹងរឿងមិនអញ្ចឹងណាបាទហើយបន្ទាប់ពីមានរឿងថ្ងៃនោះមកពុំមែនគាត់ក៏ដឹងខុសនឹងអីអញ្ចឹងទៅក៏សុំទោសសង្សារគាត់ហើយក៏ពួកគាត់ក៏បានរើចេញពីកន្លែងផ្ទះនោះអញ្ចឹងណាបាទតែមុននឹងចេញមកពុំមែនគាត់អត់ចិត្តគាត់ក៏បានទៅសួរនាំអ្នកភូមិអ្នកនៅជិតផ្ទះនោះថាវាមានរឿងអីអញ្ចឹងទៅមិនបានផ្ទះនោះវាខ្មោចលងវាហាន់អញ្ចឹងណាបាទជុំពេលនោះអ្នកជិតខាងក៏ប្រាប់ថាចេះថាផ្ទះនោះគឺនៅមិនកើតទេដោយសារតែនៅផ្ទះនោះធ្លាប់មានមនុស្សស្លាប់ហើយជាមនុស្សស្រីទៀតហើយការដែលនាងនងស្លាប់គឺដោយសារត្រូវប្តីខ្លួនឯងបាញ់ស្លាប់ព្រោះថាប្តីនឹងចូលចិត្តផឹកស្រាស្វឹងហើយក៏ជ្រុលដៃបាញ់ស្លាប់ប្រពន្ធខ្លួនឯងចឹងទៅហើយប្តីនឹងក៏ត្រូវប៉ូលីសចាប់ដាក់គុកបាត់អញ្ចឹងទៅហើយបាទហើយចាប់ពីពេលនោះមកផ្ទះហ្នឹងគឺថាលងអត់លហែតែម្ដងជួនកាលសំបីតែអ្នកចិត្តខាងគាត់ហ្នឹងក៏លងអត់លើកលែងដែរតែឲ្យតែថ្ងៃសិលថ្ងៃអីចឹងទៅគឺដឹងតែចេញមកក្រៅវេរងដាហ្នឹងឈរមើលទេសភាពធ្វើបង្ងើចឹងទៅគាត់ថាខ្មោចហ្នឹងឈរមើលទេសភាពលើវេរងដាធ្វើបង្ងើចឹងទៅហើយគាត់ក៏លេងទៅឃើញញឹកញយដែរទេគាត់ប្រាប់អញ្ចឹងបាទពេលខ្លះក៏អត់ឲ្យឃើញដែរតែឲ្យលឺជាសលេងមនុស្សជជែកគ្នាអីចឹងទៅអូគាត់ថាលងអត់បណៃណាបាទហើយគាត់ថាពួកគាត់ហ្នឹងពេលខ្លះឈឺបងប្អូនគាត់ថាលងគាត់ចឹងទៅគាត់ឃើញទៅគាត់ឈឺគាត់អន់ណាជ្រូកសក់ជ្រូកអីដែរណាគាត់ថាធ្វើបាបគាត់ណាបាទតែពេលហ្នឹងបងម៉ានគាត់ថាគ្រាន់តែលឺស្ដាប់ពូនឹងនិយាយចប់អីចប់ចឹងទៅគាត់បះរោមបងប្អូនដោយសារវាស៊ីគ្នាពេកត្រង់តែខ្មោចហ្នឹងមិនផ្ដាំគាត់ថាសែនឲ្យថ្ងៃសិលមែនទេហើយអត់ឲ្យផឹកស្រាចដាច់ខាតបាទព្រោះថាគាត់ធ្លាប់បែរជាគាត់ធ្លាប់មានបញ្ហាជាមួយប្តីគាត់ផឹកស្រាស្វឹងសម្រាប់គាត់អីចឹងហ៎បាទអញ្ចឹងគាត់ស្អប់អញ្ចឹងទៅបាទដល់តែគាត់ឃើញទៅគាត់ថាគាត់រៀងហ្មងគាត់រៀងចាលបងម៉ែនគាត់បញ្ជាក់អញ្ចឹងដល់តែអញ្ចឹងគាត់ទៅរើគាត់ក៏រើចេញពីផ្ទះនោះទៅហើយគាត់ថាពេលរើហ្នឹងគាត់ក៏អត់ហ៊ានទៅរើខ្លួនឯងទេគឺសុកចិត្តជួលឲ្យគេទៅរើឲ្យគាត់បាទជួលឲ្យគេទៅរើឲ្យគាត់ហើយក៏ហក់ថាខ្លួនឯងរវល់លេជចោអញ្ចឹងណាបាទហើយបន្ទាប់មកគាត់ក៏បានរៀបការរៀបអីជាមួយនឹងសង្សារគាត់ទៅឲ្យឈប់ដើរលេងយប់ប្រលប់លេបដាស់អញ្ចឹងទៅហើយគាត់បញ្ជាក់ដែរថាឥឡូវហ្នឹងគាត់មានកូន3នាក់ហើយចាប់ពីថ្ងៃនោះមកគាត់ក៏មិនដែលផឹកស្រាអីដែរគាត់ថាគាត់ផ្ដាច់ហ្មងបាទគាត់ថាពេលគាត់ផឹកស្រាទៅគាត់ចេះតែនឹកឃើញដល់អ៊ីខ្មោចមួយហ្នឹងគាត់ចេះតែនឹកឃើញរហូតអញ្ចឹងណាហើយណាមួយគាត់ខ្លាចខូចសុខភាពអីដែរអញ្ចឹងទៅគាត់ក៏សម្រេចចិត្តថាឈប់ផឹកក៏ដោយទៅបាទហើយក៏ជីវភាពរបស់គាត់ជីវិតរបស់គាត់ក៏ស្រួលដែរដល់រងថ្ងៃអញ្ចឹងទៅបាទហើយសាច់រឿងរបស់យើងក៏សូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទអញ្ចឹងមិនដែរបងប្អូនបន្ទាប់ពីស្ដាប់សាច់រឿងមួយនេះហើយបងប្អូនយល់ឃើញមិនដែរបាទសម្រាប់ខ្ញុំគឺស្ដាប់រឿងនេះហើយគឺរន្ធត់គួរសមដែរបងប្អូនបាទសូមសរសើរបងម៉ែដែរដែលគាត់ទ្រាំបានមកលងគាត់រហូតដល់គាត់ទ្រាំបានបើយើងវិញមិនបាច់ដល់ថ្នាក់ហ្នឹងទេបងប្អូនមែនអត់តែម្ដងពីរដងមិនរត់ចោលស្រុកបាត់ហើយអញ្ចឹងណាបាទតែនេះគាត់បើជាគាត់ជាមនុស្សដែលរឹងមាំអញ្ចឹងណាគាត់ថាបានដែរអញ្ចឹងណាគាត់អាចទ្រាំបានមកគួរសមដែរបាទណាមួយក៏អាណិតបងស្រីដែរដែលគាត់បាទមានកូនមានអីឲ្យត្រូវរលូតធ្វើអីចឹងណាបាទធ្វើម៉េចឬវាហួសទៅហើយបងម៉ែនក៏គាត់បានកែខ្លួនកែចិត្តកែកណិតមកធ្វើជាមនុស្សល្អឈប់ផឹកស្រាផឹកអីល្អណាបាទហើយក៏គាត់មិនបោះបង់ចោលបងស្រីដែរគាត់យកធ្វើប្រពន្ធដែរឥឡូវគាត់បានកូន3ហើយមិនចឹងបាទអញ្ចឹងក៏ល្អដែរសម្រាប់គាត់អញ្ចឹងណាគាត់ថាជីវិតប្តីប្រពន្ធគាត់វារៀងជូរចត់តិចដែរតែគាត់ទៅបានកូន3កូនអីហ្នឹងវាពិបាកដែរណាបាទហើយគាត់ក៏ចែកចាយនៅរឿងមួយហ្នឹងដើម្បីទុកជាបទពិសោធន៍ឲ្យបងប្អូនបានដឹងហើយឲ្យបងប្អូនបានស្គាល់បានស្ដាប់កំសាន្តអីចឹងទៅបាទជាធម្មតាគេចែកចាយគឺគេចង់ថាគេ share អ្វីដែលគេធ្លាប់ជួបអញ្ចឹងណាបាទហើយតែប៉ុន្តែរឿងបងប្អូន share មកឲ្យខ្ញុំច្រើនតែខ្ញុំធ្វើអត់តាន់បងប្អូននិយាយត្រង់ណាហើយទី2ខ្ញុំខ្លាចជាងគេបំផុតគឺឈឺនឹងហ្មងបាទប្រហែលរយៈនេះត្រូវទឹកភ្លៀងកងល់បងប្អូនស្ដាប់សលេងខ្ញុំទៅដឹងកងល់អត់បាទដោយសារឈឺដែរអញ្ចឹងប្រឹងលេបថ្នាំហើយនិយាយទៅ
យឺតមួយថ្ងៃដោយសារឈឺខ្លាំងអញ្ចឹងសម្រាប់ខ្លះហើយខ្លះអញ្ចឹងណាបាទចឹងសង្ឃឹមថាបងប្អូនកុំប្រកាន់អញ្ចឹងទៅហើយសង្ឃឹមថានៅតែគ្រប់ត្រនៅតែស្រឡាញ់នៅតែចូលចិត្តដំណើរនេះទៀតណាបាទចឹងខ្ញុំបាទជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានសាច់រឿងរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទអត់មានអីជូនបងប្អូនទេមានតែម្រាមដៃ10បាទលើប៉ុណ្ណំគោរពបួងសួងដល់រុកអរិយអ្នកតាក៏ដូចជាទេវតាថែរក្សានៅតំបន់របស់បងប្អូនរស់នៅស្នាក់អាស្រ័យហ្នឹងសូមជួយឲ្យបងប្អូនបាទទទួលបានតែសុខបានតែចម្រើនរកស៊ីទទួលទានឲ្យមានឲ្យបានធ្វើអ្វីឲ្យបានតែភាពជោគជ័យកុំបីឃ្លៀងអញ្ចឹងណាទៅណាមកណាឲ្យមានតែគេស្រឡាញ់ចូលចិត្តកុំឲ្យមានគេមានចិត្តកណិតស្អប់គុំគួនលើបងប្អូនអញ្ចឹងទៅបាទអញ្ចឹងខ្ញុំបាទអស់ហើយមានតែប៉ុណ្្នឹងទេខ្ញុំបាទក៏សូមអរគុណម្ដងទៀតសូមជម្រាបលាហើយសង្ឃឹមថាយើងអាចជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទអរគុណច្រើនបាយបាយសួស្តីទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយនៅក្នុង Channel ដំណើរនិទានបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំបាទក៏មានរឿងថ្មីមួយទៀតហើយដែលដំណើរពីបងប្រុសម្នាក់បាទដែលគាត់ទៅរស់នៅក្នុងភូមិមួយណាបាទហើយគាត់ក៏បានជួបនឹងបារមីវត្ថុស័ក្តិសិទ្ធិអីចឹងទៅតែអ្វីគ្រប់យ៉ាងហ្នឹងគាត់ថាវាខុសពីការគិតរបស់គាត់ទាំងស្រុងបាទហើយដល់ទៅចុងក្រោយគាត់ថាគាត់បានជួបនឹងរឿងរន្ធត់សពគ្រប់បែបយ៉ាងអីចឹងទៅរហូតដល់ប៊ីសនឹងមានមនុស្សបាត់បង់ជីវិតទៀតណាបងប្អូនបាទសរុបទៅសាច់រឿងមួយហ្នឹងគឺថាសាហាវមែនតើហើយមិនត្រឹមតែសាហាវទេគឺប្លែកខ្លាំងមែនតើសម្រាប់ខ្ញុំណាព្រោះថាវាដូចជាលើកទី1ដែរសម្រាប់ខ្ញុំដែលបានអានសាច់រឿងមួយហ្នឹងចឹងទៅណាបាទតែមុននឹងចូលទៅដល់សាច់រឿងខ្ញុំបាទក៏សូមសំណូមពរដល់ប្រិយមិត្តថ្មីណាដែលបានចូលមកស្ដាប់សាច់រឿងមួយហ្នឹងក៏កុំភ្លេចជួយចុច Subscribe Like ឲ្យបេះដូងខ្ញុំម្នាក់មួយផងដែរហើយចំពោះប្រិយមិត្តចាស់វិញក៏កុំភ្លេចជួយ Like ជួយឲ្យបេះដូងផងចឹងទៅណាដើម្បីគ្រាន់តែជាកម្លាំងចិត្តដល់ខ្ញុំបាទហ្នឹងបន្តទៅមុខទៅទៀតចឹងទៅបាទហើយក៏សូមចិត្តដែរចំពោះប្រិយមិត្តដែលគាត់ចូលមកស្ដាប់រឿងហ្នឹងទៅគាត់ជឿឬក៏គាត់មិនជឿអីគាត់ចូលចិត្តឬគាត់មិនចូលចិត្តអីក៏កុំបងប្អូនកុំទៅ comment ពីអសរោះអីណាបាទដោយសារតែពីអសរោះហ្នឹងវាអត់ល្អទេណាមួយទៅយើងសិតតែខ្មែរដូចគ្នាមែនអត់បងប្អូនហើយរឿងនៃខ្ញុំដំណើរមកនេះគឺគោលបំណងតែមួយទេគឺចង់ឲ្យបងប្អូនស្ដាប់កំសាន្តអញ្ចឹងទៅណាអញ្ចឹងបងប្អូនកុំបញ្ចេញអារម្មណ៍ឬក៏ពាក្យពេចន៍មិនសូវល្អអីនៅក្នុង comment អញ្ចឹងទៅព្រោះ YouTube វាអត់សូវចូលចិត្តទេនិយាយត្រង់ណាបាទបើឃើញពាក្យជេរពាក្យអីវាអាច recommend channel យើងចេញចុះឬក៏ប៉ះពាល់ដល់បងប្អូនអញ្ចឹងទៅណាបាទអញ្ចឹងកន្លែងនេះខ្ញុំសូមទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅស្ដាប់សាច់រឿងលម្អិតជាមួយខ្ញុំទាំងអស់គ្នាបាទរឿងនេះគឺទទួលបានពីបងប្រុសម្នាក់ដែលគាត់មានឈ្មោះថាបងណូបាទហើយបងណូឥឡូវហ្នឹងគាត់មានអាយុ45ឆ្នាំហើយសពថ្ងៃគាត់ថាគាត់ស្នាក់នៅក៏ដូចជារស់នៅប្រទេសថៃផងដែរគាត់នៅប្រទេសថៃណាថ្ងៃហ្នឹងណាបាទហើយគាត់ថារឿងមួយហ្នឹងគាត់ជួបប្រទេសការដែលគាត់ទៅតែរៀបការជាមួយនឹងប្រពន្ធគាត់ដំបូងបាទហើយរឿងកាត់ឡើងលបាក់ចូលប្រហែលជា20ឆ្នាំហើយនេះគាត់បញ្ជាក់មកចឹងគាត់បានដំណើរថាចេះថាការនងដំបូងហ្នឹងគាត់ត្រឹមតែជានិស្សិតរៀនផ្នែកកសិកម្មបាទហើយគាត់ក៏ធ្វើជាបុគ្គលិកធ្វើការឲ្យក្រុមហ៊ុនមួយកន្លែងផងដែរដែលជាផ្នែកជីកសិកម្មអញ្ចឹងណាបាទគាត់ថាការនងខាងក្រុមហ៊ុនហ្នឹងក៏គេមានភារកិច្ចឲ្យគាត់ឲ្យបុគ្គលិកផ្សេងហ្នឹងចុះទៅផ្សព្វផ្សាយនៅតាមបណ្ដាខេត្តមិនថាចុះលក់តាមខេត្តតាមភូមិស្រុកតំបន់ដែលគេបានចាត់ចែងអញ្ចឹងទៅណាបាទហើយបងណូគាត់ថាគាត់ក៏ជាម្នាក់ដែលមេគាត់បានបញ្ជូនទៅដែរហើយខេត្តដែលគាត់ត្រូវទៅហ្នឹងគឺជាខេត្តដែលនៅឆ្ងាយគួរសមអញ្ចឹងទៅណាបាទនិយាយរួមទៅខាងកសិកម្មភាគច្រើនគឺគេចុះធ្វើការឆ្ងាយអញ្ចឹងទៅណានេះតាមដែលបងណូគាត់ប្រាប់ខ្ញុំអញ្ចឹងណាបងប្អូនបាទបងណូគាត់ថាកាលនោះគាត់ចុះទៅធ្វើការផ្សព្វផ្សាយនៅក្នុងភូមិមួយហើយគាត់ក៏បញ្ជាក់ដែរថាចេះថាគាត់គឺជាមនុស្សដែលអាសាតែព្យាយាមអញ្ចឹងណាឲ្យតែឃើញចាស់ធ្វើអីចឹងទៅគាត់តែងតែទៅជួយនេះជួយនោះអីចឹងទៅអត់ដែរខានទេនេះគាត់បញ្ជាក់អញ្ចឹងហើយណាមួយគាត់ក៏ជួយចាស់អញ្ចឹងទៅក៏បានឆ្លៀតផ្សព្វផ្សាយលក់ជីលក់អីវ៉ាន់របស់គាត់អញ្ចឹងទៅណាបាទហើយបងនូគាត់ថាអញ្ចេះដល់តែយូរទៅចាស់នៅក្នុងភូមិហ្នឹងចេះតែរបៀបថាចាប់ដាក់ចេះជួយរកកូនអ្នកនេះកូនអ្នកនោះនៅក្នុងភូមិហ្នឹងឲ្យគាត់អញ្ចឹងទៅណាបាទគាត់ថាដំបូងគាត់អត់ទាន់ចាប់អារម្មណ៍ស្អីហ្មងទេតែដល់តែយូរទៅគាត់ថា
ដូចជាលក្ខណៈត្រូវចិត្តនឹងកូនគេម្នាក់ដែរអញ្ចឹងទៅដល់ទៅពេលម៉ែឪគេក៏ស្រឡាញ់គាត់អីដែរអញ្ចឹងទៅក៏សម្រេចថាយកប្រពន្ធនៅស្រុកនឹងត្មងអញ្ចឹងទៅណាបាទហើយកន្លែងនេះណាខ្ញុំភ្លេចបញ្ជាក់ដែរថាបងនូគាត់គឺជាកូនកំព្រាហើយគាត់អត់មានឪពុកម្ដាយទេបងប្អូនបាទឪពុកម្ដាយគាត់ស្លាប់ចោលតាំងពីតូចអញ្ចឹងទៅណាបាទអញ្ចឹងគាត់មានតែពូម្នាក់នៅមើលថែគាត់ពីតូចមកអញ្ចឹងទៅបាទតែពេលដែលគាត់យកប្រពន្ធហ្នឹងក៏អកុសលដែរដោយសារពូគាត់ក៏អត់បានមកចូលរួមដែរដោយសារតែពូរបស់គាត់ហ្នឹងទទួលអនិច្ចកម្មមានថាស្លាប់ចោលគាត់ហ្នឹងក៏ច្រើនឆ្នាំទៅហើយដែរអញ្ចឹងទៅណាបាទអញ្ចឹងនិយាយរួមទៅជីវិតបងនូក៏អត់សូវស្រួលប្រហែលដែរគាត់ទម្លាប់ជីវិតគាត់ហ្នឹងគឺដើរតែសែតតាមផ្ទះអ្នកនេះផ្ទះអ្នកនោះអញ្ចឹងណាបងប្អូនបាទនិយាយទៅកំសត់ហ្នឹងខ្ញុំពិបាករៀបរាប់ព្រោះសម័យអត់ចេញមានតែខ្លួនមួយដើរទៅនេះទៅនោះអញ្ចឹងណាបាទអញ្ចឹងគាត់បានប្រពន្ធហ្នឹងក៏ល្អដែរបាទមានថាហៅកន្លែងហ្នឹងថឹងអញ្ចឹងទៅណាបាទជួនកាលនោះបងនូគាត់ថាគាត់សំលុយបានខ្លះដែរហើយបានច្រើនគួរសមដែរហើយអញ្ចឹងទៅណាហើយណាមួយគាត់ថាគាត់ក៏មើលឃើញតែអាចរកស៊ីលក់ដូរអីវ៉ាន់កសិកម្មអីហ្នឹងនៅក្នុងភូមិហ្នឹងបានទៀតអញ្ចឹងទៅជួនគាត់ក៏សម្រេចចិត្តថាសាងសង់ផ្ទះមួយនៅក្នុងភូមិហ្នឹងបាទបន្ទាប់ពីគាត់ការហើយណាបាទគាត់ការហើយខាងគ្រួសារខាងប្រពន្ធគាត់ហ្នឹងចែកដីឲ្យគាត់ម្ដុំដែរអញ្ចឹងទៅគាត់ក៏ធ្វើផ្ទះធ្វើអីចឹងទៅវាថាធ្វើនៅមួយប្រពន្ធគាត់ចឹងទៅហើយណាមួយគាត់ថាផ្ទះហ្នឹងក៏វានៅចំទីតាំងល្អដែរអញ្ចឹងគាត់ធ្វើនៅហ្នឹងក៏ងាយស្រួលក្នុងការរកស៊ីអញ្ចឹងណាបាទកាលនោះបងនូគាត់បានទៅរកជាងធ្វើផ្ទះបាទគាត់ធ្វើផ្ទះឈើណាបញ្ជាក់ដែរបាទហើយកាលនោះគាត់ទៅរកជាងមកប្រហែលជា7នាក់ហើយបូកនឹងគាត់ទៀតទៅប្រហែលជា8នាក់បាទពួកគាត់ជួយធ្វើដែរអញ្ចឹងទៅណាបាទហើយពួកគាត់ក៏ចាប់ផ្ដើមសែនព្រេនអីចឹងណាដើម្បីសាងសង់ផ្ទះមួយនោះចឹងទៅបាទហើយគាត់ក៏បញ្ជាក់ដែរថាការសាងសង់ផ្ទះរបស់គាត់នោះគឺគាត់ប្រយ័ត្នណាស់ណាមួយក៏ខ្លាចមែនតើអារឿងខុសមាត់ខុសកជាមួយនឹងម្ចាស់ទឹកម្ចាស់ដីអីចឹងទៅណាវាទៅគាត់ប្រយ័ត្នខ្លាំងអារឿងមួយហ្នឹងបាទគាត់ថាម្លងទៅបានប្រហែលជាមួយខែការសាងសង់ផ្ទះរបស់គាត់ហ្នឹងគឺអត់មានបញ្ហាទេបាទពលគឺចេះតែមានសេចក្តីសុខរហូតអញ្ចឹងទៅអត់ដែលមានគ្រោះថ្នាក់អត់ដែលមានអីចឹងណាបែរទៅស្រួលដែរតែគាត់ថាស្រាប់តែមានថ្ងៃមួយស្រាប់តែមានថ្ងៃមួយហ្នឹងបងនោះគាត់ថាគាត់គេងថ្ងៃណាបាទគាត់គេងថ្ងៃអញ្ចឹងទៅបាទគាត់ថាយល់សពឃើញលោកតាចំណាស់ម្នាក់ថាមានលោកតាចំណាស់ម្នាក់ហ្នឹងស្លៀកសពាក់សហើយបានមករកគាត់នៅក្នុងយល់សពហ្នឹងបាទហើយបានមកប្រាប់គាត់ថាចេះថាគាត់ហ្នឹងគឺជាអ្នកមានសិលនៅប្រាប់បងនូអញ្ចឹងថាគាត់នឹងជាអ្នកមានសិលនឹងជាបារមីនៅថែរក្សានៅទឹកដីនឹងអញ្ចឹងទៅបាទគាត់ប្រាប់បងនូអញ្ចឹងហើយគាត់ប្រាប់បងនូថាបើសិនជាចង់ឲ្យមានសេចក្តីសុខចង់មានអំណាចចង់មានបារមីថែរក្សាអញ្ចឹងឲ្យគាត់រៀបចំកន្លែងអាសនៈមួយឲ្យលោកតាម្នាក់ហ្នឹងបាទហើយត្រូវសែនព្រេនត្រូវគោរពបូជាឲ្យជាប់ហ្នឹងណាហើយជាប់ជាងទៅនឹងជួបតែរឿងល្អអីចឹងទៅលោកតានឹងប្រាប់អញ្ចឹងប្រាប់បោះក្បាយបាទដល់តែបន្ទាប់មកបងគាត់ភ្ញាក់ឡើងវិញគាត់ក៏ចាំរឿងអស់ហ្នឹងហើយក៏យករឿងទាំងអស់ហ្នឹងទៅដល់ទៅប្រាប់ដល់គ្រូសាខាងប្រពន្ធគាត់បាទហើយពេលនោះគ្រូសាខាងប្រពន្ធគាត់ក៏ប្រាប់ថាចេះថាបើយកសពឃើញបារមីចឹងហើយបារមីគេចង់មកនៅចឹងហើយបាទចេះចង់មកកាន់អញ្ចឹងទៅកុំចោលគេព្រោះអាហ្នឹងគេស្រឡាញ់យើងមិនគេមករកយើងអញ្ចឹងណាបាទអញ្ចឹងយើងត្រូវរៀបចំតាមគេប្រាប់អញ្ចឹងទៅគេលោកគេជួយឲ្យរកស៊ីមានបានចំណងកងកើនកំពុងពុះអីអញ្ចឹងទៅណាបាទដល់តែគិតគ្នារួចហើយពួកគាត់ក៏បានរៀបចំអាសនៈឲ្យគេអីអញ្ចឹងទៅណាបាទតមកគាត់ក៏បានរៀបចំសែនព្រេននិងបានឧទ្ទិសជូនដល់លោកតាចំណាស់ដែលបានមកបញ្យលសពគាត់បងប្អូនបាទបន្ទាប់មកគាត់ក៏រៀបចំស្អាតអីស្អាតអស់ហើយក៏បន្តសាងសង់ផ្ទះរបស់គាត់តាមដំណើរតទៅទៀតចឹងទៅបាទនិយាយទៅកន្លែងហ្នឹងគាត់រៀបចំឲ្យអស់ណាបាទរៀបចំអាសនៈអីឲ្យលោកតានឹងសែនមន់សែនផ្លែឈើអីនិយាយទៅមកស្អាតបាទចឹងទៅបាទហើយគាត់បញ្ជាក់ដែរថាបន្ទាប់ពីគាត់រៀបអាសនៈបន្ទាប់ពីគាត់រៀបសែនព្រេនអីឲ្យលោកតាម្នាក់នោះលោកតាស្លៀកសអាវសហ្នឹងគាត់ថាជួយគាត់ខ្លាំងមែនតើគាត់ថាការងាររកស៊ីរបស់គាត់គឺល្អមែនតើបាទហើយគាត់ថាពេលខ្លះគាត់មិនប្រឹងទៅរកម៉ួយផងស្រាប់តែនៅតែមានគេតាក់ទងមកទិញអីវ៉ាន់គាត់និយាយទិញឡើងពីគាត់ឡើងអញៃហ្មងណាលក្ខណៈថាទិញប្រដាក់គ្នាហ្មងបងប្អូនមិនបាច់ប្រឹងទៅរកម៉ួយរកអីទេគឺមានគេមករកដល់កន្លែងហ្មងបាទនេះគាត់និយាយអញ្ចឹងហើយគាត់ថាមិនត្រឹមតែប៉ុណ្្នឹងទេ
សូម្បីតែម៉ូយចាស់ចាស់ដែលជពាក់លុយលក្ខណៈថាជពាក់លុយដាំខ្ទឹមវិញក៏បានទូទាត់មកសងលុយគាត់វិញជាហូហែអញ្ចឹងទៅបាទដល់តែឃើញឆុតអញ្ចឹងបាទគាត់ថាគាត់រត់តែជឿលើបារមីលោកតាចំណាស់ម្នាក់ហ្នឹងកាន់តែខ្លាំងទៅបងប្អូននិយាយទៅគាត់ឃើញច្បាស់អញ្ចឹងរឿងអីគាត់មិនជឿមែនទេបងប្អូនបាទបន្ទាប់មកមានថ្ងៃមួយហ្នឹងគាត់ថាគាត់កំពុងតែសម្រាកនៅក្រោមម្លប់ឈើហ្នឹងនៅពេលថ្ងៃរៀងអាសៀលអញ្ចឹងណាបាទម្លប់ឈើហ្នឹងគឺម្លប់ដើមព្រីងមួយនៃចំហៀងផ្ទះគាត់ណាបងប្អូនបាទហ្នឹងព្រីបញ្ជាក់ដែរណាបាទស្រាប់តែគាត់ថាគាត់ក៏យល់សពទៅឃើញលោកតាម្នាក់ហ្នឹងបាទហើយពេលហ្នឹងគាត់ថាលោកតាម្នាក់ហ្នឹងមកប្រាប់គាត់ថាគាត់ឃ្លានអីចឹងទៅបាទដល់តែអញ្ចឹងបងនូគាត់ថាអត់អីទេចាំគាត់រៀបចំសែនឲ្យទៀតបាទហើយម្ដងនេះចាំគាត់ថាដាក់ជ្រូកខ្វៃឲ្យមួយចឹងទៅណាបាទឲ្យតែជួយគាត់នឹងឲ្យរកស៊ីមានបានឲ្យចំណេញច្រើនមកចឹងទៅបាទតែពេលនោះគាត់ថារៀងប្លែកដែរដោយសារលោកតាម្នាក់ហ្នឹងគាត់ថាគាត់អត់ចង់បានជ្រូកខ្វៃទេតែគាត់ថាគាត់ចង់បានជ្រូកតែជ្រូកហ្នឹងជាជ្រូកឆៅគាត់ចង់បានអញ្ចឹងថាចង់បានជ្រូកជាជ្រូកឆៅហើយឲ្យអាកកឲ្យហើយមកហើយយកជ្រូកហ្នឹងមកដាក់កន្លែងអាសនៈរបស់គាត់ដាក់មកក្រុមអាសនៈរបស់គាត់ចឹងទៅបាទចឹងបន្ទាប់ពីភ្នាក់ដឹងខ្លួនមកវិញបងនូគាត់ចង់រៀងវាក់បន្តិចដែរដោយសារតែគាត់ឆ្ងល់ដែរថាបារមីស្អីក៏ចម្លែកមិនក៏ចង់អីចង់ជ្រូកឆៅវិញអញ្ចឹងណាបាទតែយ៉ាងណាគាត់ថាគាត់អត់ខ្វល់ទេបាទដោយសារតែគាត់មើលឃើញពីប្រសិទ្ធភាពរបស់លោកតាបារមីចំណាស់ហ្នឹងថាប្រកែអញ្ចឹងទៅណាបាទចឹងបន្តមកនេះគាត់ក៏បានតែកក់ទិញកូនជ្រូកគេតូចល្មមមួយបាទគាត់ថាទិញអាល្មមទេបាទហើយគាត់ក៏បានចាក់សម្លាប់ជ្រូកនឹងអញ្ចឹងទៅធ្វើអញ្ចឹងទៅណាហើយយកទៅដាក់ថ្វាយនៅកន្លែងអាសនៈលោកតានឹងអញ្ចឹងទៅហើយកាលនោះគាត់បញ្ជាក់ដែរថាអាសនៈនោះគាត់ធ្វើនៅចំហៀងផ្ទះព្រោះថាផ្ទះគាត់នឹងអត់ទាន់ធ្វើរួចរាល់ទេអញ្ចឹងទៅដាក់នៅមុខក៏វាអត់កើតដែរខ្លាយគីឡូទៅផ្លូវទៅការងារគេអីចឹងណាបងប្អូនបាទអញ្ចឹងគាត់ថានៅថ្ងៃនោះគាត់ដាក់ថ្វាយជ្រូកហ្នឹងគឺឆៅបាទហើយដាក់នៅកន្លែងអាសនៈរបស់គាត់ចឹងទៅបាទហើយគាត់ថានៅថ្ងៃដែលគាត់សែនហ្នឹងគាត់ថាវាចេះតែមានរឿងចម្លែកកើតឡើងហើយវាគួរខ្លាចដែរណាបាទគាត់និយាយចឹងណាដោយសារតែពេលនោះម៉ោងប្រហែលជា7 យប់បាទហើយពេលនោះពួកគាត់ហ្នឹងក៏បានយកជ្រូកដែលសល់ពីសែនហ្នឹងបងប្អូនបាទគាត់យកមកធ្វើម្ហូបហើយគាត់ចែកគ្នាចែកអ្នកភូមិអីចិត្តហ្នឹងអញ្ចឹងណាបាទតែគាត់ថាវាចម្លែកត្រង់ថាចេះថានៅពេលពួកគាត់កំពុងតែហូបអាសាច់ជ្រូកហ្នឹងគឺមិនដឹងជាអ្នកណាទេគាត់ថាមិនដឹងជាមនុស្សស្រីមកពីណាទេឮសំឡេងគាត់ថាឮសំឡេងមនុស្សស្រីធ្ងោឲ្យលឺបងប្អូនឮសំឡេងមនុស្សស្រីធ្ងោឲ្យលឺអញ្ចឹងលក្ខណៈថាធ្ងោថាអញ្ចឹងណាបាទធ្ងោអញ្ចឹងណាបាទហើយបងប្អូនឲ្យគិតមើលហើយនៅស្រុកស្រែដល់ពេលឮសំឡេងអញ្ចឹងយើងគិតរឿងអីយើងមិនគិតថារឿងខ្មោចរឿងអីទេមែនអត់បាទហើយដល់ពេលកលេចរកមើលឆ្វេងស្ដាំអីតែគាត់មិនបានថាដើរទៅរកមើលអីណាគាត់តែកលេចមើលតាមដើមឈើមើលអីចឹងគេរកខ្មោចគេរកអីចឹងណាហើយពួកគាត់ថាកាន់តែគិតរឿងខ្មោចកាន់តែប្រឹងរកមើលបាទអញ្ចឹងគាត់ថារកមើលទៅអត់មានឃើញអីទេអត់មានឃើញទាំងអស់បាទហើយគាត់ថាអត់ទាន់អស់ទេពេលនោះបន្ទាប់ពីឮសលេងមនុស្សស្រីអញ្ចឹងគាត់ថាគាត់ឮសលេងមនុស្សមនុស្សជជែកគ្នាគាត់ថាឮសលេងមនុស្សច្រើននេះជជែកគ្នាហើយជជែកគ្នាឲ្យរហឹងឲ្យតែហឹងពេញទៅជារបស់គាត់បាទតែចម្លែកត្រង់តែគាត់ផឹងរកមើលវារកមិនឃើញមនុស្សគាត់ឆ្ងល់ថាមកពីណាមកធ្ងោផងមកទៅចែកគ្នាលោឡាយពេញហ្នឹងអញ្ចឹងហើយមនុស្សនៅតាណាមិនក៏មិនឃើញអញ្ចឹងណាបាទអញ្ចឹងទៅយើងមិនវាក់គាត់ក៏វាក់ដូចគ្នាមិនអញ្ចឹងណាបាទតែគាត់ថាដល់ពេលញ៉ៃញ៉ៃអញ្ចឹងទៅគាត់មិនសូវស្រួលនៅក្នុងចិត្តអញ្ចឹងគាត់ក៏លាក្រុមពួកជាងផ្ទះហ្នឹងហើយគាត់ត្រឡប់មកផ្ទះប៉ាក្មេងគាត់វិញអញ្ចឹងទៅបាទហើយនៅយប់ហ្នឹងនៅយប់ដដែលហ្នឹងគាត់ថាគាត់ក៏មកសម្រាប់ផ្ទះប៉ាក្មេងវិញហើយគាត់ក៏សម្រាប់ទៅក៏យល់សពទៀតណែយល់សពដល់បងនិយាយទៅគាត់ប្រកែកខាងយល់សពបាទហើយគាត់ថានៅក្នុងយល់សពគាត់ហ្នឹងគាត់ថាគាត់ឃើញមានមនុស្សប្រុសម្នាក់ហើយមនុស្សស្រីម្នាក់ដែលមានវ័យរៀងចាស់បន្តិចដែរអញ្ចឹងណាតែសំខាន់គាត់ពាក់កៅអៅមកវាដូចកៅអៅអាយ៉ៃអញ្ចឹងណាកៅអៅកចាស់អញ្ចឹងណាបាទហើយថាពីរនាក់អ៊ំស្រីអ៊ំប្រុសនោះដើរមករកគាត់ហើយចោលមុខគាត់បាទដើរមកចោលមុខគាត់បដ ហើយប្រាប់គាត់ថាឯងនេះល្ងងណាស់ហើយគាត់អញ្ចឹងឯងហ្នឹងវាល្ងងណាស់នៅសក់ស្រួលសក់មិនចង់ទេបែរជាទៅរករឿងមកដាក់ខ្លួនអីចឹងទៅបាទគ្រាន់តែប៉ុណ្្នឹងគាត់និយាយថាអញ្ចឹងទៅលោក
អ៊ំពីរនាក់មានស្រីប្រុសហ្នឹងក៏អាលាយបាត់ទៅចឹងទៅបាទហើយដល់តែពេលគាត់ភ្ញាក់ឡើងមកវិញគាត់ថាគាត់ដូចវល់អាម៉េចចឹងណាព្រោះថាដូចយល់សពមិញហ្នឹងដូចវាអត់សូវល្អគាត់ថាយល់សពឃើញអ៊ំប្រុសអ៊ំស្រីមកដូចជាអត់សូវល្អមកច្អល់មុខមកស្ដីឲ្យអីចឹងណាជួនគាត់ក៏សម្រេចចិត្តថាអត់ប្រាប់ប្រពន្ធគាត់អត់ប្រាប់ប៉ាក្មេងគាត់អីទេពីអារឿងគាត់យល់សពយកមិញចឹងទៅបាទហើយនៅថ្ងៃស្អែកហ្នឹងគាត់ក៏បន្តធ្វើការបន្តពីការងារគាត់អីចឹងណាគាត់ទៅលក្ខណៈថាទៅលក់ថ្នាំទៅលក់ជីរបស់គាត់អញ្ចឹងណាបាទដល់ពេលគាត់លក់ហើយអីហើយគាត់ក៏ជិះទៅមើលផ្ទះគាត់ដែរកំពុងតែសាងសង់នឹងអញ្ចឹងទៅហើយគាត់ថាតាមទម្លាប់របស់គាត់គឺគាត់ជាមនុស្សដែលចូលចិត្តសម្រាកពេលថ្ងៃចឹងគាត់ក៏ចង់រឹងចង់អីសម្រាកក្រោមដើមម្លប់ព្រីងម្លប់អីដដែលនឹងអញ្ចឹងទៅព្រោះព្រីងវាម្លប់ធំហ្មងបាទអញ្ចឹងគាត់ចង់ក្រោមនឹងអញ្ចឹងទៅតិចស្រួលដែរបាទហើយគាត់បញ្ជាក់ដែរដើមព្រីងហ្នឹងគឺនៅចំហៀងផ្ទះរបស់គាត់បាទហើយនៅចិត្តដើមព្រីងហ្នឹងក៏មានអាសនៈអញ្ចឹងទៅអញ្ចឹងគាត់ថាគាត់សម្មានចិត្តហ្នឹងទៅវាស្រួលអីចឹងណាមានអាសនៈនៅការពីមានអីចឹងទៅបាទហើយគាត់បញ្ជាក់ដែរថានៅថ្ងៃនោះគាត់យល់សពម្ដងទៀតបងប្អូនយល់សពទៀតបាទហើយក្នុងគឺយល់សពគាត់ហ្នឹងគាត់ថាគាត់ជួបលោកតាចំណាស់ម្នាក់ដែលមកប្រាប់គាត់ថាគាត់គឺជាបារមីបងប្អូនបាទជួបលោកតាម្នាក់ហ្នឹងទៀតបាទហើយពេលនោះលោកតាម្នាក់ហ្នឹងក៏ប្រាប់គាត់ថាគាត់ឃ្លានមានប្រាប់ថាឃ្លានអីអញ្ចឹងទៅណាបាទតែពេលនោះបងណូគាត់ថាគាត់ប្រកែកនៅក្នុងយល់សពហ្នឹងហ្មងគាត់ថាចេះគាត់ថាឃ្លានអីទៀតហើយលោកតាខ្ញុំទៅតែសែនឲ្យមួយថ្ងៃមុនសោះហ្នឹងមិនក៏ឃ្លានលឿនម៉េះចឹងទៅថាទៅសែនឲ្យថ្ងៃមុនអញ្ចឹងណាវាមិនតាន់បានមួយថ្ងៃផងក៏ឃ្លានអីទៀតហើយបាទចឹងគ្រាន់តែនិយាយអញ្ចឹងភ្លាមលោកតាម្នាក់ហ្នឹងគាត់ថាចាប់ផ្ដើមធ្វើមុខកញ្ញើហ្មងបាទទៅធ្វើមុខកញ្ញើហ្មងអញ្ចឹងហើយបាននិយាយថាចេះថាអាពេលអញជួយវាសប្បាយចិត្តណាស់ដល់តែឥឡូវអញឃ្លានប៉ុណ្ណឹងវារកឲ្យអញអត់បាននេះលោកតាហ្នឹងគាត់និយាយអញ្ចឹងណាបាទហើយគាត់ថាលោកតានឹងនិយាយតែប៉ុណ្្នឹងក៏ស្រាប់តែលក្ខណៈគាត់ធ្វើមុខឲ្យយើងរៀងខ្លាចអញ្ចឹងមុខកាចអញ្ចឹងណាធ្វើមុខប៉ុណ្ណឹងហើយគាត់លាយខ្លួនបាត់ទៅអញ្ចឹងទៅហើយគាត់ក៏ភ្ញាក់ពយោសពនឹងដែរហើយពេលនោះគាត់ថាគាត់ដូចចង់សែនឲ្យបន្តិចដូចអត់បន្តិចតែដោយសារតែនឹកឃើញថាចេះថាទៅសែនទៅថ្ងៃមុនហ្នឹងទៅសែនសំថ្ងៃហ្នឹងហើយក៏មិនក៏បញ្ញាប់មិនតាន់បានអីផងក៏បញ្ញាប់អីចឹងណាបាទដល់តែអញ្ចឹងគាត់ក៏អត់តាន់ខ្វល់ខ្វាយអីទៀតដែរបាទគាត់គិតថាចាំមើលមួយខែឬក៏2ខែទៀតចឹងចាំមើលរកជ្រូកដាក់ឲ្យគាត់មួយទៀតអីចឹងទៅតែគាត់ថានៅពេលដែលកំពុងតែគិតអារឿងសែនជ្រូកអីចឹងស្រាប់តែគាត់ថាលឺសំឡេងជាងម្នាក់បានស្រែកហើយជាងនោះស្រែកថាជួយផងអញ្ចឹងទៅពេលនោះគាត់ក៏បានបញ្ញាប់ស្ទុះរត់ទៅមើលហើយគាត់ថាជាងម្នាក់ដែលកំពុងតែលក្ខណៈថាជាងនោះគាត់ប្រើផ្លែម៉ូទ័រកាត់បងប្អូនគាត់កាត់ដៃកាត់អីចឹងណាបើគាត់ថាផ្លែហ្នឹងផ្លាត់ចំម្រាមដៃហើយម្រាមដៃគាត់ដាច់អស់ពីម្រាមបងប្អូនដាច់អស់ពីម្រាមតែមិនដាច់ជ្រៅពេកដាច់តែចង់ដែរចឹងដាច់ពីម្រាមហើយគាត់ថាពេលនោះគាត់ឃើញចឹងគាត់ស្រឡាំងកាំងខ្លាំងមែនទែនតែគាត់ថាគាត់មិនមែនស្រឡាំងកាំងដោយសារឃើញម្រាមដៃជាងដាច់ទេគាត់ថាគាត់ស្រឡាំងកាំងដោយសារតែពេលនោះគាត់ឃើញលោកតាម្នាក់នោះលោកតាដែលគាត់ធ្លាប់ជួបនឹងសុបិននៅក្នុងយល់សពរបស់គាត់នោះគឺលោកតាកំពុងតែអោនហើយយកអណ្ដាតមកលិតឈាមជាងម្នាក់នោះតែអាឈាមនោះវាហូរមកអោនជោគដៃជោគអីបងប្អូនតែឃើញលោកតានឹងអោនហើយយកអណ្ដាតទៅលិតបងប្អូនហើយគាត់ថាពេលនោះគាត់ភ្ញាក់ខ្លាំងមែនទែនហើយគាត់រន្ធត់ណាបងប្អូនឃើញនឹងភ្នែកស្រស់អញ្ចឹងណាមិនខ្លាចមែនអត់តែគាត់ក៏រៀងថាវគ្គអញ្ចឹងគាត់ក៏ញីភ្នែកបន្តិចអញ្ចឹងណាតែគ្រាន់តែញីភ្នែកហើយស្រាប់តែលោកតាម្នាក់ហ្នឹងក៏អាលេងបាត់ឆើងអញ្ចឹងទៅមិនដឹងថាបាត់ទៅណាអីអញ្ចឹងទៅណាបាទតែពេលនោះបងនូគាត់ថាឃើញអញ្ចឹងទៅគឺថាអារូបភាពហ្នឹងវាដកជាប់ក្នុងអារម្មណ៍គាត់ខ្លាំងមែនទែនតែយ៉ាងណាគាត់ក៏សម្រួលអារម្មណ៍បន្តិចហើយក៏ជួយដឹកបងជាម្នាក់ទៅពេទ្យសិនដើម្បីលាងរបួសនឹងដេរបួសអីសិនអញ្ចឹងណាបាទឃើញគ្នាដាច់ដៃហើយនៅកន្លែងភ័យស្រឡាំងកាំងឯទៀតបាទចឹងបងនូគាត់បញ្ជាក់ដែរថានៅពេលដែលកំពុងតែដឹកជាងម្នាក់នោះទៅពេទ្យម៉ោងវាប្រហែលជាម៉ោង5ល្ងាចទៅហើយបងប្អូនហើយណាមួយមន្ទីរពេទ្យហ្នឹងក៏វានៅរៀងឆ្ងាយគ្រាន់បានដែរអញ្ចឹងទៅគាត់ត្រូវចំណាយពេលប្រហែលជាកន្លះម៉ោងទៅជិះទៅដល់អញ្ចឹងណាបាទតែពេលនោះបងនូគាត់ប្រាប់ថាចេះថានៅពេលកំពុងតែជិះម៉ូតូហ្នឹងចិត្តគាត់គឺច្បងច្បងមែនទែនគឺនៅតែនឹកដល់លោកតាម្នាក់ហ្នឹងរហូតគឺដែលនឹកឃើញលោកតាហ្នឹងថាកំពុងតែអោនលិតឈាមជាងម្នាក់ហ្នឹងបងប្អូនសម័យមើលរូបភាពហ្នឹងរន្ធត់មែនទែនណាបាទអោនឲ្យมันលៀនដាតมันលិតឈាមលិតអីចឹងបងប្អូនបាទគាត់ថាអាសកម្មភាពលិតហ្នឹងមើលទៅគឺវារន្ធត់វាព្រឺវាខ្លាចខ្លាំងមែនទែនណាគាត់ថាគ្រាន់តែសម័យហ្នឹងក៏បោះរោមច្រាំងពឺសបល់គីគក់ដែរបាទពេលហ្នឹងគាត់ថា
នៅពេលដែលគាត់កំពុងតែផ្លឹកហ្នឹងស្រាប់តែគាត់ភ្ញាក់នឹងអីម្យ៉ាងអញ្ចឹងទៅភ្ញាក់ធម្មតាយើងកាន់ចង្កូតភ្ញាក់មិនតាក់ដៃចង្កូតវាថាយើងភ្លាត់ដល់បងប្អូនបាទអញ្ចឹងគាត់ក៏ដួលម៉ូតូជាទៅហើយដួលបោកទៅខ្នល់អញ្ចឹងណាគាត់ថាគាត់ក៏ស្លាប់ឈឹងបាត់ស្មារតីដាច់ប៉ោះអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់មកនៅពេលដែលគាត់ដឹងខ្លួនមកវិញគឺថាគាត់កំពុងតែសម្រាកក្នុងមន្ទីរពេទ្យបាត់ទៅហើយដោយមិនដោយថាអ្នកដែលដឹកគាត់មកពេទ្យហ្នឹងគឺបងជាងម្នាក់ត្រូវលបួសដៃបាទបងជាងហ្នឹងគឺជាអ្នកដឹកគាត់មកពេទ្យវិញព្រោះថាគាត់ស្លាប់បាត់និយាយរួមទៅគាត់ដំបូងអ្នកដឹកគេមកពេទ្យបាទតែចុងក្រោយគេអ្នកដឹកគាត់មកវិញម្ដងអាហ្នឹងយើងប្លែកដែរណាបងប្អូនបាទតែកន្លែងនេះក៏សូមអធិស្ឋានដែរដោយសារគាត់ប្រាប់មកអញ្ចឹងណាបាទហើយបន្ទាប់ពីដឹងខ្លួនហើយបងនោះគាត់ថាមានអារម្មណ៍ថាយើងមិនទេអញ្ចឹងណាភ័យផងអីផងញ័រញាក់ខ្លួនហ្មងគាត់ថាញ័រសាច់ញ័រអីទៅច្រើនហ្មងអញ្ចឹងណាហើយបើនិយាយពីភ័យលែងនិយាយគឺថាខ្លាំងមែនតើញ័រអស់ហើយបាទដោយសារតែគាត់នឹកឃើញរឿងអ្វីដែលធ្វើឲ្យគាត់មកវាក់ពេលជិះម៉ូតូបងប្អូនគាត់ថាគាត់នឹកឃើញអីដែលធ្វើឲ្យគាត់វាក់រឿងអាកំពុងបើកម៉ូតូហ្នឹងហើយបាទគាត់ថាមូលហេតុដែលគាត់វាក់ឲ្យតាក់កចង្កូតម៉ូតូដួលហ្នឹងណាគឺដោយសារតែគាត់បានឃើញលោកតាម្នាក់ដែលជាបារមីបងប្អូនមកឈរនៅកណ្ដាលខ្នល់បាទថាឃើញលោកតាម្នាក់ហ្នឹងមកឈរនៅកណ្ដាលខ្នល់ហើយទឹកមុខគាត់គឺគួរឲ្យខ្លាចខ្លាំងមែនតើបាទគឺគាត់ធ្វើមុខឲ្យយើងខ្លាចហ្មងបងប្អូនបាទมันគាត់ថាមិនដឹងថាត្រូវបរិយាយមិនទេតែឃើញទឹកមុខលោកតាហ្នឹងគឺខ្លាចខ្លាំងមែនតើបាទអញ្ចឹងហើយទើបគាត់ភ្ញាក់ខ្លាំងរហូតដល់ដួលម៉ូតូអញ្ចឹងណាបាទហើយគាត់ថាដែរថានៅថ្ងៃនោះគាត់ក៏អត់តន់ចេញពីពេទ្យបានទេដោយសារតែគាត់ដួលម៉ូតូហ្នឹងបោកចំអិនធុងគាត់អញ្ចឹងគាត់បោកខ្លាំងអញ្ចឹងណាអញ្ចឹងគាត់ថាគាត់រៀងណែនធុងហើយពិបាកក្នុងខ្លួនអញ្ចឹងទៅអញ្ចឹងក៏ពេទ្យហើយនឹងគាត់ក៏សម្រេចចិត្តថាសម្រាប់ពេទ្យនឹងមកយប់អញ្ចឹងទៅបាទតបមកគាត់ក៏តាក់ទងប្រាប់អ្នកផ្ទះគាត់ប្រាប់ថាមានគ្រោះថ្នាក់គាត់ជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងណាបាទប្រពន្ធគាត់ឲ្យពុកក្មេងប៉ាក្មេងគាត់នឹងមកមើលគាត់នៅពេទ្យអីអញ្ចឹងទៅហើយគាត់ក៏ប្រាប់ប៉ាគាត់ឲ្យប្រពន្ធគាត់ពីរឿងដែលគាត់បានជួបថាមានតាមានអីចឹងហើយឃើញអីមកតាមផ្លូវតាមអីចឹងណាបាទបន្ទាប់ពីបានស្ដាប់បងនូនិយាយអស់អញ្ចឹងទៅប៉ាក្មេងគាត់ក៏និយាយថាចេះថាស្ដាប់ឲ្យមើលទៅស្ដាប់ខ្លួនឯងមើលទៅដូចអត់ស្រួលទេព្រោះថាលោកតាម្នាក់ដែលមកហ្នឹងមកដាក់អាសនៈហ្នឹងដូចមកថាដូចមិនមែនបារមីចឹងគាត់និយាយចឹងគាត់ថាតិចមិនមែនបារមីទៅបាទដល់តែនិយាយចឹងក៏ប្រាប់បងនូថាចេះថាអត់អីទេចាំមើលស្អែកគាត់ទៅវត្តទៅរកលបងចាអធិការបងឲ្យជួយព្រោះគាត់ដឹងថាលបងប្រកែអញ្ចឹងណាបាទដល់ពេលឮប៉ាគាត់និយាយអញ្ចឹងទៅហើយបងណូគាត់ក៏អត់មានតបតយដែរអញ្ចឹងទៅណាហើយគាត់ក៏សម្រាកនៅមន្ទីរពេទ្យហ្នឹងទៅហើយនៅយប់នោះដែរគាត់ថាប្រពន្ធគាត់ក៏សម្រាកនៅនោះបានជាគ្នាមួយគាត់អញ្ចឹងទៅណាបាទហើយនៅយប់នោះបងប្អូនបាទបងប្អូនដឹងហើយមែនទេគាត់យកសពទៀតហើយបាទនេះមិនមែនតើណាគាត់ថានៅយប់ហ្នឹងគាត់យកសពទៀតគាត់ថាគាត់យកសពឃើញលោកតាបារមីលោកតាចំណាស់បារមីនឹងមកទៀតបាទហើយម្ដងហ្នឹងគាត់ថាគាត់មកម្ដងហ្នឹងគឺខុសពីរាល់ដងព្រោះថារាល់ដងគាត់មកមានមុខមាត់ជាមនុស្សចំណាស់តែហើយពាក់អាវសខោសអញ្ចឹងណាបាទពាក់ឈុតសអញ្ចឹងណាបាទតែមកលើកនេះដូចជាខុសពីលើករាល់ដងខ្លាំងមែនតើហើយក៏រន្ធត់ខ្លាំងមែនតើបងប្អូនគាត់ថាលោកតាមកម្ដងហ្នឹងបែរជាគាត់ទៅជាមានចកោមបងប្អូនគាត់ថាឃើញមានលោកតាហ្នឹងមានចកោមបាទហើយបែរជានិយាយលក្ខណៈកុហកដាក់គាត់ស្រីស្លុតដាក់គាត់ប្រាប់គាត់ថាអញឃ្លានខ្លាំងអញឃ្លានអីចឹងទៅនិយាយចឹងហ្មងនិយាយអញឃ្លានខ្លាំងនិយាយលក្ខណៈស្លុតគាត់ចឹងណាបាទហើយពេលហ្នឹងបងណូគាត់ក៏បាននិយាយថាចេះថាអត់អីទេកុំធ្វើបាបគាត់ចាំគាត់រកជ្រូកមួយដាក់សែនជូនកុំតែមកធ្វើបាបគាត់អញ្ចឹងទៀតអីក៏ប្រាប់អញ្ចឹងគាត់សុំអំបយបាទតែពេលហ្នឹងបងណូគាត់ថាគាត់រន្ធត់ខ្លាំងមែនតើដោយសារតែគាត់បានលឺលោកតានិយាយថាចេះថាអញឃ្លានអញអត់ចង់ស៊ីជ្រូកទេតែអញចង់ស៊ីមនុស្សលោកតានិយាយចឹងថាអញចង់ស៊ីមនុស្សបងប្អូនគ្រាន់តែលឺអញ្ចឹងភ្លាមបងនូគាត់ថាគាត់ភ័យខ្លាំងមែនទែនចុះគាត់ស្មានថាលោកតាចង់ស៊ីគាត់ហ៎បាទចុះគាត់ក៏បានសុំបងលោកតាម្នាក់ថាចេះកុំធ្វើបាបគាត់អីអញ្ចឹងទៅណាបាទតែលោកតានៅតែនិយាយថាអញចង់ស៊ីមនុស្សអញចង់ស៊ីមនុស្សអញ្ចឹងទៅបាទគាត់ថាគាត់ភ័យមែនទែនបាទតែបន្ទាប់ពីគាត់និយាយលោកតានឹងនិយាយអញ្ចឹងទៅក៏លាយបាត់តាមទម្លាប់អញ្ចឹងទៅណាបាទលក្ខណៈថាយើងធ្លាប់យកសពឯមែនតែយើងមកភ្លឹបហ្នឹងយើងមិនងើបពីដេកមែនអត់បងប្អូនបាទចុះគាត់ថាដល់ថ្ងៃស្អែកបងណូគាត់មិនតន់ទៅកន្លែងកាឋានផ្ទះគាត់ទេកន្លែងធ្វើផ្ទះបាទតែគាត់បានទៅវត្តជាមួយនឹងប៉ារបស់គាត់បានទៅវត្តជាមួយនឹងប៉ាក្មេករបស់គាត់
ហើយនឹងជាមួយប្រពន្ធរបស់គាត់អញ្ចឹងទៅណាបាទតែពេលហ្នឹងពួកគាត់ទៅវត្តហ្នឹងគឺកម្រងទៅជួបលោកចៅអធិការវត្តអញ្ចឹងណាបាទទៅជួបលោកចៅអធិការវត្តអញ្ចឹងទៅដែលគេហៅសង្កេតវត្តអញ្ចឹងណាបងប្អូនបាទអញ្ចឹងគាត់ថាគ្រាន់តែជួបលោកចៅអធិការវត្តភ្លាមណារបៀបថាលោកតាចៅអធិការហ្នឹងរបៀបថាគាត់ភ្ញាក់ព្រឺតហ្មងគាត់គ្រាន់ឃើញបងងោភ្លាមគាត់ភ្ញាក់ព្រឺតហ្មងណាបងប្អូនបាទដល់អញ្ចឹងទៅពួកគាត់ក៏បានសួរនាំលោកតាថាចេះថាលោកតាមានអីចម្លែកមែនបានជាគាត់ឃើញលបងភ្ញាក់ខ្លាំងម៉េះបាទឃើញលោកតាភ្ញាក់ខ្លាំងម៉េះបាទស្រាប់តែលោកតាក៏បានប្រាប់មកវិញថាចេះថាមិញហ្នឹងគាត់ឃើញបងណូហ្នឹងអត់មានក្បាលទេហើយមិនត្រឹមតែប៉ុណ្្នឹងទេថែមទាំងមានអាសមោលលក្ខណៈសមោលវិញ្ញាណខ្មៅនៅជុំវិញខ្លួនទៀតអញ្ចឹងណាអូគាត់និយាយចឹងមកបងប្អូនបាទចឹងបងណូថាគ្រាន់តែលឺលោកចាតកាប្រាប់មកអញ្ចឹងគាត់ភឺសបកខ្ញាក់បាទពេលនោះគាត់ក៏បានសុំឲ្យលោកតាចាអធិការនឹងជួយគាត់ផងព្រោះថាមួយរយៈនេះគាត់បានជួបរឿងនឹងរន្ធត់វាច្រើនខ្លាំងណាស់ច្រើនខ្លាំងមែនតើបាទហើយពេលនោះគាត់ក៏បានរៀបរាប់ប្រាប់លោកតាចាអធិការតាមដំណើរដែលគាត់បានជួបអីចឹងណាបងប្អូនបាទដល់តែអញ្ចឹងទៅលោកតាចាអធិការនោះក៏បានស្មឹងស្មាតបន្តិចហើយក៏ប្រាប់ថាចេះក៏ប្រាប់បងណូណាប្រាប់ថាលោកតាម្នាក់ដែលមកប្រាប់បងណូថាគាត់ជាបារមីហ្នឹងគឺមិនមែនជាបារមីអីទេហើយនោះគឺគ្រាន់តែជាបលឹងព្រាយចំណាស់ម្នាក់ដែលជ្រកដែលមកសន្ធិដ្ឋដែលមកនៅក្នុងដើមព្រីងនៅជិតផ្ទះគាត់នឹងឯងហើយគេបានមកបោកបញ្ឆោតតាមការបញ្យល់សពកុហកថាជាបារមីជាអីចឹងទៅពួកនឹងបកែខាងភូតកុហកណាពួកព្រាយពួកអីចឹងណាបាទហើយកុហកឲ្យដាក់សែនឲ្យដាក់នេះដាក់នោះឲ្យចឹងទៅបាទដល់ទៅពេលយើងគោរពបូជាវាចឹងទៅអាបលឹងព្រាយរបស់វានឹងវាមានរិទ្ធវាមានអំណាចខ្លាំងជាងមុនចឹងណានៅពេលដែលយើងទៅគោរពវាបងប្អូនអានឹងលោកតាគាត់បញ្ជាក់អញ្ចឹងបាទអញ្ចឹងទៅពេលដែលវាមានរិទ្ធមានអីចឹងវាអាចជួយយើងឲ្យរកស៊ីបានជាងមុនអីចឹងទៅបាទតែគាត់ថាវាគ្មានទៅបានរហូតទេយូរទៅអាកាន់អាភាពស្រែកឃ្លានរបស់វាអាឃ្លានចង់បាននេះបាននោះអញ្ចឹងណាវាចេះតែខ្លាំងទៅពួកហ្នឹងវាអត់ចេះចប់អត់ចេះហើយជាងទៅបាទហើយវាចង់របស់ណាដែលស្រស់អញ្ចឹងទៅវាសាហាវជាងមុនតិចម្ដងអញ្ចឹងទៅអាហ្នឹងលោកតាគាត់បញ្ជាក់អញ្ចឹងបាទគ្រាន់តែលឺអញ្ចឹងភ្លាមបងណូគាត់ក៏កាត់លោកតាឲ្យប្រាប់ថាចេះថាអូលោកតាដល់ទៅពេលលឺនិយាយអញ្ចឹងនឹកឃើញការប្រយុទ្ធមិញវាបានមកបញ្យល់សពខ្ញុំឲ្យប្រាប់ថាវាចង់ស៊ីមនុស្សគាត់ប្រាប់លោកតាអញ្ចឹងបាទថាវាចង់ស៊ីមនុស្សបាទចុះពេលនោះលោកតាប្រាប់គាត់ថាចេះថាមានរឿងបាត់ហើយដឹងតែមានរឿងដោយសារតែបើវាថាអញ្ចឹងហើយគឺវាសាហាវដល់កម្រិតមួយដែលវាទ្រាំលែងបានអញ្ចឹងណាបាទព្រោះថាវាកំពុងតែវាកំពុងតែញៀននឹងឈាមស្រស់នឹងអីចឹងបងប្អូនបាទជុំបានវាឃ្លានទ្រាំអត់បានអញ្ចឹងណាឥឡូវដល់ថ្នាក់ឃ្លានមនុស្សទៀតបាទអញ្ចឹងទៅគាត់ប្រាប់ថាលោកតាប្រាប់ថាចេះថាបើសិនជាមានអ្នកណានៅចិត្តដើមព្រីងនៅចិត្តសបុកដែលវានៅហ្នឹងអាចនឹងវាធ្វើបាបបានក៏ថាបានដែរអាចនឹងវាមានអំណាចធ្វើបាបបានអញ្ចឹងណានៅចិត្តដើមព្រីងរបស់វានឹងអញ្ចឹងណាបាទជើងបន្ទាប់មកហ្នឹងបងណូគាត់ថានៅកន្លែងនោះគឺកំពុងតែធ្វើផ្ទះក៏ប្រាប់លោកតាអញ្ចឹងបាទហើយក៏មានក្រុមជាងនៅធ្វើការនៅក្នុងដែរបាទបន្ទាប់មកលោកតាក៏ប្រាប់ថាឥឡូវកុំនៅយូរឆាប់នាំគាត់ទៅកន្លែងនោះភ្លាមដើម្បីធ្វើពិធីដើម្បីជួយសង្គ្រោះអញ្ចឹងណាបើមិនអញ្ចឹងទៀតដឹងតែមានរឿងធំកើតឡើងបាទបន្ទាប់មកបងណូនិងគ្រួសារគាត់ក៏បាននិមន្តលោកតាអធិការអាចារ្យអធិការវត្តហ្នឹងទៅកន្លែងផ្ទះដែលគាត់កំពុងតែសាងសង់ជាងទៅបាទតែគាត់ថានៅពេលទៅតាមផ្លូវហ្នឹងគឺមិនដឹងយ៉ាងម៉េចទេស្រាប់តែនៅសុកក៏មានខ្យល់ខ្លាំងហើយអស់ពីធ្លាក់ខ្យល់ក៏ធ្លាក់ភ្លៀងមកទៀតចឹងទៅហើយគាត់ថាភ្លៀងធ្លាក់មកហ្នឹងគឺខ្លាំងមែនទែនហើយមើលអីអត់ចង់ឃើញទេភ្លៀងខ្លាំងពេកចឹងបើនិយាយរួមទៅគឺភ្លៀងរំខានដល់ការធ្វើដំណើររបស់ពួកគាត់ខ្លាំងមែនទែនបាទតែបងណូគាត់ថាមិនដឹងលោកតាគាត់សោតអីទេឃើញតែគាត់ធ្វើមាត់ជីបអូចចឹងទៅបានតែបន្តិចហ្នឹងស្រាប់តែមេរាំងភ្លៀងហើយបើកថ្ងៃចាស់បាទដល់តែអញ្ចឹងគាត់ក៏សួរលោកតាថាអញ្ចឹងថាអាម៉េចបានជាមេចម្លែកនេះលោកតាម្ដងធ្លាក់ខ្យល់ម្ដងធ្លាក់ភ្លៀងខ្លាំងហើយបានបន្តិចក៏រាំងចឹងទៅបាទហើយ
បើកថ្ងៃក្តៅចែងអញ្ចឹងទៅណាបាទចុះពេលនោះលោកតាថាអាបលឹងព្រីនោះវាខ្លាំងមែនតើវាកាន់តែខ្លាំងហើយព្រោះថាវាអាចធ្វើឲ្យមានភ្លៀងមានខ្យល់អីអញ្ចឹងណាបាទហើយមិញហ្នឹងគាត់ថាគាត់ប្រើគាថាគាត់សូត្រគាថាបាក់ភ្លៀងដេញពពកអីចឹងទៅបាទទៅមេឃហ្នឹងបើកថ្ងៃវិញអញ្ចឹងណាបាទហើយកន្លែងហ្នឹងសូមកាត់ដែរបងណូក៏បញ្ជាក់ដែរថាលោកតាចៅតកាវត្តហ្នឹងគឺប្រកែណារឿងមុនគាថាបល័យផ្សេងហ្នឹងគាត់ខ្លាំងមែនតើបាទហ្នឹងគាត់បញ្ជាក់អញ្ចឹងណាបាទចឹងតមកវិញបាទចឹងដល់អត់ចាំយូរទេលោកតាក៏បន្តដំណើរទៅដល់ផ្ទះរបស់បងណូបាទគាត់តែទៅដល់ភ្លាមគាត់ថាគាត់លឺសំឡេងជាងម្នាក់នោះស្រែកឆោឡោបាទដល់ទៅលឺអញ្ចឹងគាត់នឹងលោកតាចាតិកាហ្នឹងក៏បានមុនចូលទៅខាងក្នុងគាត់ថានៅពេលហ្នឹងមានជាងម្នាក់គាត់ហាក់ដូចជាមានកាយវិការប្លែកបងប្អូនដោយសារតែមិនដោយសារគាត់យកបថៅបងប្អូនគាត់យកបថៅមកកាប់ជើងយកមកកាប់ដៃខ្លួនឯងបងប្អូនសាហាវណាបាទហើយបងណូថានៅលើខ្លួនជាងម្នាក់ហ្នឹងគូឈាមហូរឡើងដាបពេញខ្លួនបងប្អូននិយាយរួមទៅគឺគួរឲ្យខ្លាចខ្លាំងមែនតើបាទហើយពេលនោះលោកតាក៏បានសូត្រធម៌តែសូត្រនោះគាត់ថាមិនដឹងជាសូត្រប្រមាណមេទេហើយតែពេលនោះគាត់ថាពេលដែលលោកតាកំពុងសូត្រធម៌នោះស្រាប់តែជាងដែលខ្មោចចូលហ្នឹងនិយាយអញ្ចឹងមកដែលព្រាយចូលហ្នឹងប្រងហេមកកាប់លោកតាបាទតែក៏ត្រូវបានជាងផ្សេងទៀតចាប់តាក់ដៃតាក់ជើងជាប់អញ្ចឹងណាយកឈើយកអីកាក់ជាប់អញ្ចឹងបងប្អូនបាទចុះបន្ទាប់មកបរោះជាងអ្នកហ្នឹងក៏បានអស់ពីកាប់ម្បានទៅក៏ស្រែកជេរប្រមាថលោកតាខ្វក់បងប្អូនជេរដូចនិយាយទៅគឺថាពាក្យអាក្រក់ណាបងប្អូនបាទតែគាត់ថាអស់ពីជេរប្រមាថស្រាប់តែបដូរមកជានិយាយសុំអង្វរលោកតាវិញបាទអស់ពីជេរបែរជាមកសុំអង្វរវិញរបៀបថាចាញ់បារមីលោកតាអញ្ចឹងទៅណាបាទហើយនៅពេលហ្នឹងលោកតាក៏បានសួរនាំថាមិនបានជាមកកុហកមកធ្វើបាបគេអញ្ចឹងដឹងទេថាធ្វើអញ្ចឹងទៅវាបាបធ្ងន់អីចឹងណាបាទតែពេលហ្នឹងស្រាប់តែបរិសម្នាក់ដែលព្រាយចូលហ្នឹងបាននិយាយថាចេះថាដើមហេតុដែលគាត់ដែលដបងហ្នឹងមកពីគាត់ខឹងនឹងបងណូព្រោះថាពេលដែលមកសែនធ្វើផ្ទះដបងហ្នឹងអត់មានដាក់អីឲ្យគាត់បន្តិចសោះលក្ខណៈដាក់សែនដាក់អីឲ្យព្រាយនៅដើមព្រីងហ្នឹងអញ្ចឹងណាបាទហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់ក៏ទៅកាត់ដើមព្រីងមួយដើមទៀតចោលទៀតគ្រាន់តែទើសតិចតួចអញ្ចឹងណាបាទហើយនៅក្នុងដើមព្រីងហ្នឹងគឺមានវិញ្ញាណរបស់ប្អូនប្រុសរបស់គាត់ម្នាក់ជ្រកនៅក្នុងនឹងដែរអញ្ចឹងទៅបងប្អូនគេប្រកាន់អញ្ចឹងក៏គេមកលបងប្រឆោតអញ្ចឹងទៅដោយសារតែបងណូនឹងល្ងងខ្លួនឯងដែរបានគេបោកបានអញ្ចឹងណាបាទហើយព្រីហ្នឹងក៏និយាយទៀតថាចេះថាកុំតែបងណូសំណាងបានម៉ែឪគាត់បានមកជួយទេកុំអីគេយកគាត់បានបាត់ទៅហើយតាំងពីថ្ងៃដែលមានរឿងដួលម៉ូតូដួលអីមកហ្នឹងតាមអត្តន័យគាត់ប្រាប់មកអញ្ចឹងណាបងប្អូនបាទនិយាយទៅគេចង់យកបងណូតាំងពីថ្ងៃហ្នឹងបងប្អូនបាទដែលគេមកតាមណាបាទចុះបន្ទាប់ពីដឹងរឿងសពគ្រប់ហើយលោកតាក៏បានប្រាប់ថាជាថាឥឡូវលើកលែងទោសឲ្យគ្នាទៅណាចេញពីខ្លួនប្អូនប្រុសនឹងទៅឲ្យទៅណាទៅបាត់ទាំងទៅចាំគាត់ជួយឲ្យបានទៅចាប់ជាតិចាប់កំណើតឈប់មកធ្វើបាបអ្នកណាគេទៀតបាបណាស់បាទបន្ទាប់មកគាត់លោកតានិយាយប៉ុណ្ណឹងបរិសម្នាក់ហ្នឹងដូចជាទុនអេយ៉ាបតអញ្ចឹងក៏ដួលស្លាប់ទៅដីជាងទៅហើយលោកតាក៏បានសូត្រធម៌ប្រមាណមេទៀតបាទបន្ទាប់មកលោកតាក៏ប្រាប់បងណូថាឲ្យគេទៅបាត់ហើយចាប់ពីថ្ងៃហ្នឹងទៅឡើងមានអីមកធ្វើបាបទៀតអញ្ចឹងណាហើយលោកតាប្រជែកថាកាប់ដើមព្រីងនឹងចោលទៅព្រោះព្រីងនឹងវាអត់ល្អទេវាជាដើមនោះគេធ្លាប់នៅសបុកចាស់របស់គេអញ្ចឹងណាកាប់ចោលទៅកុំឲ្យម្ចាស់ខ្លួនម្ចាស់ស្នងគេនឹងម្ចាស់ដើមព្រីងនឹងមកវិញអញ្ចឹងណាបាទអញ្ចឹងហើយណាមួយទៀតកុំភ្លេចសារទៅធ្វើបន់ឧទ្ទិសដល់គេផងព្រោះថាព្រីហ្នឹងគេសុំមកអញ្ចឹងថាសុំឲ្យឧទ្ទិសបន់ឧទ្ទិសកុសលឲ្យគេអញ្ចឹងទៅហើយណាមួយកុំឲ្យជពាក់កម្មពៀមួយគ្នាឯទៀតអញ្ចឹងណាបាទហើយបន្តមកទៀតលោកតាក៏បាននិមន្តត្រឡប់ទៅវត្តវិញជាងទៅតែចុងក្រោយអាណិតបងជាងម្នាក់នោះខ្លាំងមែនតើបងប្អូនដោយសារតែពេលហ្នឹងបងណូគាត់ថាជាងម្នាក់ហ្នឹងកាប់ខ្លួនឯងឡើងសោះខ្លួនបងប្អូនតែសំណាងកាប់ចំកន្លែងអត់គ្រោះថ្នាក់អញ្ចឹងណាបាទតែក៏ប៊ីសតែស្លាប់ហើយបងប្អូនដោយសារហូរឈាមច្រើនពេកអញ្ចឹងណាបាទហើយសំណាងដែរដោយសារគាត់បានជូនគាត់ទៅពេទ្យតនហើយក៏បានសង្គ្រោះនៅពេទ្យអីអញ្ចឹងណាបាទហើយបន្តមកផ្ទះគាត់ក៏សាងសង់រួចទៅតែគាត់ថាធ្វើហើយគាត់ក៏អត់ហ៊ាននៅផ្ទះហ្នឹងដែរបាទទោះជាដឹងថាគ្មានវិញ្ញាណអីទៀតក៏ដោយព្រោះគាត់មិនហ៊ាននៅដែរបាទគាត់នៅតែចាំនៅតែនឹកដល់រឿងមួយនឹងជាប់ក្នុងចិត្តក្នុងខួរក្បាលគាត់រហូតចឹងទៅណាបាទរហូតដល់ចុងក្រោយគាត់ថាគាត់ត្រូវបេសកកម្មគាត់មកនៅប្រទេសថៃ
បាទដល់តែមកឃើញតំណងអីតំណងចឹងទៅគាត់គាត់ថាសុំគេនៅនឹងបដ ாய் បាទគាត់សម្រាប់ចិត្តសុំគេមកនៅថៃនឹងជាប់បដ ாய் ចឹងទៅបាទហើយគាត់នៅថៃរហូតដល់ឥឡូវហ្នឹងទៅបាទតែគាត់បញ្ជាក់ដែរថាផ្ទះមួយហ្នឹងគឺគាត់អត់បានលក់វាទេគាត់ទុកចោលរហូតដល់ថ្ងៃទៅបាទហើយមកដល់ឥឡូវគាត់ថាសំបីតែទៅមើលក៏គាត់មិនដែរទៅមើលផងគាត់ថាមិនដឹងជាវាបាក់បែកមិនអីមិនទេព្រោះថាទុកចោលមកច្រើនឆ្នាំហើយគាត់ថាគាត់ពឹងពាក់ផ្ញើនឹងគ្រួសារខាងឪពុកគាត់ធ្វើបើចង់ធ្វើអីក៏ធ្វើទៅចង់វាយចោលចង់ឈូសចោលចង់យកដីទៅមិនធ្វើទៅព្រោះគាត់លែងខ្វល់អញ្ចឹងណាព្រោះថាគាត់បានមកនៅនេះគាត់ក៏ធូរធារដែរគាត់មានមុខរបរមានប្រាក់ខែមានអីសមរម្យអញ្ចឹងណាបងប្អូនបាទហើយសាច់រឿងរបស់បងណូក៏សូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងទៅបាទចឹងមិនដែរបងប្អូនបន្ទាប់ពីបានស្ដាប់សាច់រឿងមួយនេះហើយបងប្អូនយល់ឃើញថាវាយ៉ាងម៉េចដែរបើសម្រាប់ខ្ញុំគឺប្លែកមែនទែនបងប្អូនបាទទៅជាមានព្រាយណាមកបោកបឆោតទៅជាប្រាប់គាត់ថាជាបារមីដែលតាមថែរក្សាអីចឹងវិញណាចឹងព្រាយនេះគឺទី1គឺគាត់ហ៊ានមែនទែនបាទមកបឆោតមកអីចឹងទៅបាទតែតាមដែលយើងស្ដាប់រឿងទៅគឺដោយសារគេខឹងដោយសារគាត់ទៅធ្វើផ្ទះហ្នឹងអត់សែនអត់ដាក់អីឲ្យគេព្រោះនៅក្នុងដីហ្នឹងវាមានដើមឈើធំណាចឹងវាជាបទពិសោធន៍មួយដែរសម្រាប់បងប្អូនដែលធ្វើផ្ទះឬក៏រុះរាឬក៏ទន្ទ្រានដីឬក៏ឈូសដីឈូសអីចឹងណាបើប៉ះដើមឈើណាធំអីក៏យើងដាក់អីតិចតួចចឹងទៅបងប្អូនកុំចេះតែឈូសប្រើអញ្ចឹងណាព្រោះថាធម្មតាទេដើមព្រីងដើមឈើធំដើមអីហ្នឹងវាតែងតែមានព្រលឹងពពួកអមនុស្សខ្មោចព្រាយបិសាចអីវានៅក្នុងហ្នឹងហើយអញ្ចឹងយើងគួរតែប្រយ័ត្នឡើយនឹងតិចដែរហើយមួយទៀតរឿងមកបញ្យលសពប្រាប់តែបារមីប្រាប់តែអីហ្នឹងក៏យើងគួរតែប្រយ័ត្នដែរដោយសារតែនៅពេលដែលយើងជឿដោយគ្មានការពិចារណាឬក៏មិនច្បាស់លាស់អញ្ចឹងទៅវាអាចធ្វើឲ្យព្រលឹងវិញ្ញាណអស់ហ្នឹងវាមានអំណាចវាមានឫទ្ធិបារមីវាខ្លាំងអញ្ចឹងណានិយាយរួមទៅវាខ្លាំងបើយើងអត់គោរពវាអត់ខ្លាំងទេតែដល់ពេលយើងទៅគោរពសែនទៅធ្វើអាសនៈធ្វើអីឲ្យយើងទៀតវាមិនហត់តែខ្លាំងហើយបងប្អូនមែនអត់បាទចុះវាជួយយើងមកប្រើដំបងអស់ពីជួយយើងវាស៊ីបណ្ដោយបងប្អូនវារនេះរនោះវាធ្វើបាបយើងអញ្ចឹងព្រោះវាធម្មតាវាមិនមែនជាពពួកអមនុស្សដែលល្អអញ្ចឹងណាបាទពួកអមនុស្សល្អគេអត់ធ្វើអញ្ចឹងទេបងប្អូនណាបាទអញ្ចឹងរឿងហ្នឹងបងប្អូនស្ដាប់ទៅដូចជាអត់មានអីពិបាកបញ្យល់ទេគឺសាច់រឿងពីដើមដល់ចប់គឺស្រួលយល់ទេបងប្អូនបាទគ្រាន់តែវាពាក់ព័ន្ធជាមួយនឹងព្រលឹងព្រាយដែលមកសន្ធិដ្ឋហើយធ្វើបាបគាត់មកលងបន្លាចតាមការយល់សប្តិមកឲ្យឃើញលិតឈាមអោនអីចឹងណាហើយសំខាន់ធ្វើឲ្យគាត់រងរបួសដួលម៉ូតូដួលអីចូលពេទ្យចូលអីទៀតវាធ្ងន់ធ្ងរដែរកន្លែងហ្នឹងណាបងប្អូនបាទតែសំណាងដែរដែលគាត់អត់បានមានគ្រោះថ្នាក់ដល់ជីវិតទាំងក្រុមគ្រួសាររបស់គាត់ទាំងជាងទាំងអីក៏រៀងអត់ដល់ជីវិតដល់អីចឹងណាគាត់ថាត្រូវរបួសធ្ងន់ធ្ងរចឹងទៅដាច់ម្រាមដៃកាប់ខ្លួនឯងកាប់អីចឹងទៅណាបាទអញ្ចឹងរឿងមួយនេះគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនចូលចិត្តទាំងអស់គ្នាហើយខ្ញុំក៏អរគុណដល់ពេលវេលាដ៏មានតម្លៃរបស់បងប្អូនដែលខំចំណាយមកស្ដាប់រឿងរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់បាទអញ្ចឹងខ្ញុំបាទក៏សូមអធិស្ឋានផងដែរចំពោះកំហុសខុសឆ្គងដោយអចេតនាដែលកើតមាននៅក្នុងវីដេអូមួយនេះផងដែរហើយបើសិនជាមានសំឡេងរំខានក៏ដូចជាមិនសូវលឺឬក៏ខ្ញុំនិយាយទៅលក្ខណៈថាជាប់សំឡេងឬក៏និយាយអស់ទៅដូចរៀងមិនច្បាស់អីចឹងណាបាទអញ្ចឹងក៏សូមបងប្អូនខន្តីនឹងអធិស្ឋានដល់ខ្ញុំផងដោយសារតែជាធម្មតាទេខ្ញុំខិតខំប្រឹងធ្វើឲ្យវាល្អហើយតែធ្វើម៉េចបងប្អូនវាតែងតែមានសំឡេងរំខានពីខាងក្រៅវាតែងតែមានជាប់និយាយជាប់មាត់និយាយភ្លាត់និយាយខុសនិយាយច្រឡំវាសពគ្រប់បែបយ៉ាងអញ្ចឹងណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនកុំប្រកែប្រកាន់ខ្ញុំអីបានព្រោះថាខ្ញុំខំប្រឹងធ្វើវីដេអូមួយនេះគឺដើម្បីចែកជូនបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់កំសាន្តអីចឹងទៅបាទដូចបងប្អូនខ្លះគាត់ស្ដាប់មុនគេបងប្អូនខ្លះគាត់ស្ដាប់ពេលធ្វើការបងប្អូនខ្លះគាត់ស្ដាប់ពេលញ៉ាំបាយពេលធ្វើម្ហូបពេលអីចឹងទៅណាអាហ្នឹងខុសគ្នាបងប្អូនតាមការទម្លាប់តាមការចូលចិត្តទេមែនទេបាទហើយប្រិយមិត្តខ្ញុំតែធ្លាប់ជួបគាត់ដែលធ្លាប់ឃើញភាគច្រើននោះគឺគាត់នៅតែតាមដាននៅតែចូលមកមើលឲ្យបេះដូងឲ្យ like ឲ្យ share កន្លែងហ្នឹងខ្ញុំអរគុណខ្លាំងមែនតើណាអញ្ចឹងសង្ឃឹមថាបងប្អូននៅតែបន្តគ្រប់គ្រងទៅមុខតទៅទៀតបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទអត់មានឲ្យជូនបងប្អូនទៀតទេមានតែលើកម្រាមដៃ10គ្រប់ប្រណម្យបួងសួងដល់រករៈអ្នកតាក៏ដូចជាទេវតាដែលតាមថែរក្សានៅតាមទីតំបន់ដែលបងប្អូនរស់នៅស្នាក់អាស្រ័យហ្នឹងសូមតាមជួយថែរក្សាឲ្យបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានឲ្យមានឲ្យបានឲ្យជោគឲ្យជ័យសិរីសួស្តីតាណាមកណាទីចិត្តទីឆ្ងាយសូមឲ្យជួបតែរឿងល្អៗសំណាងល្អគ្រប់ពេលវេលាគ្រប់កលៈទេសៈគ្រប់ទីកន្លែងផងទៅចោះបាទ
យ៉ាងទីចុងក្រោយម្ដងទៀតខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាហើយសង្ឃឹមថាយើងនឹងអាចជួបគ្នានៅវីដេអូក្រោយៗបន្តតទៅទៀតបាទអរគុណច្រើនជម្រាបលាបាយបាយបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ដំណើរនិទានសារជាថ្មីម្ដងទៀតបាទនៅក្នុងថ្ងៃនេះដែរខ្ញុំបាទក៏បានពំនាំនៅរឿងរ៉ាវដ៏រន្ធត់មួយទៀតហើយដើម្បីយកមកចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាសន្តាប់អញ្ចឹងទៅបាទហើយរឿងមួយនេះដែរគឺរន្ធត់ខ្លាំងមែនទែនហើយខ្ញុំធានាថានៅពេលដែលបងប្អូនស្ដាប់ចប់ទៅគឺមិនខកបំណងនោះទេបងប្អូនដោយសារតែវារន្ធត់ស្ដាប់ទៅវាជក់ចិត្តដិតអារម្មណ៍អញ្ចឹងណាបាទហើយជាពិសេសសម្រាប់បងប្អូនដែលមិនសូវជឿរឿងខ្មោចអីចឹងទៅបាទអាចសាកល្បងស្ដាប់រឿងមួយនេះបានដែរព្រោះថានៅពេលដែលបងប្អូនស្ដាប់ហើយបងប្អូនដែលមិនសូវជឿក៏អាចផ្លាស់ប្ដូរការគិតក៏ថាបានដែរបាទហើយនៅពាក់កណ្ដាលសាច់រឿងគឺថាមានឈុតមួយនោះគឺវារន្ធត់ខ្លាំងមែនទែនគ្រាន់តែខ្ញុំជាអ្នកដំណើរហ្នឹងបងប្អូនក៏មានអារម្មណ៍ថាញាក់សាច់ធឺៗផងដែរបងប្អូនបាទអញ្ចឹងកុំឲ្យបងប្អូនខាតពេលយូរយើងទៅទស្សនាសន្តាប់សាច់រឿងលម្អិតជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទរឿងមួយនេះដែរគឺទទួលបានពីបងប្រុសម្នាក់ដែលមានឈ្មោះថាបងរិទ្ធហើយសពថ្ងៃគាត់មានអាយុចូលវ័យ35ឆ្នាំហើយបងប្អូនបាទនឹងមានមុខរបរជាអ្នករៀបចំបុណ្យសពបាទគាត់ជាអ្នករៀបចំសពអ្នកតម្កល់សពអ្នកថែរក្សាសពអីចឹងណាអ្នកយាមសពអីចឹងទៅណាបាទអូសំទោសអធិស្ឋានបាទគាត់មិនមែនមានវ័យ35ឆ្នាំទេមានវ័យ55ឆ្នាំបាទឥឡូវហ្នឹងណាបាទអញ្ចឹងគាត់ថារឿងរន្ធត់ហ្នឹងគឺគាត់ធ្លាប់ជួបច្រើនដងមកហើយព្រោះថាកាលពីមុនហ្នឹងគាត់ធ្វើការជាមួយនឹងសាកសពហើយជាពិសេសកន្លែងហ្នឹងមិនជាកន្លែងដែលសម្បូរវិញ្ញាណខ្មោចវិញ្ញាណសាកសពមែនទេបងប្អូនបាទតែរហងៃហ្នឹងគាត់ឡើងធ្វើការកន្លែងហ្នឹងណាគាត់បញ្ជាក់អញ្ចឹងគាត់ថាកាលពីមុនទេបាទហើយថ្ងៃហ្នឹងគាត់ថាគាត់ចែកចាយរឿងមួយហ្នឹងរឿងដែលគាត់ធ្លាប់បានជួបហ្នឹងជាមួយនឹងមិត្តរួមការងារគាត់ម្នាក់បាទហើយរឿងមួយហ្នឹងវាម្លងទៅប្រហែលជា8 9ឆ្នាំមុនបាទហើយយើងគិតទៅគឺប្រហែលជាកើតឡើងនៅកំឡុងឆ្នាំ2016 2017អីហ្នឹងបាទបងរិទ្ធគាត់ថាគាត់សុំលាក់ទីកន្លែងលាក់ទីតាំងដែលគាត់ធ្វើការព្រោះថាគាត់អត់ចង់ឲ្យប៉ះពាល់ដល់កន្លែងគេរកស៊ីអីចឹងទៅណាបាទប៉ះពាល់ដល់ស្ថាប័នរបស់គេអីចឹងទៅបែកធ្លាយទៅវាអត់ល្អទេព្រោះអីរឿងហ្នឹងគឺវាធ្ងន់ធ្ងរដែរបាទកាលនោះបងរិទ្ធថាគាត់ធ្វើការនៅកន្លែងដឹកនិងរក្សាសពមួយកន្លែងហ្នឹងគឺនៅទីក្រុងភ្នំពេញហើយកន្លែងសាកសពកន្លែងដែលដាក់សាកសពហ្នឹងបាទគឺមានគ្រប់សពបែបយ៉ាងគឺមិនថាខ្មោចក្មេងខ្មោចចាស់ខ្មោចស្រីខ្មោចប្រុសខ្មោចតៃហោងខ្មោចគួរថ្នាក់ចរាចរណ៍ស្លាប់ឡានកិនឡានអីនេះគឺយកមកកន្លែងគាត់ច្រើនមែនតើបាទមិនទាំងអស់ទេព្រោះអីកន្លែងតកល់សពនៅពេញនៅខេត្តនៅកន្លែងផ្សេងហ្នឹងវាមានច្រើនវាមិនមានតែនៅកន្លែងគាត់មួយអញ្ចឹងណាបាទហើយគាត់ថាការងាររបស់គាត់ហ្នឹងគឺតម្រូវត្រូវមានគ្នាបាទមិនអាចធ្វើការម្នាក់ឯងទេព្រោះត្រូវលើកបងប្អូនបាទអញ្ចឹងត្រូវមានគ្នាម្នាក់2នាក់ឬក៏3នាក់អីចឹងទៅចាំជួយលើកនិងជួយរៀបចំសាកសពអីចឹងទៅណាបាទគាត់ថានៅពេលហ្នឹងបងធីហ្នឹងគឺត្រូវជាដៃគូរបស់គាត់បាទហើយបងធីគឺមានតរៈត្រូវទៅមើលម្ដាយគាត់ឈឺនៅស្រុកបាទអញ្ចឹងទៅគាត់ក៏បានដាក់ពាក្យសម្រាប់ព្រោះត្រូវទៅមើលម្ដាយបាទអញ្ចឹងគាត់ដាក់ពាក្យសម្រាប់ពីការងារហ្នឹងមករយៈបាទដល់តែអញ្ចឹងទៅកន្លែងគាត់ខ្វះមនុស្សម្នាក់អញ្ចឹងពេលហ្នឹងបងរិទ្ធគាត់ប្រាប់ថាគាត់ស្គាល់ប្អូនប្រុសម្នាក់ដែលប្អូនប្រុសហ្នឹងនៅក្នុងភូមិមួយគាត់ដែរហើយប្អូនម្នាក់ហ្នឹងវានិយាយទៅវានៅក្មេងអញ្ចឹងវាចេះតែដើរលេងតាពីពេញតាភូមិប៉ោឡោពាលាពេញតាភូមិអញ្ចឹងទៅណាបាទហើយណាមួយគាត់ឃើញថាអាអូនហ្នឹងវាជាមនុស្សដែលចូលចិត្តដើរលេងយប់ស្រាប់អញ្ចឹងទៅបាទអញ្ចឹងដើរលេងយប់ប្រកាសជាវាមិនសូវខ្លាចមិនសូវអីទេមែនអត់បាទគាត់នឹកឃើញថាបើយកអាកអូនហ្នឹងមកធ្វើការជាមួយប្រហែលជាល្អព្រោះថាអូនហ្នឹងវាអត់សូវអត់ងុយវាធន់នឹងអត់ងុយអត់អីចឹងណាបាទហើយមិនត្រឹមតែប៉ុណ្ណឹងប្រហែលជាវាអាចនឹងក្លាហានមិនសូវខ្លាចខ្មោចខ្លាចអីចឹងទៅព្រោះតើតអ្នកក្លាហានទៅធ្វើការកន្លែងគាត់កើតព្រោះកន្លែងគាត់ដឹងហើយកន្លែងទុកសាកសពមែនទេកន្លែងសាលតម្កល់សាកសពអញ្ចឹងបើអ្នកល្មមមិនបាច់ខ្មោចលងក៏នៅមិនកើតដែរមែនទេបងប្អូនបាទចឹងបន្ទាប់មកនេះគាត់ក៏សម្រេចចិត្តតាក់ទងទៅអាប្អូនមួយនឹងមកធ្វើការនៅកន្លែងជាមួយគាត់បាទហើយគាត់បញ្ជាក់ដែរថាអាប្អូននោះមានឈ្មោះថា
ឌិនគាត់ហៅបងឌិនអញ្ចឹងណាបាទហើយបងឌិនកាលនោះមានអាយុប្រហែលជា20ឆ្នាំហើយគាត់ថាកពុះកពោអីសំសួនស្អាតបាតគូសំហើយកាយសម្បទាល្អមែនតើអញនិយាយបានថាមនុស្សពេញរូបពេញរាងពេញកម្លាំងអញ្ចឹងណាគឺមកជួយធ្វើការគាត់ហ្នឹងគឺគាត់ថាអេមតែម្ដងបាទចុះបន្ទាប់មកនេះគាត់ក៏តាក់ទងទៅអាបងឌិនដើម្បីឲ្យមកធ្វើការជាមួយគាត់ហើយគាត់ថាដំបូងអឺឌិនហ្នឹងគាត់រៀងតាក់ទៅដែរតែដោយសារតែឌីននឹងគាត់ជាគ្រួសារដែលខ្វះខាតដែលក្រហ្មងនិយាយចំណាបាទអញ្ចឹងទៅឌីនគាត់ថាឃើញប្រាក់ខែច្រើនគួរសមអញ្ចឹងក៏គាត់សម្រេចចិត្តថាមកធ្វើជាមួយបង្រិតអញ្ចឹងទៅហើយបញ្ជាក់ដែរឌីនគាត់មិនមែនជាមនុស្សដែលខ្លាចខ្មោចទេបងប្អូនបាទព្រោះគាត់ជាកំឡោះជាក្មេងហ៊ានអញ្ចឹងណាបាទបង្រិតគាត់បន្តថាអញ្ចេះគាត់ប្រាប់ថាការពីដំបូងហ្នឹងឌីនគាត់មកធ្វើការមួយគាត់ដំបូងណាគឺល្អមែនតើគឺល្អណាស់ចេះជួយទុកតរៈគាត់បាទឃើញគាត់លើកអីអញ្ចឹងណាឃើញគាត់រវល់ធ្វើអីចឹងទៅចេះតែមកជួយធ្វើចេះតែមកយកចិត្តទុកដាក់និយាយទៅខ្នះខ្នែងមែនតើឲ្យតែពេលឃើញបង្រិតធ្វើអីគឺមិនដែលថានៅស្គៀមទេតែមកជួយតែមកអីចឹងណាបាទតែបង្រិតគាត់ថាអញ្ចេះគាត់ថាមករយៈក្រោយបាទគាត់មើលទៅបងឌិនគឺមានលក្ខណៈប្លែកអាម៉េចទេគឺវាលែងដូចមុនអញ្ចឹងណាបាទនិយាយរួមទៅគឺបងឌិនហ្នឹងបាទខ្ញុំហៅថាបងឌិនក៏បានដែរដោយសារយើងហៅបងទៅវាបង្ហាញពីការគោរពដែរមែនទេបាទអញ្ចឹងគាត់ថាបងឌិនហ្នឹងគឺគាត់ចាប់ផ្ដើមចេញចរិតស៊ីនមកបដាអញ្ចឹងទៅបាទពេលខ្លះបងឌិនហ្នឹងគាត់ខ្ជិលបាទហើយពេលដែលបង្រិតថាឲ្យបន្តិចតួចហ្នឹងចេះតមាត់ចេះអីអញ្ចឹងណាបាទហើយបើនិយាយឲ្យតិចតួចអត់បានទេបាទបើថាឲ្យ1ម៉ាត់ត10ម៉ាត់ហើយបើនិយាយឲ្យ10ម៉ាត់ក៏ថាតមកវិញ100ម៉ាត់អញ្ចឹងទៅបាទនេះគាត់បញ្ជាក់អញ្ចឹងណាបាទហើយម្យ៉ាងទៀតគាត់ថាបងឌិនហ្នឹងគឺមិនសូវចេះលក្ខណៈថានិយាយបងប្អូននិយាយមិនសូវចេះខ្លាចចិត្តអ្នកដទៃទេជាពិសេសចូលចិត្តនិយាយប្រមាថមើងងាយគេមើងងាយសាកសពថាសពនឹងចេះសពនឹងចុះលក្ខណៈថាឃើញសពនឹងស្លាប់ទៅគាត់ថាសំមុខចេះចុះអញ្ចឹងណាសំស្លាប់សំអីអញ្ចឹងណាបាទហ្នឹងគឺប្រមាថដល់សាកសពអីមែនទេបងប្អូនបាទចុះកន្លែងហ្នឹងគាត់បារម្ភមែនតើបង្រិតគាត់ថាណាគាត់ថាគាត់បារម្ភខ្លាំងមែនតើខ្លាចតែថ្ងៃណាមួយហ្នឹងឌីនហ្នឹងបងឌីនហ្នឹងជួបនឹងរបស់ពិតទេគាត់និយាយចឹងព្រោះថាបើនិយាយមិនចេះគិតនិយាយប្រមាថគេអញ្ចឹងគេមិនទុកទេគាត់បារម្ភអញ្ចឹងណាខ្លាចបងឌិននឹងជួបខ្មោចលងឬខ្មោចមកកាច់យកមកអីចឹងណាព្រោះដឹងស្រាប់ហើយធ្វើការកន្លែងអញ្ចឹងហើយមាត់អត់កមោបមាត់អត់ចេះគោរពគេគោរពឯងអញ្ចឹងគេមិនចូលចិត្តយើងមែនទេបងប្អូនបាទអញ្ចឹងបងរិទ្ធគាត់ជឿថាបារម្ភបាទបងរិទ្ធគាត់ថាអញ្ចេះគាត់ថាមានថ្ងៃមួយហ្នឹងបាទគាត់នឹងបង្រៀនត្រូវនៅសម្រាប់នៅកន្លែងតកលសពហ្នឹងដើម្បីយាមសាកសពអញ្ចឹងណាហើយក៏ត្រូវចាំឡានដឹកសាកសពមកយកសពអញ្ចឹងទៅបាទគាត់ថាពេលហ្នឹងមិនដឹងយ៉ាងម៉េចទេម៉ោងប្រហែលជា11យប់បាទម៉ោងប្រហែលជា11យប់ហើយស្រាប់តែបង្រៀនគាត់លក្ខណៈថាបាត់មកស្ទុះអញ្ចឹងណាបាទហើយគាត់សួរនាំទៅក៏បង្រៀនក៏ប្រាប់ថាមិញហ្នឹងគាត់ទៅទិញបរិយបាទមិញហ្នឹងគាត់ទៅទិញបរិយជក់បាទហើយគាត់ប្រាប់បង្រិតថាដោយសារអត់សោកហើយហ្នឹងវាអត់សក់វាធុញខ្លាំងធុញចឹងស្លាប់ចឹងណាបាទហើយគាត់ថាបើសិនជាធុញខ្លាំងចឹងបើមានអ្នកមកលេងជាមួយបែបបាត់អបសក់ខ្លះបាទអានេះបងឌិនគាត់និយាយអញ្ចឹងបងប្អូនបាទអញ្ចឹងពេលនងបងឌិនគាត់និយាយបដាគាត់សើចបដាតំណងគាត់ចង់និយាយលេងនិយាយសើចជាមួយបង្រិតអញ្ចឹងណាចង់សាកមើលបង្រិតខ្លាចខ្មោចអត់អីចឹងណាបងប្អូនបាទតែពេលនងបង្រិតក៏បានស្ដីថាឲ្យបងឌិនថាចេះថាអូនឯងខ្វះអីនិយាយមែនអូនហើយរាល់ថ្ងៃហ្នឹងអូនឯងចង់ឲ្យគេមកលេងជាមួយខ្លាំងមែនបានប្រឹងហៅម្លេះអាកូនគាត់និយាយចឹងណាថាប្រឹងហៅអីក៏ខ្លាំងមែនប្រយ័ត្នតែគេមកមែនហ្នឹងរឿងរ៉ាវឡើយបាទចុះគ្រាន់តែបង្រិតនិយាយចប់ភ្លាមបងឌិនហ្នឹងចាប់ផ្ដើមសោកនិយាយថាចេះថាបងឯងខ្លាចមែនហើយធ្វើការរាប់ឆ្នាំហើយនៅខ្លាចទៀតចាញ់ទាំងខ្ញុំទៅមិននៅផងគាត់និយាយចឹងថាចាញ់ទាំងគាត់ផងបាទដល់តែអញ្ចឹងទៅបង្រិតគាត់ក៏ថាបើអូនឯងចង់លេងជាមួយអ្នកណាអូនឯងលេងតែម្នាក់ឯងទៅបងក៏មិនចង់លេងជាមួយទេបងដឹងតែរឿងការងារបងទេតែចាប់ការងារបងសម្រាប់ឯងបាទនេះបងរិទ្ធគាត់បញ្ជាក់អញ្ចឹងគាត់ព្រោះអីគាត់និយាយលក្ខណៈថាគាត់មិនលុកដៃចូលជាមួយទេអាចនិយាយប្រមាថគេអញ្ចឹងណាបាទដល់តែនិយាយអញ្ចឹងហើយបង្រិតគាត់ក៏តម្រៀតខ្នងក៏ផ្អែកខ្នងសម្រាប់ទៅលើអបអ៊ីអាស័យរបស់គាត់ណាបងប្អូនស្គាល់បអ៊ីអាស័យហ្នឹងពេលយើងបត់វាបានណាបអ៊ីបត់ណាបាទអញ្ចឹងគាត់ក៏តម្រៀតខ្លួនលើខ្នើយលើអតេលគាត់
khẽ nó sẹp tới ba mẹ nơi kiên nông trắng nó nơi một lại ở tại con sọp nông trắng á bà thấy rồi bờ bằng đin vĩnh con nương coi chuột bà đấy nơi trận đường đài bà lại nạ tha chết chết khi nương tệ bà trước ban tách sẹp tay mình đăng ký chẳng mình thì bằng ổn sẹp tại miếng so tại trẻ bà so tại trẻ nó cứ một bạc luôn một gật trắng nữa bà hay bằng rất có tha có được là phừ rôm chắc bà hay mình thầm phần nương tệ có tha lư sầm lê mình được pro mình nè có bà có tha lư sầm lê mình được pro mình nè có lư có khe chẳng nữa bà có bà tệ bằng ổn bà chẳng được bốn có tha đôi khi mình sao chị ấy tệ ta đó ta lư sầm lê có nó hiện dùn tệ chứ có các bạn xua bằng đinh thành chế tha lư ọt hay mình lư ọt bà trong pi nó khỏi là xua bằng đinh chẳng tới con ọt lư cháo nhá chứ ọt lư cháo còn mình cái lấy tầm mưa bằng đinh bà ta còn tha sầm lê có nó cứ tranh máu pi bằng đinh bà bằng rất có trẻ tham pi nó múc bằng đinh là Slake miên chiêm mong bằng phổ Slake sao mong bà hay mình thầm ta bên nâng tề còn tha bằng điên thơ sẽ cam mà phim play mình tên đòi con ban vô ấy con ban vô bà đấy đã con cặp bông tịch chua che là ngược phương nâng đầy nâng tôi bà đấy nó bằng phổ tha vô bà đấy mà khám xí bằng phổ bê bông tịch có nó vô bà đấy nó mà khám xí thiệt bà đó là cho bà chẳng á bằng rất con đăng ấy mày nọ con đăng cho ba mày nọ cứ đăng ta không mau trôn mà rồi phía rồi ai bà trong bên nó bằng rất có ban vô bà tao hụt phe để con pẹ người con á vô một pẹ ai bằng đìn đó vì con một pẹ ai bằng đìn bà cho một to bị pẹ bà tao nó hai mà sẽ tua bằng đến có chặt bà miên sạch miên chim mà một bò cả hòm với nhìn trắng á bà hai bà to máu bằng rất có ban pẹ bằng đinh thả áo cho tới sự mẹ muôn tờ bà cho tới sự mẹ muôn tờ tục ai còn nơi diếm tại mình ai bàn hài bà cho mẹ muôn trắng á bà to máu bằng đinh có cho tới sự mẹ không bà tục công tờ môi để khi tục ai phụ con sự mẹ nâng tờ bà to mà thiết bằng rất có ban từ gió thụ hay nâng nôm còn tục hồ bá nữa bà từ gió nôm nâng mà cả chọp hay còn hai nôm như tới còn đã sai hay oi thụ vậy bài bon này kia thành chế thà không ai bạc can khi ấy khi này khmer khi này sợ đang ấy tê chẳng thế hay bằng vậy bây giờ đây giờ tại khi cứ bập bôi tại bên đang ai hay ở quạt xong cả mà tô xong tô phong cho nó khmer việt đang ấy tê bà có đang vậy cho liếm ở bong rất có thá có ban khơi sầm máu nụ pro mà nè miên miết thông tờ bong hai sầm máu nè đá trôi từ không tí từ con sọm vấp từ chân mong bong anh còn khơi sầm máu bị khỏi nón bà có thá khơi đá bỏ trong hiên lại là bỏ miếng trôi không thì con sọm bỏ con nó vấp mong hai con đang chụp bà na tha vì mình được tê bố tha phía đại thời trôi từ không tí từ con sọm nắng cứ thở bán trả sao hồi hai sầm khăn nhạc can sao nắng cứ chia bằng rật bà cứ chia bằng rật hai nam môi tiết cả lại đây bỏ ra mà nè đa trôi từ không nắng vì mẹ chỉ thuê tê vì cứ chia chén vì mẹ thuê tê vậy rùm tới cứ con khơi không mỏi chúng ta bọng chán trôi từ càng không tay mà đo một ôn bà cứ chúc ba mình tê nó còn tha pe nắng còn bảo chàng mong bảo khơi cho con ba rùm mong bà hai co lên co chừng tới hai con đa tao họ cả lại mẹ lơ bị còn bình thường bà phụ quát si diêm ọt khai cho sang tới quát mẹ tầm khơi lực tìm muối đi bà tay vì ọt sọ pe chứ vì mẹ mau khơi thọ lẹ bộ viên liền đá thọ lẹ sọ thọ lẹ ấy mà chụp bài co còn lấy thế còn tham đại khơi chẳng thì thầm tại khơi sầm máu khơi mà nước cho khơi đá cho đại tịch tôi chẳng hạn có thà có thọ lọp khơi hay có thỏm ban phần năng chẳng nè bà lúc đó thì phải tọa có nâng bọn đi nâng thở nơi diêm sao cho con sọp lên từ tay bà tay mà đòn ní bằng rất đẹp bằng đen thá cầm áo che mót và đây bà đa che vậy trợn và bạch bộ gì chẳng từ bà giá kê một cách con ngọt bà từ hay bà nơi tay mình đạp có bà ở Việt Nam nâng trắng á bà chẳng vì nó bằng đến có ngộ có ba bà trẻ pika vô phỏng đạp tam bằng rất để chẳng thế bà nói đo tập dục nồng xem tay mình đăng chi trang mấy bằng đến con liệp tha đôi rõm á miên rõm miên ấy chẳng bà miên rõm thay đôi chọn phát chẳng bà trong bọn điên có bộ rất đỏ mề bộ chẳng là bộ rất đỏ mề chẳng tai bộ rất con bà cài bà bộ mong càng nghi chẳng hay chọn sự bằng ở trong ấy chẳng bà đo tại bọn điên nó vậy nhồi đòn vậy đã nhồi đòn pe chân tới bọn rất có con
ប្រាប់ថាប្រាប់បងឌិនហ្នឹងថាឥឡូវទៅទិញស្រាមមកបើថាចង់ផឹកខ្លាំងបាទតែបញ្ជាក់ដែរថាបងរិទ្ធក៏ឲ្យទិញតែបន្តិចទៅបានហើយកុំទិញច្រើនពេកព្រោះខ្លាចផឹកស្រាច្រើនទៅងើបធ្វើការថ្ងៃស្អែកអត់រួចចឹងណាបាទអញ្ចឹងបន្ទាប់មកពួកគាត់បងឌិនហ្នឹងក៏ទៅទិញស្រាទីអីមកហើយក៏អង្គុយដកមេតែពីរនាក់បងឌិនបងរិទ្ធហ្នឹងនៅមុខសាលអញ្ចឹងទៅបាទហើយក៏បញ្ជាក់ដែរថាពេលដែលគាត់ផឹកហ្នឹងដល់ម៉ោង2 ដណ្ដប់យប់ហើយបងប្អូនពេលហ្នឹងហើយបងរិទ្ធគាត់ថាឌិនហ្នឹងចេះតែនិយាយអីចម្លែកនិយាយរឿងលុយនិយាយរឿងអីចឹងទៅណាគាត់មានលុយមានអីចឹងអួតចេះចោះចឹងណាបាទដល់តែលឺអួតរឿងលុយចឹងទៅបងរិទ្ធគាត់ក៏ឆ្ងល់តែធ្វើការទៅដល់ថ្ងៃបើប្រាក់ខែផងបានលុយពីណាមកចឹងក៏សួរបងឌិនថាលុយទិញស្រានឹងបានពីណាពីណីចឹងទៅរាល់ដងឃើញវេទនាណារឿងលុយរឿងកាក់ហ្នឹងចាយមិនដែលដល់ខែទេហើយថ្ងៃនេះមិនក៏មានលុយទិញបញ្ញាទីអីមកផឹក3 4 5ម៉ឺនអីចឹងណាហើយអួតថាមានលុយនៅក្នុងកាបូបលុយអីទៀតចឹងទៅបាទចឹងពេលនោះបងឌិនក៏និយាយថាចេះថាបងឯងមិនបាច់ខ្វល់ទេមានស្រាផឹកចេះតែផឹកទៅកុំសួរនាំអីច្រើនពេកកុំសាំញ៉ាំអីចឹងណាបាទតែយ៉ាងណាបងរិទ្ធគាត់ក៏ឈប់សួរអីច្រើនទៀតដែរចឹងទៅដោយសារតែគាត់រៀងស្វឹងដែរអញ្ចឹងផងណាបងប្អូនបាទអញ្ចឹងបន្ទាប់ពីផឹកស្រានឹងអស់ចឹងទៅបាទបន្ទាប់ពីផឹកស្រានឹងអស់ចឹងទៅបងរិទ្ធគាត់ក៏បានទៅសម្រាកនៅកន្លែងប៉ាអ៊ីគាត់ទៅដែរហ្នឹងបាទគាត់ថាគាត់សម្រាកបានបន្តិចហ្នឹងណាបងប្អូនគាត់ថាតែពេលហ្នឹងគាត់សម្រាកលក់ណាបាទតែលក់នោះមិនលក់យូរទេហើយគាត់ថាគាត់សម្រាកបានលក់បានបន្តិចហ្នឹងក៏លឺសំឡេងលឺសុបប្រាវចឹងទៅលឺប្រាវចឹងលឺដូចរបៀបថាធ្លាក់អីមួយចឹងណាបាទហើយគាត់ថាសលេងហ្នឹងចេញពីកន្លែងតម្កល់សពបាទគាត់ក៏ភ្ញាក់ឡើងព្រឺតហើយសវ៉ាទូរស័ព្ទដៃគាត់ហ្នឹងមកឆែកមើលកាមេរ៉ាបងប្អូនបាទកាមេរ៉ាបញ្ជាក់ដែរកាមេរ៉ាហ្នឹងគឺកាមេរ៉ាដែលដាក់ក្នុងសារតកោសពហ្នឹងអញ្ចឹងណាបាទព្រោះគេដាក់កាមេរ៉ាទុកពិនិត្យមើលនេះមើលនោះអញ្ចឹងទៅក៏លោមានរឿងអីកើតឡើងក្នុងហ្នឹងព្រោះយើងចាក់សោពីក្រៅបងប្អូនបាទអញ្ចឹងពេលហ្នឹងបងប្អូនគាត់ថាបងរិទ្ធគាត់ថាគាត់តក់ស្រក់ខ្លាំងមែនទែនតក់ស្លុតខ្លាំងមែនទែនដោយសារតែគាត់ឃើញបងឌិនហ្នឹងកំពុងតែឈរត្រឹងនៅក្នុងសារតកោសពហ្នឹងតែម្នាក់ឯងបាទហើយគ្រាន់តែឃើញចឹងភ្លាមបងរិទ្ធគាត់ក៏បញ្ញាប់ទៅចាក់សោចូលទៅក្នុងសារហ្នឹងដើម្បីចង់ទៅសួរនាំថាមកក្នុងទៅអីមានរឿងអីកើតឡើងអញ្ចឹងណាបាទនៅពេលដែលបងរិទ្ធចូលទៅដល់ខាងក្នុងនោះបានបន្តិចស្រាប់តែគាត់ថាបានលឺសំឡេងក្តាំងនៅពីក្រោយខ្នងគាត់ហើយច្បាស់ណាស់គាត់ថាដូចជារឿងកុនខ្មោចលងចឹងបងប្អូនគឺទ្វារដែលនៅក្រោយខ្នងគាត់ហ្នឹងវាចេះបិទខ្លួនឯងបិទលុសុកក្តាំងចឹងទៅបាទតែពេលដែលពេលដែលបងរិទ្ធគាត់ថាគាត់រៀងភ័យបន្តិចដែរអញ្ចឹងគាត់រៀងភ័យខ្លាចនៅអាលឺសំឡេងបិទទ្វារហ្នឹងគាត់ដឹងខ្លួនឯងច្បាស់ថាសំឡេងហ្នឹងគឺខ្មោចកំពុងតែសាកចិត្តគាត់បាទគាត់ថាខ្មោចកំពុងតែសាកចិត្តគាត់ចង់ដឹងថាគាត់ហ្នឹងខ្លាចឬក៏អត់ខ្លាចជាងទៅបាទតែពេលនោះបរិទ្ធគាត់ថាដែរថាបើសិនជាគាត់ធ្វើខ្លាចគាត់នឹងត្រូវខ្មោចកាច់នឹងត្រូវខ្មោចធ្វើឲ្យឈឺធ្វើឲ្យអន់ធ្វើឲ្យជ្រុះសក់ធ្វើឲ្យឈឺធ្ងន់ឬក៏អាចទៅជាឈួតអីចឹងណាបាទអញ្ចឹងទៅពេលហ្នឹងគាត់ត្រូវធ្វើជាអត់ខ្លាចហើយដើរទៅមុខនេះគាត់បញ្ជាក់អញ្ចឹងត្រូវធ្វើខ្លួនឯងឲ្យក្លាហានអីចឹងណាបាទហើយពេលហ្នឹងបង្រិតគាត់ដើរទៅរកបងឌិនដើម្បីសួរនាំថាមានរឿងអីចឹងទៅគាត់ថាពេលដែលគាត់ទៅដល់ក្រោយខ្នងបងឌិនភ្លាមហ្នឹងគាត់ក៏សួរថាចេះឌិនឯងឌិនមែនអីចឹងណាសួរបាទពេលហ្នឹងស្រាប់តែគាត់លឺសំឡេងមនុស្សយំធ្ងោតែម្ដងបងប្អូនបាទហើយក៏ថាសំឡេងមនុស្សយំហ្នឹងជាសំឡេងមនុស្សស្រីហើយក៏ថាសំឡេងយំហ្នឹងលឺឲ្យឡើងក៏លួចបងប្អូនលឺឲ្យឡើងក៏លួចបាទហើយបងរិទ្ធគ្រាន់តែលឺអញ្ចឹងគាត់ក៏និយាយថាចេះថាមានរឿងអីមិនអស់ចិត្តមែនបានខឹងក្មេងនឹងមែនបានចូលរូបចូលកាយចូលអីគេអញ្ចឹងណាបាទគាត់សួរខ្មោចនឹងអញ្ចឹងហ្មងគាត់ថាពេលហ្នឹងគាត់ក្លាហានណាបាទហើយគាត់ក៏ប្រាប់ដែរថាគ្នាក្មេងហ្នឹងគឺអត់ដឹងអីទេបាទចេញពីរូបគេទៅបាទចេញពីរូបក្មេងហ្នឹងវិញអញ្ចឹងធ្វើបាបគេបាទអាងគាត់នាំគ្នាចេញទៅវិញអញ្ចឹងទៅបាទតែគាត់ថាខ្មោចស្រីដែលនៅក្នុងរូបបងឌិនហ្នឹងបាននិយាយមកគាត់វិញគេថាគេមិនឲ្យឌិននឹងទៅវិញទេព្រោះថាបងឌិនហ្នឹងលួចយករបស់មានតម្លៃរបស់គេយកទៅលក់បងប្អូនខ្មោចនឹងថាបងឌិននឹងទៅលួចយករបស់គេយកទៅលក់អញ្ចឹងណារបៀបថាដូចខ្សែដៃដូចកាក់ក្នុងមាត់ឬក៏ខ្សែកឬក៏អីដែរគាត់អត់បានបញ្ជាក់ទេគាត់ថាលួចរបស់មានតម្លៃរបស់គេយកទៅលក់អញ្ចឹងទៅគេអត់សុខចិត្តនឹងបងឌិនធ្វើទង្វើបែបហ្នឹងទេគឺមើងងាយគេមើងងាយសាកសពព្រលឹងវិញ្ញាណរបស់គេអញ្ចឹងណាបាទ
ពេលហ្នឹងបង្រិតគាត់ថាគាត់គាំងដែរគាំងដែលថាមិននឹកស្មានថាបងឌិនគាត់ហ៊ានទៅធ្វើរឿងថោកទាបអញ្ចឹងណាបងប្អូនមិននឹកស្មានអញ្ចឹងណាអញ្ចឹងបានថ្ងៃហ្នឹងរៀងប្លែកព្រោះមានលុយប៉ាវគាត់ផឹកស្រាផឹកអីអញ្ចឹងណាបាទអញ្ចឹងបន្ទាប់មកបង្រិតគាត់ខំប្រឹងបងដែរតែខ្មោចហ្នឹងនៅតែអត់ព្រមចេញពីខ្លួនបងឌិនទេបងមិនក៏អត់ចេញដែរបាទបានបន្តិចស្រាប់តែភ្លើងនៅក្នុងសាលហ្នឹងបងប្អូនអងឹតឈប់បងប្អូនបាទបងរិទ្ធថាពេលនោះគាត់ភ័យខ្លាំងមែនទែនគាត់ភ័យខ្លាំងណាស់ហើយគាត់ថាគាត់បំរុងនឹងរត់ដែរតែជើងគាត់វាអត់សហការគាត់ថាជើងគាត់ណាទុនអស់ហើយរត់មិនក៏រត់អត់រួចដែរអញ្ចឹងទៅមានតែដកយកទូរស័ព្ទដៃគាត់ណាដើម្បីទេតាក់តងទៅខាងក្រុមការងារគាត់ផ្សេងទៀតនឹងឲ្យមកជួយគាត់អីចឹងទៅតែគាត់ថាអញ្ចេះនៅពេលដែលគាត់ខំប្រឹងតាក់តងយ៉ាងម៉េចតាក់តងទៅគេយ៉ាងម៉េចក៏តាក់តងអត់បានដែរនិយាយរួមទៅគឺទូរស័ព្ទដូចជាអត់មានសេវាអញ្ចឹងបងប្អូនបាទដល់តែអញ្ចឹងទៅគាត់ក៏បានបើកពិលទូរស័ព្ទដើម្បីឈួលមើលទៅរកប្អូនឌិនអញ្ចឹងទៅតើមើលបងឌិនអញ្ចឹងណាតែពេលនោះគាត់ថាអ្វីដែលគាត់បានឃើញគឺគាត់រន្ធត់ខ្លាំងមែនទែនដោយសារតែគាត់បានឃើញប្អូនឌិនហ្នឹងគឺកំពុងតែដេកដួលនៅក្នុងថ្លុកឈាមនៅចំពោះមុខគាត់តែម្ដងបងប្អូនគាត់ថាបានឃើញប្អូនឌិនហ្នឹងកំពុងតែដេកដួលនៅក្នុងថ្លុកឈាមបងប្អូនឃើញឈាមមួយថ្លុកអញ្ចឹងណាបាទហើយនៅលើខ្លួនបងឌិនហ្នឹងគឺឃើញមានកបិតមួយដើមទៀតបងប្អូនចាក់នៅលើខ្លួនតែម្ដងបាទតែបង្រិតគាត់បានបញ្ជាក់ថាចេះថាគាត់រន្ធត់នឹងរឿងឃើញសាកសពប្អូនឌិននឹងមជ្ឈុំទេស្រាប់តែគាត់ថាមានអារម្មណ៍ថាដូចជាមានសំហុលមនុស្សមិនដឹងប្រមាណអ្នកទេកំពុងតែនៅជុំវិញខ្លួនគាត់បងប្អូនបាទបងប្អូនសម័យមើលបងប្អូនសម័យមើលរូបភាពនឹងថាយើងនៅក្នុងកន្លែងអាងឹតមួយហើយយើងឈួលពិលមើលទៅខាងមុខតែមានអារម្មណ៍ថានៅជំហៀងយើងដូចជាមានមនុស្សឈរព័ទ្ធជុំវិញយើងអញ្ចឹងបងប្អូនបាទអញ្ចឹងដល់ទៅពេលហ្នឹងគាត់ក៏ឈួលពិលប្រហែលទៅមើលជុំវិញខ្លួនគាត់បងប្អូនគាត់ថាគាត់រន្ធត់ខ្លាំងមែនទែនពេលហ្នឹងសឹងតែដាច់ខ្យល់ហ្នឹងបងប្អូនបាទគាត់ថាគាត់ឃើញនៅជុំវិញខ្លួនគាត់ហ្នឹងគឺមានមនុស្សនៅជុំវិញខ្លួនគាត់បាទអធិស្ឋានមិនមែនមនុស្សទេគាត់ថាដឹងតែមែនមនុស្សហើយព្រោះវាចេញមកវាគួរឲ្យខ្លាចខ្លាំងអញ្ចឹងណាបងប្អូនបាទគាត់ថាអ្នកខ្លះមកអត់មានក្បាលទេអ្នកខ្លះទៅអត់មានដៃអាខ្លះអត់ជើងហើយអ្នកខ្លះទៅមកដោយសភាពហើមរលួយអញ្ចឹងណាហើយមិនត្រឹមប៉ុណ្្នឹងទេអ្នកខ្លះទៀតមករបៀបថាមកជាបំណែកក្បាលផ្សេងដៃផ្សេងជើងផ្សេងខ្លួនផ្សេងអញ្ចឹងគាត់ថាឃើញអញ្ចឹងគាត់រន្ធត់ខ្លាំងមែនតើណាបងប្អូនហើយគាត់គាំងនិយាយអីលេងចេញហើយយំក៏យំលេងចេញសើចក៏សើចលេងចេញអញ្ចឹងណាគេធ្វើអីក៏លេងកាត់ដែរហើយគាត់ថាគាត់លក្ខណៈថាចាប់ផ្ដើមរឹងខ្លួនហើយក៏ស្លាប់ឈឹងហ្មងទៅបងប្អូនបាទសំណាងដែរបានស្លាប់អញ្ចឹងបើអត់ស្លាប់គឺចប់ហើយមិនដឹងថាម៉េចទេពេលនោះបាទលុះដល់ទៅពេលស្អែកឡើងគាត់ដឹងខ្លួនមកវិញគាត់ថាគាត់ឃើញខ្លួនឯងណាកំពុងតែនៅក្នុងប៉ុស្តិ៍ប៉ូលីសបងប្អូនគាត់ថាគាត់ឃើញខ្លួនឯងហ្នឹងកំពុងតែនៅក្នុងប៉ុស្តិ៍ប៉ូលីសហើយដៃគាត់ណាបងប្អូនដៃគាត់នឹងត្រូវជាប់ខ្នោះទៀតតែបង្រិតគាត់ក៏បានបញ្ជាក់ដែរថានៅក្នុងខ្លួនគាត់នឹងសឹងតែគ្មានកម្លាំងអីបន្តិចទេព្រោះថាការប្រយុទ្ធមិញហ្នឹងគាត់ត្រូវធ្ងន់ត្រូវរបស់ពិតខ្លាំងពេកអញ្ចឹងណាបាទអញ្ចឹងហើយគាត់ក៏មិនដឹងថានិយាយស្ដីអីពីអីទៅណាទៅណីដែរបាទលោកបានមកស្ទុះស្រាប់តែមេរបស់គាត់នឹងបានមកដល់ប៉ុស្តិ៍ប៉ូលីសហ្នឹងហើយគេក៏បានបើកទ្វារឲ្យគាត់ចេញមកខាងក្រៅដើម្បីលក្ខណៈថាគេសួរចម្លើយឲ្យគាត់ផ្ដល់ចម្លើយអញ្ចឹងណាថាមានរឿងអីកើតឡើងការប្រយុទ្ធមិញអញ្ចឹងទៅឲ្យគាត់សារភាពចម្លើយអញ្ចឹងទៅបាទអញ្ចឹងពេលនោះបង្រិតគាត់ក៏និយាយតាមអ្វីដែលគាត់បានដឹងអ្វីដែលគាត់បានឃើញការប្រយុទ្ធមិញអញ្ចឹងទៅណាបាទហើយបងប៉ូលីសហ្នឹងក៏បានចម្លើយគាត់អីចឹងទៅក៏យកចម្លើយគាត់ទៅផ្ទៀងផ្ទាត់ជាមួយនឹងវីដេអូនៅកន្លែងកើតហេតុព្រោះនៅកន្លែងកើតហេតុសុទ្ធតែមានកាមេរ៉ាបងប្អូនបាទអញ្ចឹងក៏ឃើញវីដេអូហើយក៏សម្រាប់ចិត្តដោះលែងគាត់មកវិញទៅបាទតែចម្លើយត្រង់ថាគេឃើញគាត់ឈរនិយាយតែម្នាក់ឯងទេនៅក្នុងសាលតកសពហ្នឹងបាទហើយចំណាយសាកសពបងឌិនវិញគឺត្រូវគេរកឃើញនៅសាលខាងក្រៅទៅវិញចឹងទៅបាទវាប្លែកអញ្ចឹងណាបងប្អូនបាទហើយនៅពេលហ្នឹងបង្រិតគាត់លឺអញ្ចឹងគាត់រៀងវែកបន្តិចដែរព្រោះថាវាខុសពីអ្វីដែលគាត់បានឃើញបានជួបយប់មិញណាបាទអញ្ចឹងបន្ទាប់មកហ្នឹងគាត់ក៏បានសួរនាំទៅបងខាងសមត្ថកិច្ចអំពីរឿងរ៉ាវដែលបានកើតឡើងនៅក្នុងកាមេរ៉ាអញ្ចឹងទៅបាទអញ្ចឹងបងសមត្ថកិច្ចគាត់ប្រាប់ថានៅក្នុងកាមេរ៉ាហ្នឹងថតបានថាគាត់ពីរនាក់ហ្នឹងកំពុងអង្គុយផឹកស៊ីនៅមុខសាលតកសពហ្នឹងហើយបន្ទាប់មកបង្រិតក៏លក្ខណៈស្វឹងទៅដេកលើពាអីមុនបន្ទាប់មកបងអូនឌីនហ្នឹងក៏ដើរទៅយកកបិតដើរឆៅហ្មងបងប្អូនដើរទៅយកកបិតហ្នឹងមកហើយមកអង្គុយកន្លែងដើរហើយចាក់ពោះខ្លួនឯងស្លាប់ចោលហ្មងបាទតែអ្វីដែលចម្លែកនោះគឺថាអញ្ចេះ
ông đi nâng á con do cái bắt mà chặt luôn ai nâng cứ mình mến chặt mà cái bắt ấy thế mình mến chặt mà cái bắt pi cái bắt thế bông bông cứ con chặt pu con nó chởn cái bắt khăng mình tên hay hướng nâng cứ cái tha phẩm bạn nâng chưa mình tên phẩm bạn tha mình nói thò mà đá là ai thường chăng bàn á tụi bây trong sẽ làm luôn có chặt luôn ai mà cái bắt có slap ấy mình ấy bắt chặt chởn cái bắt hay thòm bạn này thòm nâng phiếp chữ chạm nâng bạn đây ấy bạn chăng ca slap nâng về song sai thầm miên ạ mà nó trâu luôn được ấy chăng á tại bà tam chia sẻ kia bị lọt cà tê bằng ôn chăng á bạn mình aiទៅបញ្យល់ថាអមនុស្សខ្មោចចូលសម្រាប់ខ្លួនដូចជំនាន់មុនបានទេមិនចឹងណាបាទវាអត់អាចនិយាយអបិយជំនឿចឹងបានទេគេបលិះណាបាទហើយចំណែកបងរិទ្ធវិញបន្ទាប់ពីបងអូនឌីននឹងបន្ទាប់ពីបងឌីនស្លាប់ហើយបានមកសន្ទុះគេថាគេបានឃើញបងរិទ្ធនៅក្នុងកាមេរ៉ាហ្នឹងស្ទុះងើបមកហើយរត់ទៅចាក់សោនៅក្នុងសាតកោសពបាទរត់ហ្នឹងគឺគាត់បញ្ជាក់ថារត់ដោយអត់ឃើញសាកសពរបស់បងឌីនដែលដេកស្លាប់មែនទេបាទហើយគេបញ្ជាក់ដែរថានៅពេលគេមើលអាវីដេអូក្នុងសាលតកោសពហ្នឹងគឺវីដេអូបង្ហាញថាបងរិទ្ធកំពុងតែឈរនិយាយតែម្នាក់ឯងបាទហើយបន្ទាប់មកក៏ដាច់ភ្លើងអាលុតឈឹបកាមេរ៉ាតែកាមេរ៉ាវាអត់ដាច់ទេវាមានភ្លើងសកូបាទដល់ទៅពេលភ្លើងឆេះមកវិញគេថាគេបានឃើញបងរិទ្ធហ្នឹងដេកស្លាប់នៅខាងក្នុងសាលតកោសពហ្នឹងនៅជាមួយសាកសពដែលសម្គាល់នៅក្នុងនោះអញ្ចឹងណាបាទចឹងគ្រាន់តែស្ដាប់ចម្លើយបោះបង់សមត្ថកិច្ចប្រាប់គាត់រួចមកបងរិទ្ធគាត់ស្លន់គាត់តក់ស្លុតនៅក្នុងចិត្តខ្លាំងមែនទែនបងប្អូនព្រោះថាសកម្មភាពនៅក្នុងកាមេរ៉ានិងសកម្មភាពនៅខាងក្រៅហ្នឹងគឺវាអត់ដូចគ្នាទេលក្ខណៈថាគាត់ហាក់ដូចជាត្រូវខ្មោចប្រឆោតឲ្យចូលទៅខាងក្នុងសាលដើម្បីឲ្យពួកគាត់នឹងបានលងបន្លាចបងរិទ្ធអញ្ចឹងណាបាទនិយាយទៅសាហាវមែនទែនកន្លែងហ្នឹងបងប្អូនសប្បាយមើលណាបាទចុះបន្ទាប់មកហ្នឹងបងរិទ្ធក៏ត្រូវបានគេដោះលែងហើយបន្ទាប់ពីគេដោះលែងហ្នឹងគាត់ក៏ទៅបានរលោកសង្ឃដើម្បីស្រោចទឹកស្រោចឲ្យគាត់អញ្ចឹងទៅព្រោះគាត់ថាគាត់គេមិនលក់ទេប្រហែលថ្ងៃហ្នឹងបន្ទាប់ពីរឿងហ្នឹងកើតឡើងមកគាត់ចង់ទៅស្រោចទឹកឲ្យជ្រះចង្អៃម្ដងអញ្ចឹងទៅណាបាទហើយពេលហ្នឹងបងរិទ្ធគាត់ថាគាត់ពិបាកខ្លាំងមែនទែនដោយសាររាល់ព្រឹកគាត់ថាសក់គាត់ហ្នឹងឈូសមកទាំងដៃហ្មងបងប្អូនហើយគាត់ធ្វើអីក៏អត់កើតដែរនិយាយរួមទៅគឺចេះតែសម័យទៅឃើញមុខពពួកប្រឡងខ្មោចអស់តែនងចេញមកលងគាត់សឹងគ្រប់ពេលដែលគាត់គេងគ្រប់ពេលដែលគាត់សម្រាប់អីចឹងណាបងប្អូនបាទហើយពេលហ្នឹងគាត់ក៏យករឿងទាំងអស់ហ្នឹងទៅប្រាប់លោកតាបាទលោកតាជាលោកសង្ឃហ្នឹងបាទបន្ទាប់មកលោកតាគាត់បានស្ដាប់រឿងហ្នឹងរួចតាមតាណាតំណងអស់ទៅលោកតាក៏គាត់មានសង្ឃនិកាថាចេះថាមានគេដើរតាមញោមនឹងច្រើនមែនតើគេបញ្ជាក់ថាបងរិទ្ធចឹងណាថាមានគេដើរតាមបងរិទ្ធច្រើនមែនតើមានទាំងតោងនៅលើកមានទាំងអោបដៃមានទាំងអោបជើងនិយាយរួមទៅគឺគេតាមយកជីវិតតែម្ដងបងប្អូនបាទតែសំណាងដែរដែលបងរិទ្ធជាមនុស្សដែលលក្ខណៈថាមានរិស័យខ្ពស់អីចឹងណាបាទហើយណាមួយក៏មិនដែលប្រព្រឹត្តខុសឆ្គងអីមួយគេដែរតែវាធ្លួយម្ដងដល់ទៅធ្លួយម្ដងប្រព្រឹត្តខុសឆ្គងទៅលើគេចឹងទៅក៏គេប្រកាន់អីចឹងទៅបាទលោកតាគាត់ចង់បញ្ជាក់ពីពេលដែលគាត់ទៅផឹកស្រាជាមួយនឹងបងឌីននេះចឹងបងប្អូនបាទព្រោះថាលុយទៅទិញស្រាវនឹងផឹកហ្នឹងគឺបងឌីនហ្នឹងគាត់ទៅលួចយកវត្ថុមានតម្លៃរបស់ខ្មោចយកទៅលក់បាទដូចខ្សែកស្អីចឹងលួចយកទៅលក់ដើម្បីយកលុយទៅទិញស្រាផឹកហ្នឹងឯងបងប្អូនបាទអញ្ចឹងបងរិទ្ធហ្នឹងគាត់ចូលរួមផឹកស៊ីជាមួយអញ្ចឹងវាមិនដោយវាមិនជន់ដានគេបាទអញ្ចឹងគ្រាន់តែស្ដាប់លោកតានិយាយចប់បងរិទ្ធគាត់ថាគាត់ញ័រខ្លួនឲ្យទៅធើតព្រោះឮថាមានគេតាមមកច្រើនហូហែអញ្ចឹងបងប្អូនបាទដល់តែអញ្ចឹងគាត់ក៏សួរលោកតាថាចេះថាមានវិធីណាដែលអាចជួយគាត់បានអត់លោកតាអញ្ចឹងពេលហ្នឹងលោកតាក៏ប្រាប់គាត់វិញថាវិធីមានតែមិនស្រួលទេព្រោះថាត្រូវអត់ធ្មត់ព្យាយាមខ្លាំងមែនតើហើយត្រូវការសម្រាប់ចិត្តភ្លាមអញ្ចឹងណាព្រោះថាបើមិនអញ្ចឹងទេហ្នឹងអាចនឹងត្រូវគេកាច់ស្លាប់ពេកណាក៏មិនដឹងដែរឲ្យតែមានឱកាសល្អគេកាច់យកទៅហើយបាទអញ្ចឹងពេលហ្នឹងបងរិទ្ធគាត់លក្ខណៈគាត់តល់ច្រកអញ្ចឹងបងប្អូនបាទអញ្ចឹងគាត់ក៏និយាយថាអីក៏គាត់ហ៊ានធ្វើដែរឲ្យតែបានរួចខ្លួនអញ្ចឹងទៅពេលហ្នឹងលោកតាក៏ប្រាប់មកវិញថាចេះថាពពួកបលឹងទាំងអស់ហ្នឹងគេប្រាប់ថាតលតែបងរិទ្ធព្រមបួសសងឲ្យគេវិញបួសលក្ខណៈដូចបួសសងជំងឺចិត្តអញ្ចឹងព្រមបួសធ្វើបន់ឲ្យគេវិញទៅគេព្រមលើកលែងទៅឲ្យបាទហើយការបួសហ្នឹងគឺត្រូវបួស7ឆ្នាំ7ខែនិង7ថ្ងៃទើបគេព្រមបើមិនអញ្ចឹងទេគេអត់ទៅណាទេនិយាយរួមទៅគឺគេចាំកាច់យកជីវិតគាត់តែម្ដងបាទ
គ្រាន់តែលឺអញ្ចឹងភ្លាមបងរត់គាត់រៀងរៀនតិចដែរអញ្ចឹងណាបងប្អូនដោយសារតែគាត់មានប្រពន្ធកូននៅផ្ទះគាត់ដែរបាទតែមិនដឹងជាធ្វើយ៉ាងម៉េចបើមិនបួសគង់តែស្លាប់ដោយសារតែខ្មោចដែរអញ្ចឹងបើបួសទៅ7ឆ្នាំក្រោយគាត់សឹកវិញក៏គាត់ទៅរស់នៅមួយប្រពន្ធកូនគាត់បានវិញអញ្ចឹងណាបាទដល់តែគិតអញ្ចឹងទៅគាត់ក៏តាក់តងប្រាប់ប្រពន្ធកូនគាត់តាមតាណាសាច់រឿងនោះទៅតែគាត់ថាសំណាងដែរព្រោះថាប្រពន្ធគាត់នឹងក៏អត់បានខាត់ខាំងអីដែរប្រពន្ធគាត់ក៏មានជីវភាពមិនសូវជាលំបាកអីប្រហែលដែរទេបងប្អូនគ្រាន់តែនៅស្រុកគាត់មករស់បានដែរអញ្ចឹងណាហើយណាមួយទៀតបងរិទ្ធក៏មិនសូវបានទៅផ្ទះប្រហែលដែរមួយខែអីមិនដែលបានទៅលេងផ្ទះម្ដងផងមួយខែពីរខែអីសឹងតែអត់ទៅដែរទៅផ្ទះម្ដងអញ្ចឹងណាបាទអញ្ចឹងប្រពន្ធគាត់ក៏មិនសូវអឡោះឡៃដែរបាទអញ្ចឹងបន្តមកទៀតហ្នឹងបងរិទ្ធក៏គាត់បានបួសឲ្យគេអស់រយៈពេល7ឆ្នាំអីចឹងទៅតែគាត់ថានៅក្នុងកំឡុងពេល7ឆ្នាំហ្នឹងណាគាត់នៅក៏មិនសូវបានសុខប្រមាណដែរបងប្អូនដោយសារតែគាត់អាសាឃើញខ្មោចនៅក្នុងវត្តហ្នឹងមែនតើបាទហើយណាមួយអារូបភាពខ្មោចលងគាត់នៅក្នុងសាលតកសពគឺវាសាហាវជ្រុលពេករហូតដល់ថ្នាក់គាត់មិនអាចភ្លេចបានណាបងប្អូនគាត់ថាទោះបួស10ឆ្នាំទៀតក៏គាត់ភ្លេចមិនបានដែរបាទអញ្ចឹងទៅបន្ទាប់ពីសឹកវិញអញ្ចឹងទៅគាត់ក៏ត្រឡប់ទៅនៅជាមួយប្រពន្ធកូនគាត់នៅស្រុកកណ្ដាលគាត់វិញអញ្ចឹងទៅណាបាទហើយចុងក្រោយគាត់ក៏បានផ្ដែផ្ដាំដែរថាកុំឲ្យយើងមានចិត្តចង់បានរបស់ធម៌អ្នកដទៃប្រយ័ត្នមានរឿងជួបសយដោយគាត់ជាមួយនឹងឌីននេះអញ្ចឹងទៅណាបាទព្រោះឌីនគាត់អ្នកធ្វើផ្ទាល់គាត់ជួបគ្រោះថ្នាក់រហូតដល់ស្លាប់ជាងទៅបាទហើយគាត់វិញត្រូវខ្មោចលងប៊ីសងាប់ប៊ីសរស់អញ្ចឹងណាហើយត្រូវបួសសងគេ7ឆ្នាំទៀតខាតពេល7ឆ្នាំអត់អំពើបងប្អូននេះគាត់បញ្ជាក់អញ្ចឹងណាបាទហើយសាច់រឿងរបស់យើងក៏ត្រូវបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទចឹងមិនដែរបងប្អូនបន្ទាប់ពីស្ដាប់សាច់រឿងមួយនេះហើយបងប្អូនយល់ឃើញយ៉ាងណាដែរបាទចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាសាច់រឿងមួយនេះគឺសាហាវមែនតើបាទគឺវាធ្វើឲ្យប៉ះពាល់ដល់មនុស្សដែលអត់ដឹងអីដូចជាបងរត់ចឹងណាគ្រាន់តែហូបអីមួយគេក៏ដោយក៏ជន់ពេរៀបថាគេអ្នកលួចសោះចាប់ទាំងអស់គ្នាអញ្ចឹងណារបៀបដូចចោលលួចម្នាក់សោះចាប់ទាំងក្រុមអញ្ចឹងណាបាទអញ្ចឹងក៏រឿងនេះដែរក៏មានកំណត់អប់រំមួយដែរគឺចង់ឲ្យបងប្អូនប្រយ័ត្នប្រយែងក្នុងជីវិតការរស់នៅប្រចាំថ្ងៃអញ្ចឹងទៅធ្វើអីមួយត្រូវប្រយ័ត្នប្រយែងអញ្ចឹងណាកុំឲ្យជន់ពេគេកុំឲ្យជួបរឿងដូចបង្រិតអីចឹងទៅណាបាទហើយក៏ក្នុងសាច់រឿងហ្នឹងក៏អត់មានកន្លែងណាដែលពិបាកយល់ដែរគឺស្រួលបញ្យល់ទេបងប្អូនស្ដាប់ទៅគឺយល់ហើយមែនអត់បាទហើយកន្លែងដែលតែឆ្ងល់ហ្នឹងគឺបង្រិតគាត់នៅឆ្ងល់ថាគាត់ជួបគឺវាផ្សេងដល់ពេលកាមេរ៉ាថតមកគឺវាផ្សឹងចម្លែកត្រង់ថាឃើញសាកសពបងឌីននៅខាងក្រៅតែគាត់រត់ទៅលក្ខណៈថារត់អត់បានឃើញសាកសពអញ្ចឹងណារត់ចូលទៅខាងក្នុងកន្លែងហ្នឹងគាត់គិតថាប្រហែលជាគេលោគាត់ប្រហែលជាគេលបងគាត់ឲ្យចូលទៅដើម្បីលងបន្លាយគាត់អញ្ចឹងណាបងប្អូនបាទអញ្ចឹងសាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបន្ទាប់បងប្អូនស្ដាប់រឿងហ្នឹងចប់ហើយបងប្អូនយល់ឃើញបែបណាដែរបងប្អូនអាចចូលទៅ comment នៅក្នុងខាងក្រោមវីដេអូហ្នឹងឲ្យខ្ញុំបានដឹងផងអញ្ចឹងណាបាទហើយចុងក្រោយខ្ញុំបានក៏សូមថ្លែងអំណរគុណខ្លាំងមែនទែនចំពោះពេលវេលាដ៏មានតម្លៃរបស់បងប្អូនដែលបានខំចំណាយពេលស្ដាប់មកលើរឿងនេះតាំងពីដើមរហូតមកដល់ចប់អញ្ចឹងទៅបាទហើយខ្ញុំបាទក៏សូមសំណូមពរដល់ប្រិយមិត្តថ្មីដែលបានចូលមកស្ដាប់រឿងនេះហើយក៏កុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងដែរហើយចំពោះបងប្អូនប្រិយមិត្តចាស់បានដែលធ្លាប់បាន Subscribe រួចហើយក៏កុំភ្លេចឲ្យបេះដូងចូលទៅ comment ពាក្យល្អៗ share like ឲ្យខ្ញុំម្នាក់មួយផងដែរណាបាទហើយក៏សម្រាប់បងប្អូនដែលចូលមកស្ដាប់ហើយបងប្អូនជឿឬក៏បងប្អូនមិនជឿបងប្អូនមិនពេញចិត្តត្រង់ប្រការណាមួយក៏បងប្អូនអាចប្រាប់ខ្ញុំនៅក្នុង comment ក៏ប៉ុន្តែកុំឲ្យមានពាក្យជេរពាក្យប្រមាថមាក់ងាយអីណាបងប្អូនមិនថាជេរខ្ញុំមិនបានទេបងប្អូនអាចជេរខ្ញុំបានតែខ្ញុំសុំចិត្តលើកម្រាមដៃ10សុំចិត្តហ្មងទៅថាកុំជេរនៅក្នុង comment អីព្រោះថាពេលបងប្អូនជេរទៅមានបងប្អូនយើងជាច្រើនគាត់បានឃើញអញ្ចឹងវាបង្ហាញអីវាបង្ហាញពីភាពអសិលធម៌របស់បងជាអ្នកជេរវិញទេណាអញ្ចឹងក៏សុំកុំឲ្យមានពាក្យជេរពីអីចឹងដែរបើសិនជាខ្ញុំឃើញខ្ញុំអាចនឹងលុប comment នឹងចោលឬក៏ខ្ញុំអាច ban បងដើម្បីថាមិនបាច់ឲ្យឃើញ channel ខ្ញុំតទៅទៀតចឹងទៅព្រោះថាបើបងមិនពេញចិត្តទេយើងកុំបាច់ជួបគ្នាកុំបាច់ឃើញគ្នាអីចឹងណាបងប្អូនមែនអត់បាទមិនថាខ្ញុំចិត្តអាក្រក់អីទេបងប្អូនអានេះខ្ញុំបានសុំចិត្តបងប្អូនរួចហើយមែនទេបាទហើយខ្ញុំបាទក៏សូមអធិស្ឋានផងដែរចំពោះកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាអញ្ចឹងទៅណាកន្លងមានពាក្យពេចន៍
និយាយទៅមិនច្បាស់ឬក៏មានសម្លេងរំខានពីខាងក្រៅព្រោះថាខ្ញុំដំណើរនេះផ្ទះខ្ញុំនេះវាជាប់ខ្នល់ដែរអញ្ចឹងក៏អាចមានសម្លេងអីរំខានដែរបងប្អូនអ្នកជិតខាងគាត់ហូបចុកផឹកស៊ីឬក៏មានអ្នកលក់អីវ៉ៃអីវ៉ាន់គាត់ពពាយនេះមីក្រូអីវាលឺចូលអញ្ចឹងណាតែសង្ឃឹមថាតិចតួចបងប្អូនកុំប្រកែកប្រកាន់អីយើងដាក់អារម្មណ៍ដាក់ចិត្តស្ដាប់រឿងហ្នឹងមែនទេបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទអត់មានអីទេមានតែលើកម្រាមដៃ10បណ្ណំគោរពបួងសួងដល់លោកអរិយអ្នកតាក៏ដូចជាទេវតាថែរក្សានៅភូមិស្រុកដែលបងប្អូនរស់នៅស្នាក់បស្រ័យហ្នឹងសូមតាមជួយថែរក្សាបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានអីឲ្យមានឲ្យបានកុំឲ្យខាតបង់អញ្ចឹងទៅណាបាទទៅទីចិត្តទីឆ្ងាយសូមឲ្យមានតែគេស្រឡាញ់ចូលចិត្តសុខសុវត្ថិភាពគ្រប់ទីកន្លែងគ្រប់ពេលវេលាជាងទៅបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណម្ដងទៀតសូមជម្រាបលាហើយសង្ឃឹមថាយើងនឹងអាចបានជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណច្រើនបាយបាយ